prsa celá. Avem tot un bobocit să sna. Irun tatul meu cum mai dei, mai gna, mai trăpla. សួស្តីបងប្អូនរួមជាតិនេះជាកម្មវិធីទឹកមួយរបស់ដំក្រុមប្រឹក្សាគណៈផ្នែករបស់ជាតិនាងខ្ញុំនេះព្រមទាំងសហការីសហការីនេះនិងវិក្កមិននៃកម្មវិធីទឹកមួយសម្រាប់ថ្ងៃនេះសូមលំអរកាយឆ្លងព្រះធារានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគ្រប់នឹងជ្រាបជូនប្រធានអាយដាមសាស្ត្រាចារ្យដំឆាត់រៃជាគណៈស្ថាបនិកនៃជាការដំក្រុមប្រតិភូក្នុងផ្នែកបាជាតិជាទីគ្រប់គ្រងខ្ពស់ខ្ពស់សូមជម្រាបសួរដល់បងប្អូនរួមជាតិខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកខ្មែរទាំងមួយលើកដាក់ក្រោមជុំវិញពិភពលោកដោយសេចក្តីនឹករលឹកស្លាញ់រាប់អានពីចម្ងាយកម្មវិធីដំក្រុមប្រសាខ្មែរជួយខ្មែរបាជាតិបង្កើតឡើងដើម្បីចែករំលែកចំណេះដឹងដោះស្រាយបំភ្លឺនិងបំរឹងស្មារតីដល់កុលបុត្រកុលធីតាខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកជុំវិញពិភពលោកអជាសឡាញ់សាមគ្គីគ្នាដើម្បីជួយការពារទឹកដីសន្តិភូមិយើងឲ្យបានគង់វង្សថិតថេរតរៀងទៅប្រធានបទយើងថ្ងៃនេះបន្តពីសប្តាហ៍មុនគឺទឹកដីខ្មែរកម្ពុជាក្រោមចា៎តើអ្នកណាជាអ្នកចូលរួមក្បត់ជាតិដើម្បីកុំឲ្យខាតពេលវេលាអ្នកខ្ញុំសូមប្រគល់តួនាទីនេះជូនទៅលោកគ្រូសុផាន់ចា៎សូមជញ្ជូនបងសុផាន់ចា៎ពីសិងអរគុណហើយសូមគោរពអោនកាយគោរពអស់លោកលោកស្រីទាំងអស់គ្នាបងប្អូនប្រិមិត្តក៏ជាពិសេសគឺសូមអោនកាយគោរពលោកប្រធានពីចម្ងាយដែរហើយក៏សូមពិតជាអរគុណណាស់នៅក្នុងថ្ងៃនេះគឺនេះគឺជាលើកទី3ហើយខ្ញុំពិតជាអរគុណអស់លោកលោកស្រីដែលបានមកចូលរួមនៅក្នុងកម្មវិធីទុកមួយរបស់យើងនេះដើម្បីពិភាក្សាគ្នាអំពីបញ្ហាទឹកដីកម្ពុជាក្រំដដែលដោយយើងមិនបានបញ្ចប់ពីសប្តាហ៍មុនខ្ញុំសង្ឃឹមថាសប្តាហ៍នេះយើងនឹងបញ្ចប់នៅអាត់កំបាំងរបស់ទឹកដីដែលយើងបានបាត់បង់ហើយជាពិសេសសំណួរសួរថាតើហេតុអ្វីកាលនោះសម្តេចនរោត្តមសីហនុលោកបានខិតខំទាមទារយកទឹកដីព្រះវិហារដែលមានទំហំក្រឡាដីតែ5គីឡូក្រឡាប៉ុណ្ណោះតើហេតុអីក៏ទឹកដីកម្ពុជាមានទំហំដល់តែ21ខេត្ត2កោះដែលយើងមានកោះត្រឡាចនិងកោះត្រល់ជាដើមហេតុអីក៏គាត់ហាក់បីដូចជាភ្លេចឬមួយក៏គាត់មិនហ៊ានអញ្ចឹងខ្ញុំសូមបកគលទូរនីតិនេះជូនទៅអស់លោកលោកស្រីនៅក្នុងកម្មវិធីនិយាយរួមគឺជាវាគ្មិនដ៏សំខាន់របស់ឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិ
សូមអរលោកលោកស្រីទាំងអស់គ្នារងចាំស្ដាប់នៃការបកស្រាយរបស់គាត់ដើម្បីឲ្យបានលំអិតអំពីអត្តកម្បាំងទាំងអស់នេះដូច្នេះជាបឋមខ្ញុំបាទសូមគោរពលោកព្រឹទ្ធាចារ្យមកហឺនអរបាទមុនដើម្បីជួបសំណេះសម្ដាលជាមួយនឹងបងប្អូនប្រិមិត្តយើងទាំងអស់គ្នាបាទអរគុណបាទអរគុណចាស់មួយផងបាទអរគុណកំពុងសូមគោរពទៅអាយឧត្តមអគ្គបញ្ជាការនៃឧត្តមគុំប្រសាខ្មែរជួយខ្មែររំដោះជាតិសូមគោរពសមាជិកសមាជិកាទាំងអស់នៅក្នុងពេលនេះហើយបាទសូមគោរពបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកសំខាន់ណាស់ថ្ងៃនេះយើងទៅជែកវែកញែកគ្នារកហេតុផលឲ្យបានច្បាស់លាស់ពីរឿងបាត់បង់ទឹកដីកម្ពុជាក្រោមយើងបាននិយាយពីសព្ទាដែលកន្លងទៅហើយប៉ុន្តែมันបានចប់ចុងចប់ដើមយើងដឹងមកពាក់កដាលដល់ថ្ងៃនេះយើងហើយក្រោយពីយើងស្រាវជ្រាវហើយកសាសពបែបយ៉ាងនៅក្រៅទេហើយជីវិតដែលកើតមកឆ្លងកាត់ខ្លះខ្លះហោហែមកហ្នឹងយើងមើលឃើញថាការបាត់បង់ទឹកដីកម្ពុជាក្រោមគឺថាវាមានការខុបខិតគ្នាពីមន្ត្រីនៅជុំវិញស្ដេចផែនដីក្នុងហ្នឹងគឺថាការដែលខុបខិតគ្នាហ្នឹងបណ្ដាលវាតកតងនឹងអំណាចហ្នឹងហ្មងអ្នកដើម្បីបានអំណាចពួកពេលនោះប្រទេសកម្ពុជាយើងវាស្ថិតនៅក្រោមអាណានិគមបារាំងណាអញ្ចឹងមានការស៊ីសູ້គ្នាដើម្បីបានអំណាចប្រមូលផ្ដុំហ្នឹងធ្វើអាយ៉ងដោយសពថ្ងៃអញ្ចឹងវាជាអាយ៉ងយួនអាយ៉ងបារាំងអញ្ចឹងទៅតែតែប្រគល់ឲ្យគេទៅឲ្យគេឲ្យអំណាចយើងជាស្ដេចផែនដីជាមន្ត្រីនៅជុំវិញវាំងជុំវិញសង្ហាក្សត្រអញ្ចឹងទៅអាហ្នឹងអញ្ចឹងមិញនេះបានលើកឡើងពីរឿងហេតុអីបានជាសម្ដេចនរោត្តមសីហនុមានធ្វើការប្តឹងទាមទារទឹកដីកម្មប្រាសាទព្រះវិហារបាទឆ្នាំ1962អញ្ចឹងយើងត្រឡប់ទៅក្រោយវិញបន្តិចព្រះអង្គបានឡើងសោយរាជ្យឆ្នាំ1941ហើយខ្ញុំទុកឱកាសខ្លះដែលខ្ញុំមិនអាចចាំច្បាស់កែលោនិយាយទៅវាខុសឆ្នាំ1945ហ្នឹងបារាំងយួននិងខ្មែរហ្នឹងពួកស្ដេចហ្នឹងគេបានខុបខិតគ្នាធ្វើលក្ខណិកៈឯមួយក្នុងការរៀបចំអីណាទឹកដីកម្ពុជាក្រោមហ្នឹងណាដោយបារាំងគេមានគម្រោងហាក់គេនឹងចេញពីកម្ពុជាពីឲ្យយើងឯករាជ្យឆ្នាំ49ណាប្រទេសទាំង3ហ្នឹងអញ្ចឹងនៅពេលដែលគាត់បានអំណាចហ្នឹងពី1941រហូតមកដល់1949បាត់បង់ដីកម្ពុជាក្រោមឲ្យទៅគេវាចុះអាដីណែមកគេហៅ credit ណានេះភាពអាដីណែស្អីយក credit យឺថាម៉េចការគ្រប់គ្រងពីប្រជាពលរដ្ឋឬមន្ត្រីសពបែបយ៉ាងវាហាក់ដូចជាមានការបែកបាក់ខ្លះខ្លះអញ្ចឹងមកដើម្បីឲ្យគាត់រកប្រជាប្រិយភាពបានមកវិញហ្នឹងគាត់ក៏មានកំណត់មួយធ្វើការប្តឹងប្រដល់ទាមទារដីអត់ទាមទារប្រសាទព្រះវិហារពីថៃពីសៀមមកវិញក្នុងរឿងដែលមានបញ្ហាខ្ញុំមានការសង្ស័យខ្ញុំមានការគិតយល់ថាប្រជាប្រិយរបស់សម្ដេចនរោត្តមសីហនុមានទំនាស់ក្នុងផ្ទៃក្នុងព្រះបរមរាជវាំងក្តីតាក់ទងនឹងរឿងប្រពន្ធហ្នឹងព្រោះគាត់បានប្រពន្ធនៅឆ្នាំ1952មានបញ្ហារកម្មរកោក្នុងព្រះបរមរាជវាំងហ្នឹងដោយសារតែគាត់ទៅយកប្រពន្ធហ្នឹងអត់មានវាខុសពីច្បាប់នៃព្រះមហាក្សត្រប្រពន្ធមិនអាចគាត់រៀបចំអាពាហ៍ពិពាហ៍បានទេថាដោយស្រីកំណាន់នឹងចុះមិនអាចចេញចូលវាំងបានទេអញ្ចឹងអាការរស់នៅរបស់គាត់នោះ
មានបញ្ហាជាមួយនឹងក្រុមខ្សាត់ដូចគ្នាឬក៏មន្ត្រីតូចធំមួយចំនួននៅគេប្រឆាំងនឹងទង្វើដែលគាត់ធ្វើមិនត្រឹមត្រូវដើម្បីស្ដារសេដ្ឋកិច្ចស្ដារអដែលកិត្តិយសវិញគាត់នឹងមានកម្រិតមួយទៅទៀមទាដីនៅទៀមទាប្រាសាទព្រះវិហារពីថៃនៅឆ្នាំ1962ហើយយើងថាបើសិនជាគាត់មិនបានសុំកលុំគ្នាកាត់ដីកម្ពុជាក្រោមជាមួយបារាំងទៅឲ្យយួននៅឆ្នាំ1949ទេហេតុអីក៏គាត់មិនប្តឹងផ្ដល់ទៀមទាយកដីកម្ពុជាក្រោមផងដោយសែនថែមក្នុងពេលជាមួយចឹងចោះមិនចឹងណាដីកម្ពុជាក្រោមព្រមទាំងកោះក្នុងពីផងកោះតឡាយនិងកោះអដែងណែណែសប្ដថ្ងៃនេះកោះអីទេកោះធំមួយយ៉ាងធំហ្នឹងណាខ្ញុំគិតឈ្មោះជាដល់គិតឈ្មោះកោះហ្នឹងចាំបានថាការដែលគិតឃើញរបស់ខ្ញុំទាំងអស់ហ្នឹងមូលហេតុគឺថាការបាត់បង់ដីកម្ពុជាក្រោមគឺបណ្ដាលមកពីមហាក្សត្រគឺសម្ដេចនរោត្តមសីហនុដែលត្រូវតែទទួលខុសត្រូវហើយការខុបខិតក្នុងមន្ត្រីជុំវិញខ្លួនគាត់ទៀតខ្ញុំមិនបញ្ចេញឈ្មោះទេបងប្អូនផ្សេងផ្សេងហ្នឹងក៏ស្រាវជ្រាវរកឃើញមួយចំនួនហើយមកហ្នឹងសុទ្ធតែឯកសារដែលតម្កល់ទុករាប់សិបឆ្នាំមកហើយដែលយើងចំណាយលុយកាក់ឲ្យឧត្តមដាំឆរៃក៏បានចំណាយលុយកាក់ហើយយើងហ្នឹងយកទៅចំណាយស្រាវជ្រាវរកអាហ្នឹងឃើញមកអស់ហើយអញ្ចឹងទុកចំណាយហ្នឹងឲ្យបងប្អូនបងប្អូនអរគ្នាណាឆ្លើយបំភ្លឺជូនសាធារណជនឲ្យបានយល់ជាច្បាស់ដល់អរគ្នាខ្ញុំមើលឃើញទាំងអស់ហ្នឹងគឺថាអ្វីអ្វីនៅលើសីអនុទាំងអស់នៅមកទៅទទួលកំហុសទៅលើអតីតដីកម្ពុជាក្រោមមិនដែលយកពេលវេលាកំណត់យកមកគិតពីដីកម្ពុជាក្រោមទេមានគិតតែពីសុបាយរបស់គាត់ដល់រហូតដល់ដើរតួកុនណាមករឿងមកកណោះទៀតវិញឆ្ងាយណាស់ទុកចំណាយក្រោយបងប្អូនណែនាំគ្នាលើកឡើងមកជួយម្នាក់អញ្ចឹងណាអូខេអរគុណចាស់បាទបាទអរគុណលោកប្រិយតាចាអញ្ចឹងខ្ញុំគិតថាសូមអញ្ជើញលោកស្រីលីនដាជាកិត្តិយសសូមអញ្ជើញចូលរួមហើយព្រមជាមួយនេះក៏សូមអញ្ជើញអស់លោកស្រីដែលនៅក្នុងកម្មវិធីនេះសូមអញ្ជើញចូលរួមផ្ដល់ជាយោបល់ឬក៏មានមតិត្រង់ណាដែលល្អល្អសូមអញ្ជើញចូលរួមផងបាទជាបន្តសូមអញ្ជើញលោកស្រីលីនដាវិញម្ដងសូមអញ្ជើញអរគុណអូនសុភ័ណ្ឌអរគុណជាដំបូងខ្ញុំសូមអរគុណដល់ព្រះជាម្ចាស់ដែលទ្រង់ប្រទានឲ្យខ្ញុំមានវត្តមាននៅពេលនេះហើយក៏សូមអរគុណទៅដល់ឯកឧត្តមដំចតរីដែលជាអគ្គមេបញ្ជាការនៃឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររួមដោះជាតិព្រមទាំងអរគុណដល់សមាជិកសមាជិកាដែលមានវត្តមាននៅពេលនេះនិងអរគុណដល់ខ្មែរទូទាំងពិភពលោកជាពិសេសខ្មែរនៅស្រុកខ្មែរទាំងអស់ទាំងយុវជនយុវនារីដែលចំណាក់ស្រុកទាំងអស់គ្នាខ្ញុំមានយោបល់ពីរឿងបញ្ហាថាហេតុអ្វីបញ្ហាទំនាស់នៅព្រះវិហារដែលមានតែដី5គីឡូម៉ែត្រក្រឡាហើយគេយកមកដោះស្រាយចេញបានរួចពីថៃតែចុះហេតុអ្វីក៏កម្ពុជាក្រោមហើយនឹងកោះទាំងពីរដែលកម្ពុជាក្រោមមាន21ខេត្តនោះគេមិនដោះស្រាយផងតាមគំនិតខ្ញុំគឺខ្ញុំយល់ថាដូច្នេះរឿងកម្ពុជាក្រោមគឺជារឿងវែងឆ្ងាយដែលជាបញ្ហាឬផែនការលៀបទឹកដីរបស់យួនហើយយួនវាបានប្រើផែនការនឹងតាំងពីយូរយារដោយបង្កប់ខ្មែរយើងទាំងចេញមុខទាំងបង្កប់ហើយនឹងបរទេសរួមទាំងបារាំងដូច្នេះ
នៅក្នុងថ្ងៃនេះដោយព្រោះពេលវេលាវាតិចខ្ញុំគ្រាន់តែលើកឈ្មោះអ្នកដែលខ្ញុំដាក់ជាសំខាន់នៅក្នុងបញ្ជីខ្មៅរបស់ខ្ញុំមិនមែនគ្រប់គ្នាទេគ្រាន់តែជាឈ្មោះអ្នកដែលសំខាន់គឺខ្ញុំទុកខ្ញុំគ្រាន់តែរាប់ឈ្មោះខ្ញុំទុកឲ្យបងប្អូនទាំងអស់គ្នាទៀតដើម្បីបកស្រាយពីម្នាក់ម្នាក់នឹងធ្វើអ្វីខ្លះអ្នកទី1គឺខ្ញុំខឹងជាងគេគឺស្ដាច់ឈ្មោះស៊ីសវ័តមនីពងដែលរឿងអីខ្លួនឯងមិននឹងមានឋានៈអ្វីផងទៅសញ្ញេឲ្យកោះត្រល់នោះហើយនឹងអាយមានកម្ពុជាក្រោមនោះទៅយួនដោយស្ដាប់បញ្ជាបង្គាប់របស់បារាំងនឹងស្ដាច់អាក្រក់មួយដែលខ្ញុំត្រូវចាំអត់ភ្លេចហើយដាក់ក្នុងជីខ្មៅហើយស្ដាច់បន្ទាប់មកទៀតនឹងគឺស៊ីអនុស៊ីអនុនឹងមានផែនការអាក្រក់ដែលមិនព្រមប្តឹងឬក៏សើរើកោះត្រល់នឹងគឺបញ្ហាម៉ូនិកនឹងត្មងម៉ូនិកនឹងគឺជាចរនារីដែលបញ្ជាស៊ីអនុមិនឲ្យធ្វើការនោះនឹងខ្ញុំយល់ច្បាស់ព្រោះខ្ញុំជាស្រីដូចគ្នាកាលណាប្តីកាលណាប្រពន្ធនឹងថាអើយកុំឲ្យទៀមទាកុំឲ្យធ្វើអីព្រោះអានឹងវាតាក់ចតងទៅដល់នោះកងម៉ាម៉ែឪខ្ញុំដែរគាត់បញ្ជូនខ្ញុំមកកម្ពុជានេះគឺដើម្បីឲ្យធ្វើការនឹងអញ្ចឹងហើយស្ដាច់នឹងត្រូវតែស្ដាប់បានជាការនឹងវាមិនព្រមគាត់រំលើងសោះនឹងគេហៅអីគឺស្ដាច់ជាអនុចាញ់ស្រីម៉ូនិកនឹងហើយហើយម៉ូនិកនឹងមិនមែនគ្រាន់តែប៉ុណ្្នឹងទេរៀបចំផែនការមួយដែលតបម្លាយទៅដល់ស្ដាច់មុខឥឡូវនឹងទៀតដូច្នេះរឿងនឹងវាតមកគេហៅពីដំណរ70ឆ្នាំរួចមកហើយមកដល់ឥឡូវហើយមួយទៀតមនុស្សទី2តែក្រៅពីចំកោមស្ដាច់នឹងគឺញឹកជូឡុងមនុស្សនេះដែលយើងទាំងអស់គ្នាគួរចាប់អារម្មណ៍ញាតជូឡុងនឹងជាខ្សែស្រឡាយដែលនាងស្អីយាយអ៊ូយាយអ៊ូនោះដែលគាត់មានទំនាក់ទំនងជាមួយគេហៅអូជូឡុងមិនចង់ហៅឈ្មោះទេប៉ុន្តែហៅគាត់យាយអ៊ូទៅនឹងឯងតាកតងដល់សំរៀងស៊ីសំសរីសត្វតែជាពួកអាក្បត់ជាតិទាំងអស់វាធ្វើការបង្កប់ឲ្យយួនត្រូវចាំឈ្មោះអ្នកទាំងអស់ហ្នឹងបងប្អូនហ្នឹងឯងជាអ្នកដែលសំខាន់ត្រូវយកទៅប្រាប់ដល់ក្មេងៗជំនាន់ក្រោយឲ្យចាំនេះហើយកុំឲ្យសង្គ្រោះជាតិសង្គ្រោះចៅហ្នឹងចាញ់បោកស្អីកូនចៅញឹកជូឡុងហ្នឹងមកទៀតព្រោះនេះបើយើងមិនបង្ហាញទេនៅចាំឆ្ងល់អើយសំរៀងស៊ីស្រឡាញ់ជាតិស្រឡាញ់អីប៉ុន្តែនៅសិតតែពូចៅទាំងអស់ឥឡូវមួយទៀតគឺអីសើមសាននឹងជាដៃស្ដាំដៃឆ្វេងឯងញឹកញឹកជូឡុងនឹងសើមសាននឹងគឺជាដៃស្ដាំដៃឆ្វេងរបស់ស៊ីអនុដូច្នេះបើយើងមិនមើលឃើញសើមសាននេះវាមានសើមស៊ីបេនៅក្នុងជាមួយស្ដាច់មកកំពុងតែការពារស្ដាច់មកមិនឲ្យប្រជាជនណាមើលងាយស្ដាច់មកដោយសារអីសើមស៊ីបេគេជាជាវាវាំងសប្ថ្ងៃដូច្នេះបងប្អូនត្រូវមើលឃើញនៅមានចៅនៅក្នុងហ្នឹងហើយទី4គឺខ្ញុំចង់លើកគឺឈ្មោះមនុស្សដែលអាក្រក់បំផ្លាញពូជសាសន៍
ជីវិតរបស់ខ្ញុំគឺញ៉ែមសម្បូរនិងមេប៉ូលីសឈ្មោះសេងតឹបនេះខ្ញុំអរគុណដល់លោកសូរពេជ្រដែលបានជួយបង្ហាញឃាតករដែលសម្លាប់អ្នកស្មោះត្រង់របស់ខ្មែរឥឡូវខ្ញុំចង់និយាយពីអំពើអាក្រក់ស្ដេចសៀនុនិងម៉ូនីកនេះបន្តិចចុះបើសិនជាយើងនៅតែមិនព្រមស្រែកប្រកាសឲ្យបងប្អូនខ្មែរស្គាល់មន្ត្រីក្បត់ជាតិទាំងអស់តាំងពីញឹកជូឡុងតាំងពីយាយអ៊ូតាំងពីស្អីសំរៀងស៊ីស្អីហ្នឹងឯងហើយនឹងសើនសាននឹងសើនសាបាអីហ្នឹងទេគឺកូនខ្មែរអត់ដឹងថាមានមនុស្សអាក្រក់ទេដូច្នេះត្រូវចាំអ្នកទាំងអស់នេះព្រោះអ្នកទាំងអស់នេះគឺនៅចំនួនយើងហើយហើយរឿងមួយទៀតគឺយើងត្រូវចាំថាការដែលបារាំងគេមកយកទឹកដីខ្មែរយើងហើយចែកទៅឲ្យយួនហ្នឹងគឺស្អីដែរមកពីបារាំងហ្នឹងវាចង់ពង្រីកទឹកដីវាដោយមកយកប្រទេសខ្មែរហ្នឹងដើម្បីធ្វើជាឈ្នន់ទៅវាយវៀតមិញហើយវាត្រូវយកជំនួយវៀតយួនខាងត្បូងហ្នឹងដើម្បីជួយវាវាយវៀតមិញប៉ុន្តែវាធ្វើមិនកើតហ្នឹងឯងបានជាវាគេហៅវាចង់ផេបែកគេហៅសងនៅការដែលយួនខាងត្បូងជួយបារាំងហ្នឹងវាកាត់ទឹកដីយើងឲ្យទៅយួននេះដើម្បីសងគុណយួនខាងត្បូងដូច្នេះឲ្យចាំច្បាស់ឬគល់ហ្នឹងហើយបើខ្ញុំខុសសូមលោកសូរពេជ្រជួយកែឥឡូវខ្ញុំចង់បញ្ជាក់ទៀតថាស្ដេចសៀនុនឹងជន់បង្កប់របស់យាមិញយាកុងទាំងអស់ហ្នឹងគឺវាប្រើក្បួន6តាំងពីឆ្នាំ1941មកដល់45មកដល់រហូត1993យើងឃើញវាធ្វើអីទី1វាកែរដ្ឋធម្មនុញ្ញរួចហើយវារំលាយសភារួចពីរំលាយសភាវាសម្លាប់អ្នកណាដែលស្មោះត្រង់និងជាតិស្រឡាញ់ជាតិហើយវាទុកអ្នកដែលបង្កប់ខ្លួននឹងឲ្យនៅជាអាយ៉ងវានឹងរហូតមករហូតមកដល់ឥឡូវនឹងគឺអីក្រុមពួក CPP នឹងឯងជាអាយ៉ងទាំងអស់របស់យួននឹងហើយវានឹងឯងជាអ្នកដែលត្រូវប្រឆាំងជាមួយពួកយើងរាល់ថ្ងៃនេះហើយដូច្នេះយើងទាំងអស់គ្នានឹងត្រូវភ្ញាក់រលឹកហើយហ៊ានទៀមទាហ៊ាននិយាយហើយដឹងរឿងថាយួនវាជាមេខ្លោងហើយវាបង្កប់ខ្មែរអាក្រក់រហូតទាំងស្ដាច់ទាំងអីនឹងគឺប្រើគេហៅជួយវាដោយយកម៉ូនិកនឹងមកធ្វើជានុយមកធ្វើជាធ្នាក់ហើយឥឡូវនឹងកុំភ្លេចអ្នកដែលយើងត្រូវតតាំងគឺអីស្ដាច់មកឥឡូវនេះហើយនឹងមានកូនរបស់ស្អីសឿនសឿនស៊ីបេនេះតូនសឿនស៊ីបេចាសឿនស៊ីបេណាហ្នឹងគឺយើងត្រូវចាំកុំឲ្យភ្លេចអ្នកហ្នឹងឲ្យសោះអ្នកហ្នឹងឯងជាអ្នកបំផានជាតិឥឡូវខ្ញុំចង់ជំរាបថាងចេះយើងមានដំណឹងនេះគឺរឿងពីមុនតែឥឡូវយើងមានដំណោះស្រាយគឺឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរ
ជាពិសេសគឺក្រុម300ជាឆ្អឹងខ្នងមានមេជីវិតទាំង8មានលុយមានមាសមានសមត្ថភាពមានលទ្ធភាពលោកឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិដែលយើងមានប្រធានរបស់យើងលោកបណ្ឌិតរេជដាំផ្នែកទាំងអស់ត្រូវឈប់ផ្ដល់ឱកាសឲ្យអាចោក្បត់ជាតិនឹងបន្តទៅទៀតរួមគ្នាឡើងរំដោះប្រទេសជាតិយើងបញ្ចប់ផែនការលេបលេបទឹកដីរបស់យួនហើយនឹងអាយ៉ងរបស់វាយើងឈប់ចាញ់បោកវាយើងឈប់ចាញ់បោកស្ដាច់នឹងអាយ៉ងរបស់វាហើយយើងនឹងពួតដៃគ្នាដើម្បីដើរតាមលោកបណ្ឌិតដំចត្រីហើយនឹងដំក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិថ្នាលបណ្ដុះគ្រាប់ពូជអូខេអូខេអូខេមានមានជ័យនេះអញ្ចឹងថាយើងនឹងមានជ័យជំនះយើងចង់ជ័យគ្នាអញ្ចឹងឲ្យវិញតែឲ្យបងផ្នែកក្រោយយល់នឹងគឺថានៅឆ្នាំ1945បារាំងគេបានបង្កើតឬក៏រៀបចំលក្ខណិកៈមួយគេហៅថារដ្ឋាភិបាលភូមិសាស្ត្រយើងដីកម្ពុជាក្រោមឲ្យពីឆ្នាំ1949គេបង្កើតអាព្រៀងអាលក្ខណិកៈហ្នឹងប៉ុន្តែអាលក្ខណិកៈហ្នឹងរៀបចំរួចហើយសតក្រមមន្ត្រីជុំវិញសៀអនុមានសៀអនុផងដែរហ្នឹងសម្រាប់គ្នាជាមួយបារាំងដែលត្រូវតែកាត់ដីហ្នឹងទៅឲ្យយួនប៉ុន្តែសៀអនុហ្នឹងឆ្លាតក្នុងផ្លូវខូចនេះហ៊ុនសែនអញ្ចឹងអត់ព្រមទៅសញ្ញេខ្លួនឯងទេបញ្ជូនឲ្យស៊ីសវ័តមនីពងទៅសញ្ញេនៅក្នុងនាមជាមានន័យថាត្រកូលស្ដាច់ប៉ុន្តែអត់មានមុខនាទីអីទេក្នុងពេលនោះស៊ីសវ័តមនីពងនឹងអត់មានមុខងារអីក្នុងជួររាជរដ្ឋាភិបាលទេអញ្ចឹងបើយើងគិតថាការដែលយកពេលវេលាឆ្នាំ1962ទាមទារប្រាសាទព្រះវិហារពីថៃដែលសៀហនុមិនទាមទារដីកម្ពុជាក្រោមព្រោះសៀហនុអត់មានសញ្ញាចុះហត្ថលេខាទេគឺមនីពងដែរវាជាលេសមួយល្អណាស់ដែលត្រូវតែប្តឹងមកបានហ្មងគាត់មិនបានសញ្ញាទេជាការពិតគាត់មិនបានសញ្ញាប្រគល់ដីនឹងទៅឲ្យយួនទេគឺមនីពងទេហើយអត់មានមុខនាទីក្នុងជួររដ្ឋបាលទៀតបើគាត់យកតែកលឹះនឹងយកមកនិយាយត្រូវតែបានដីកម្ពុជាក្រោមវិញតែគាត់មិនធ្វើដោយសារប្រពន្ធដោយបូនស្រីមានប្រសាមិញអញ្ចឹងមានមនុស្សយើងនឹងគឺវាងាប់នឹងហ្នឹងណាជាពិសេសខ្មែរយើងគ្រប់បើយើងនិយាយពីប្រមាណតំណមុនសៀនុអីហោហែមានណាយើងលឺតែបាទស្អីណាមុនហោហែមកនេះគឺថាវាងាប់តែមកបាទដៃនឹងឯងរឿងហ្នឹងអញ្ចឹងអាហ្នឹងសូមឲ្យបងប្អូនខ្មែរទាំងអស់គ្នានេះយល់ពីរឿងហ្នឹងហើយមន្ត្រីដែលស្នេហាជាតិដោយលោកអ៊ីវកើសនៅជាគណៈបកប្រឆាំងនៅក្នុងសភាក៏ត្រូវបានខាងក្រមរបស់សម្ដេចនរោត្តមសីហនុធ្វើល្បិចកិច្ចកលបោកប្របីសម្លាប់នឹងក៏មានដែរឬក៏ដល់ប្រធានាទៅវាដូចតែបើបាទដែរអាចដែរទៀតរហូតដល់បច្ចុប្បន្ននេះមតិយោបាយក្នុងការសម្លាប់អ្នកស្នេហាជាតិដោយបងស្រីមានប្រសាសន៍អញ្ចឹងគឺគេរកកលល្បិចនឹងយើងពិបាកមើលណាយើងពិបាកមើលណាយ៉ាងណាមិញអាមិញខ្ញុំសូមបន្ថែមបន្តិចសុំទោសមិញលើកពីរឿងលោកសិលសានបើយើងនិយាយអញ្ចឹងទៅណាអ្នកដែលគេមិនបានមើលដល់ជំរឿនជាពិសេសអ្នកតស៊ូក្នុងរជរបស់ខរជរបស់ខរណសេជារំដោះប្រជាពលរដ្ឋខ្មែរដែលតស៊ូអស់10 11ឆ្នាំនៅតាមព្រំដែនរហូតដល់កាត់អាកិច្ចព្រមព្រៀងក្រុងប៉ារីសនៅអ្នករស់នៅសល់ច្រើនណាសពថ្ងៃគេនៅតែមើលឃើញណាលោកសិលសានជាមនុស្សល្អអញ្ចឹងមកស្នេហាជាតិអញ្ចឹងមកពួកកម្ពុជាក្រោមក៏នៅមើលឃើញអញ្ចឹងប៉ុន្តែយើងសួរវិញ
នៅតាមព្រំដែនពេលលោកសឿនសានចុះពីស្រុកបារាំងទៅព្រំដែនទៅស្រុកថៃទៅជួបអ្នកតស៊ូព្រំដែនគឺថាគាត់ប្រឆាំងជាមួយសៀនលោកដាច់ខាតចឹងបងទាំងនាងដែលក៏ចឹងដែរនាងដែលហាមឲ្យទាហានទាំងឡាយឆ្នាំ1982នៅពេលដែលសៀនលោកចុះទៅជួបអីណែអ្នកតស៊ូព្រំដែននាងដែលប្រកាសឲ្យទាហានទាំងអស់អ្នកណាមួយលុតជង្គង់ថ្វាយអង្គមសៀនលោកអត់បានទេណានៅពេលដែលសៀនលោកដើរចូលទៅនាងដែលឡើងឯងលុតជង្គង់ចាប់មុនគេហើយណាអានឹងឥឡូវយើងនិយាយពីលោកសឿនសានមិញនេះលោកសឿនសានខ្ញុំក៏រស់នៅក្រោមលោកសឿនសានយោងតាមសម្ដីដែលគាត់អះអាងឡើងគឺថាគាត់ប្រឆាំងជាមួយសៀននោះដាច់ខាតចឹងល្មមបានគឺគាត់ប្រកាសរជរបខចង់ប្រកាសថាជាសាធារណរដ្ឋផងអូខេនៅពេលដែលបោះឆ្នោតអន្តរួយហើយលោកសឿនសានក៏នៅនឹងសឿនសេបេក៏នៅនឹងលោកសំរាំងស៊ីក៏នៅក្នុងនឹងនៅជាមមបឺរបស់អេអេនស៊ីហេតុអីក៏មិនតតាំងអាកិច្ចព្រមព្រៀងគេនិយាយមកយ៉ាងម៉េចលទ្ធផលគេឲ្យមកហាក់អាណាឈ្នះអាហ្នឹងគ្រប់គ្រងឬអីដែលឯងមកឲ្យបំផុសបំផុលទៀមទាអភិគមបកើតរដ្ឋលើរដ្ឋអីម៉េចហើយលោកសឿនសានជាមនុស្សដែលយើងទាំងអស់គ្នាឲ្យតម្លៃគាត់នឹងខ្ពស់ណាស់ជឿគាត់មកដល់ពេលហ្នឹងគាត់ស្ទុបពីតបដោយទៅណាបានចាអៀងមលីបរិបចៃនេះយើងនិយាយឃើញបាទអូខេប៉ណ្ណឹងចុះអញ្ជើញបាទលោកព្រឹទ្ធាចារ្យខ្ញុំគិតថាខ្ញុំមានចម្ងល់មួយចង់សួរតើបញ្ហានៃការបាត់បង់ទឹកដីកម្ពុជាក្រោមហ្នឹងអំពីបញ្ហាតេតិនទៅនឹងសម្ដេចនរោត្តមសីហនុតើគ្រាន់ត្រឹមតែជាបញ្ហាជាមួយនឹងភរិយារបស់គាត់ឬក៏គាត់មានអ្វីដែលជាអាចកំបាំងតេតងជាមួយនឹងខាងរដ្ឋាភិបាលយួនដែលជាអាចកំបាំងដែលយើងមិនបានដឹងតើលោកព្រឹទ្ធាចារ្យអាចជម្រាបបានទេអរគុណបាទអរគុណមួយការយល់ឃើញរបស់ខ្ញុំណាដល់ខ្ញុំគិតតាមលេខវិញថ្ងៃដែលសៀនុប្រសូតកើតឡើងប៊ឺស្ដេណាពេលគាត់មានអាយុគាត់បានឡើងសោយរាជ្យក្នុងឆ្នាំ1241ពេលនោះយើងរស់នៅក្រោមអាណានិគមបារាំងយើងនិយាយពីគាត់ឡើងសោយរាជ្យទៀតគាត់មានអាយុ6ដល់10ឬ8ដល់10ប៉ុណ្ណឹងទេណាហើយតាមការពិតស្ដេចដែលត្រូវគ្រងរាជ្យជំនួសស្ដេចមុនីវង្សដែលបានសុគតទៅនោះវាត្រូវមនីរេតសម្បត្តិស៊ីត្រូវស៊ីសវត្តមនីរេតដែលត្រូវជាកូនរបស់មនីវង្សប៉ុន្តែវាមានវ័យគាត់មានវ័យចំណាស់ហើយពួកយួនយើងនៅក្រមអាណានិគមបារាំងហ្នឹងបានយើងមានយួនមានលាវមានខ្មែរយើងយួននេះគឺវាបងធំដោយសារវាមានចំណៃផ្អែមដាក់ជូនអីបារាំងណារាល់ថ្ងៃវាសែនឲ្យរាល់យប់រាល់ថ្ងៃយ៉ាងទៅអញ្ចឹងអាបារាំងហ្នឹងក៏វាងាប់នឹងហ្នឹងដែរអញ្ចឹងអានោះទៀមទាថាកុំឲ្យមនីរេតហ្នឹងសោយរាជណែឲ្យស៊ីអនុហ្នឹងទៅខ្សែនរោដំហ្នឹងដោឡាក់ស្អែមហ្នឹងមនុស្សអាយុ8 10ឥឡូវអមយឲ្យអាយុ8 10ចុះកូនប្អូនឯងដល់កូនខ្ញុំមកដល់បច្ចុប្បន្ននេះឬពីមុនហ្នឹងបន្តិចក្រោយចុះអាយុ8 10ហ្នឹងដឹងស្អីបើថានឹងជក់ម៉ាហ្នឹងអូខេអាហ្នឹងគឺចេះចឹងមកបាយណាបង្រៀននេះមនុស្សអាយុ8 10ឥឡូវណាមិនចឹងហ៎បាទត្រឹមត្រូវទៅអាយុ18ឆ្នាំបើនិយាយរឿងចំណេះវិជ្ជាបានត្រឹមឆាក់ទី4ឆ្នាំទី4របស់សៀនោះបានន័យថាបើយើងចែកទៅវាបានតែពាក់កណ្ដាលនៃខ្មែរយើងដែលរៀនបានឆ្នាំទី4ដូចគ្នាពួកកូនស្ដាច់ទៅរៀនមិនដែលគ្រូណាហ៊ានកំហុសកំហែងទេខ្ញុំឲ្យឧទាហរណ៍តាម Facebook ខ្ញុំសៀនោះទៅរៀនណាគ្រូចង់ដឹងកូនសិស្សតើស្គាល់សត្វទេគេដាក់គុករូបគោមួយរូបកបីមួយលើក្រដាស់មួយស្លឹកណារូបអីណែមន់មួយរូបទាមួយហើយគេហុចឲ្យសិស្សណាឲ្យចោះឈ្មោះមក
ដាក់ឈ្មោះវាអាណាគោអាណាកបីអាណាមន់អាណាទីសៀអាកបីសៀនុថាគោអាទីសៀនុថាមន់គ្រូឲ្យ10 very good ល្អពុយជកូនស្ដាច់តើកាលណាឲ្យ0លប់មកវិញយំមកដល់វាំងនេះណាអាគ្រូនេះគេផ្លាស់ទៅរដ្ឋនាយរីបាទយល់ខ្ញុំនិយាយទេបាទអញ្ចឹងដូច្នេះគ្រូគ្នាខ្លាចណាអាខុសរបៀបមកក៏ត្រូវតែឲ្យ10មក10ឲ្យល្អណាស់ទៀតណាអានឹងវាអញ្ចឹងអញ្ចឹងវាលើរហូតទៅដល់មកបានអំណាចក្នុងអាយុ8មកគឺអស់ចាណាយួនយួនវាចង់បានអាបារាំងក៏អាបារាំងក៏គាត់ចេះប្រាប់យួនណាអញនឹងចេញពីតំបន់នេះហើយអញឈប់ធ្វើអាណានិគមពួកឯងគ្រប់គ្នានៅឆ្នាំ1953នេះឧទាហរណ៍ចឹងណាអានេះយើងគិតមើលណាដល់ឯកសារនិយាយមកអញ្ចឹងដែរឯកសារដែលគេចែងមកឆ្នាំ1945នោះបារាំងបានខົບខិតគ្នាជាមួយយួនជាមួយសៀនុនិងមន្ត្រីជំនាញសៀនុបង្កើតរដ្ឋបាលភូមិសាស្ត្រអញ្ចឹងគេឲ្យយោបល់អ្នកឯងក្មេងអ្នកឯងចំណេះវិជ្ជាតិចណាស់ដីអ្នកឯងហ្នឹងអូខេអាមកភ្លេចប្រមាកម្មជាក្រោមមកឲ្យយួនគេទទួលខុសត្រូវផ្នែករដ្ឋបាលទៅអ្នកឯងគ្រប់គ្រងប៉ណ្េះទៅអាហ្នឹងបានអ្នកឯងបាននៅធ្វើស្រេចទៀតនៅបើមិនអញ្ចឹងគេទម្លាក់អ្នកឯងចេញណាឲ្យគេទៅឲ្យទៅប៉ុន្តែខ្ញុំមិនសញ្ញាទេអូថាវាមានរកម្មរកោសតិចដែរក៏មិនដឹងដែរអាហ្នឹងយើងមិនមើលឃើញណាប៉ុន្តែអ្នកចុះហត្ថលេខានោះគឺស៊ីសវត្តមនីពងទេមានស៊ីសវត្តមនីពងទេដែលជាអ្នកចុះហត្ថលេខាជាមួយបារាំងក្នុងអាលក្ខណិកៈរដ្ឋបាលភូមិសាស្ត្រហ្នឹងបានគេយកមកអនុវត្តនៅឆ្នាំ1949ហើយមន្ត្រីជំនាញស៊ីអនុហ្នឹងសូមឲ្យបងប្អូនផ្សេងផ្សេងទៀតជាពិសេសលោកសូរ៉ពេជ្រគាត់ចាំទាំងអស់គាត់ដឹងទាំងអស់ឯកសារក្នុងដៃគាត់យល់ខ្ញុំគាត់អាចជម្រាបជូនបានអូខេប៉ុណ្្នឹងចុះបាទអរគុណសូមពិតជាអរគុណលោកប្រធានចារ្យនិងលោកស្រីលីនដាសាជាថ្មីម្ដងទៀតដែរខ្ញុំគិតឃើញថាថ្ងៃនេះគឺជាឱកាសល្អណាស់ដែលយើងអស់លោកស្រីបានចូលរួមបកស្រាយអំពីអាតកំបាំងនៃបញ្ហាទឹកដីកម្ពុជាក្រោមដែលយើងបានបាត់បង់អស់រយៈពេល70ឆ្នាំមកហើយដែលប្រជាជនខ្មែរយើងជាច្រើនដែលគាត់មិនបានយល់អំពីបញ្ហាហ្នឹងច្បាស់ដោយសារតែអ្នកកាន់អំណាចគេបំភ្លៃនឹងប្រវត្តិសាស្ត្រខ្លះទៅហើយជួនកាលទៅពួកអ្នកពិភាកក៏បានពិភាកអំពីបញ្ហាហ្នឹងដែរអំពីបញ្ហាកោះត្រល់កោះតឡាចឬក៏ជាទឹកដីកម្ពុជាក្រោមដោយសារគាត់ការចេះដឹងរបស់គាត់มันបានគ្រប់ជ្រុងជ្រោយគាត់ពិភាកបាននៅក្បាលអត់កទុយពិភាកកដាលអត់កទុយដូច្នេះខ្ញុំគិតថាថ្ងៃនេះគឺជាឱកាសល្អណាស់បាទយើងពិបាកនឹងបន្ទោសក្មេងខ្លះក៏ពួកអាឯកសារសភៅហ្នឹងគេដុតចោលអស់ហើយសម័យប៉ុលពតមកសម័យយួនមកដល់នោះកើតមកមករៀនគេមិនបង្រៀនអាហ្នឹងទៀតឃើញទេគេមិនស្រាវជ្រាវយកឲ្យខ្មែរយើងបានដឹងទេអរអ្នកនៅកពស់អាកាយដោយលោកកែមលីឃើញត្រូវគេសម្រាប់ចោលទេអញ្ចឹងបានថាវាអាចកំបាំងជ្រៅណាស់ដូច្នេះថ្ងៃនេះយើងបើកកាយបានមកហើយបងប្អូនកូនក្មួយកើតក្រោយនេះគួរតែយកអានឹងយកទៅសិក្សាខ្ញុំមិនមែននិយាយថាឲ្យជឿ 100% ទេប៉ុន្តែយើងប្រមូលបានមកហើយអ្វីគឺត្រូវបើកគ្នាខែនេះចង់និយាយមន្ត្រីជំនាញរបស់សៀនុមានតាងាក់ជូឡុងម្ដាយសុមារាណាក៏រួមគំនិតជាមួយសៀនុមកដល់មុខផ្នែកខ្ញុំនាំប្រទេសកំពុងនគរណាហេមហាមនាំគ្នាចំណាយលុយទៅដើរទួកុនអាដើរទួកុនហ្នឹងយ៉ាងម៉េចព្រោះពេលហ្នឹងគឺថាអាខ្សែភាពយន្តវាកំពុងមកប៊ូមវាកំពុងរីកសម្បើមនៅលើដីកម្ពុជាយើងទស្សវត្សឆ្នាំ60ពេលហ្នឹងទួឯកុនហ្នឹងផ្នែកប្រុសវាមានណុកណែមវាមានកុងសំអឿនវាមានកុងសំអឿនអញ្ចឹងណាបាទកុងសំអឿនស្រីមានគឹមណូវ៉ាមានស័ក្តិស្បောင်းអញ្ចឹងណាស៊ីអនុគហ្នឹងគេដើរតួជាមួយមនិចអញ្ចឹងទៅ
ជំនួសអរិយស្រីសុភាពអីចឹងមកណាអូខេរីឯអ្នកទូឡុងអាពុកក្មេងលោកសំអាស៊ីនេះដើរតួជាមួយនឹងសាក់ស៊ីស្បោងបាទគេបកើលគ្នាបើកនឹងជក់គ្នាតាម screen TV អ្នកដឹកនាំអ្នកនយោបាយឥឡូវយើងគិតមើលអ្នកនយោបាយកុំថាឡើយអ្នកអស់ហ្នឹងសុំតែខ្ញុំគ្រាន់តែចេញមកវិភាគអដិញរឿងរ៉ាវក្នុង Facebook ក៏ខ្ញុំមិនហ៊ានបើកនឹងជក់អដិញនែស្រីម្នាក់មុខគេមុខឯងណាវាបាត់បង់កិត្តិយសរបស់ខ្ញុំក្នុងឋានៈជាអ្នកនិយាយ Facebook ប៉ុន្តែញឹកជួលឡុងអាពុកខ្មែរសុំរឿងស៊ីសួរមនុស្សចាស់ចាស់ដែលមានអាយុ70នោះបើអ្នកណាហើយថាមិនឃើញទេអាហ្នឹងវាអត់ដែលស្គាល់រោងកុនទេដល់ប៉ុណ្ណឹងណានៅវែងឆ្ងាយទៀតវាច្រើនណាស់រឿងរួមនេះវាវែងឆ្ងាយណាស់បងបងកូនក្មួយហើយរឿងនេះជ្រៅណាស់តែទោះបីយ៉ាងណាដល់អ្វីយើងលាក់ចិត្តដូចថាបើគ្មានអីមួយដែលត្រូវលាក់ចិត្តនិយាយចេះវិញគ្មានអីមួយដែលត្រូវលាក់ចិត្តអំពើអាក្រក់ថ្ងៃណាមួយវានឹងឲ្យយើងឃើញគ្រប់គ្រប់គ្នាជាមិនខានអូខេមានបណ្ដឹងចោះណាស់ជឿថ្ងៃនេះហើយលោកពូថ្ងៃនេះឯងបាទខ្ញុំត្រូវដឹងបាទដូចខ្ញុំជំរាបអំបញ្ញមិនអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃនេះយើងអាចបញ្ចប់នៃអាត់កំបាំងទឹកដីកម្ពុជាក្រោមដែលយើងបានបាត់បង់អស់រយៈពេលជាច្រើន10ឆ្នាំបាទដូច្នេះខ្ញុំគិតថាទាំងរូបខ្ញុំទាំងអីហ្នឹងគឺថាខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំបានឮរឿងពិតនេះគឺជារឿងពិតមិនមែនយើងស្ដាប់អ្នកពិភាក្សាទេនេះគឺសាច់រឿងអស់នេះចេញពីឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិគឺជារឿងពិតយើងមានពេលវេលាមានម៉ោងមានឆ្នាំមានខែពិតប្រកបរបស់យើងដូច្នេះសូមបងប្អូនជនជាតិអញ្ជើញវិនិច្ឆ័យខ្លួនឯងនៅពេលដែលស្ដាប់បានហើយសូមអរគុណហើយខ្ញុំគិតថាបាទសូមជើញយើងតមួយប្រកាសអូខេបាទបាទក្មួយក្មួយបងប្អូនទាំងអស់ដែលកើតមកក្រោយមានអាយុក្រោម60ខ្ញុំជឿថាគេទៅនឹងផ្លាស់ប្ដូរចោលអស់ហើយក្នុងពេលថ្មីថ្មីទេប៉ុន្តែពីមុនឡើងយើងចូលទៅដល់ភ្នំពេញយើងមើលផ្លូវខ្វាត់ខ្វែងនៅក្នុងក្រុងភ្នំពេញសតតែមានឈ្មោះវរៈជនស្នេហាទៀតគេធ្វើផ្លូវឲ្យគេដាក់ឈ្មោះឃើញទេដូចអាកលាហោបកលាហោមគុំអាចារ្យហែមជាវអីនេះណាប៉ុន្តែយើងឃើញអញ្ចឹងទៅយើងក៏អ្ហីទៅមិនដឹងថាម៉េចបានគេយកឈ្មោះមនុស្សនោះអស់ណាដោយលោកហ៊ុនសែនហេងសំរិនជាស៊ីមសប្តាហ៍នេះគេជួយបងប្អូនឲ្យបានរស់ពីអីពីរបបពតមកគេធ្វើសាលារៀនហ៊ុនសែនមន្ទីរពេទ្យហេងសំរិនអីចឹងមកគេចេះតែដាក់អញ្ចឹងទៅវាសតតែយើងយកអាហ្នឹងយកមកគិតកាលណាឃើញយកមកគិតបើអស់មកដល់ផ្លូវលេខ1ផ្លូវលេខ2ផ្លូវលេខ3អាហ្នឹងអូខេវាជារឿងធម្មតាយើងបងលេខបើថាផ្លូវដាក់ឈ្មោះយកអាឈ្មោះផ្លូវនេះយកប្រចាំណាហេតុទេបងយកឈ្មោះមនុស្សយកមកដាក់យើងនៅនេះអញ្ចឹងណាមានអ្នកវរៈជនណាមួយដែលគេធ្វើអីបានសម្រាប់ប្រទេសជាតិគេយកឈ្មោះនឹងយកមកដាក់ហ្នឹងយើងសិក្សាជួងកាលអាមនុស្សដូចលោកហ៊ុនសែនហ្នឹងឃើញទេអំពើអាក្រក់ប៉ុណ្ណាលើប្រជាពលរដ្ឋខ្មែរប៉ុនសាលារៀនហ៊ុនសែនអញ្ចឹងអ្នកទៅរៀនពីសាលាហ្នឹងណាសតែចេញមកវិញទៅតម្រឹកអំពើអាក្រក់ហ្នឹងឯងវាអញ្ចឹងហើយមើលចុះនៅពេលដែលចែកសញ្ញាបត្រលោកហ៊ុនសែនប្រើពាក្យមិនដីចំពោះមុខអានេះនិស្សិតទាំងឡាយដែលចេញពីសាលារបស់លោកហ៊ុនសែនមុននឹងចែកសញ្ញាបត្រពង្រៀនសិស្សអ្នកអស់ហ្នឹងឲ្យចេះជេរសិនឃើញទេមែនទេអស់នេះអូខេប្រឹងចុះអូខេបាទអរគុណណាខ្ញុំសូមអញ្ជើញលោកសាំសុងវិញម្ដងសូមអញ្ជើញចូលរួមអរគុណអរគុណលោកសុផាន់បាទជាបឋមខ្ញុំសូមជម្រាបសួរ
លោកប្រធានអៃដាមសាស្ត្រាចារ្យបណ្ឌិតដាំឆារីជាទីគោរពដ៏ខ្ពង់ខ្ពស់និងសូមជម្រាបសួរអស់លោកលោកស្រីដែលជាវាគ្មិននៅក្នុងរាជការនៅក្នុងកម្មវិធីនេះបាទខ្ញុំបានស្ដាប់គាត់ថាមានប្រសាសន៍របស់នៅលោកប្រតិចារមកហឺននិងលោកស្រីនៃលីនដាគាត់ថាគឺក្បោះក្បាយគាត់ថាយើងឃើញហើយទឹកដីកម្ពុជាក្រោមនឹងមិនមែនគេមានគម្រោងតែថាចង់យកនេះគាត់ថាវាមានយូរឆ្នាំណាស់មកហើយតាំងពីជំនាន់ស្ដាច់ដែលថាជ័យជេដ្ឋាទី2ម្លេះបាទដែលគេគម្រោងចង់យកនឹងព្រោះកាលនឹងស្ដាច់ជ័យជេដ្ឋាទី2នឹងគឺគេជាដំបូងឡើយគឺគេលើកគេឲ្យជាសួយសាចូលមកជាដំបូងហ្នឹងគឺដើម្បីគេថាគេមានបំណងដឹងមានអ្វីមួយដើម្បីនាំប្រជាជនគេចូលមករស់នៅក្នុងទឹកដីកម្ពុជាក្រោមហ្នឹងដោយថាគេនឹងមានការបងពួនគេមានការស្អីអីទាំងអស់ហ្នឹងឲ្យជាប្រយោជន៍មកអដែងថាណែស្ដាច់ជ័យជេដ្ឋាទី2កាលជំនាន់ហ្នឹងរួចហើយគេក៏បានឲ្យបត្រីស្ដេចយួនហ្នឹងបាទដើម្បីធ្វើជាមហេសីហ្នឹងបាទហើយរួចហើយមកគេបានធ្វើឲ្យវិញសាច់ចិត្តគេហ្មងពេលហ្នឹងគឺថាប្រជាជនយួនគឺថាចូលមកកាន់តែច្រើនឡើងហ្មងគឺថាធ្វើឲ្យវិញសាច់ចិត្តហ្មងហើយជាពិសេសខ្ញុំបានស្ដាប់នៅអដែងថាណែប្រសាសន៍របស់លោកព្រឹទ្ធាចារ្យមួយគាត់មានចំណាស់ទីហើយគាត់បាននិយាយពីប្រវត្តិពីរឿងអដែងថាកម្ពុជាក្រោមហ្នឹងគឺថាគឺជាប្រសាសន៍គឺយើងជាបន្ទោសគឺថាវងតកោស្ដាច់តែម្ដងបាទគឺស្ដាច់យើងគឺនិយាយទៅគឺថាឆោតល្ងងទៅហ្មងបាទគឺថាតពឹងនេះពឹងនោះមកដើម្បីគេថាយកគេមកទៅពឹងសៀមពឹងយួនអីបាទដើម្បីអីថាអំណាចរបស់ខ្លួនដើម្បីចង់សោយរាជបាទចង់សោយរាជដើម្បីគេថាគ្រប់គ្រងអញ្ចឹងស្រឡាញ់អំណាចអញ្ចឹងបាទខ្ញុំក៏សូមមកឲ្យជ្រាបឱកាសនេះគឺថាចង់នៃជម្រាបពីរឿងថាទឹកដីកម្ពុជាក្រោមយើងនឹងគឺមានទំហំដែលផ្ទៃដីនឹងគឺថាចំនួន 68,965 គីឡូម៉ែត្រក្រឡាបាទជាទឹកដីរបស់នៃមហានគរជាទឹកដីរបស់សម័យគុកសោកនឹងនៃចេនឡាបាទហើយសូមជម្រាបថាប្រទេសយើងក្រោយពីដែលថាប្របាទជ័យវរ្ម័នទី7មកក្រោយពីនឹងមកគឺប្រទេសយើងធ្លាក់ចុះមែនទែនពីព្រោះស្ដេចចំនួនក្រោយនឹងគឺមិនបានគឺមិនខ្លាំងដូចកាលចំនួនស្ដេចមុនទេដូចជាចំនួននឹងមកគឺថាជាពិសេសតាំងពីចំនួនលោកតាសសក់ផ្អែមនឹងដែលមានឈ្មោះថាជាឈ្មោះឆាយនឹងដែលគាត់នឹងជារាជប៉ុន្តែគាត់មានមុខងារកាន់កាប់ទ័ពនឹងប៉ុន្តែគាត់មានបំណងចង់សោយរាជគាត់បានសម្លាប់ស្ដេចបាទរួចហើយគាត់ឡើងសោយរាជពីឆ្នាំ1336មកដល់1341បាទរួចហើយគាត់ថាពេលនឹងគឺថាប្រទេសកាន់ធ្លាក់ចុះមែនទែនហ្មងហើយយើងទឹកដីយើងដែលធំកាលសម័យហ្នឹងគឺយើងមានដល់ទៅ1,000,000ជាងគីឡូម៉ែត្រក្រឡាបាទកាលជំនាន់នោះធំធេងណាស់ទឹកដីយើងគឺខាងជើងទល់នឹងប្រទេសចិនបាទខាងជើងខាងលិចឈៀងទៅប្រទេសឯថានៃភូមាហើយខាងត្បូងទល់នឹងប្រទេសម៉ាឡាយូហើយនឹងឯខាងកើតហ្នឹងគឺទល់នឹងសមុទ្រដែលតាចិនខាងត្បូងបាទគឺថាទឹកដីយើងធំទូលំទូលាយណាស់ប៉ុន្តែក្រោយមកចឹងទៅដោយថាស្ដេចយើងវាអន់ចឹងទៅក៏បាត់បង់ទឹកដីនឹងទៅថៃទឹកដីច្រើនណាស់មួយចំនួនច្រើនណាស់ដែលបាត់បង់ទៅថៃទៅឡាវឬលាវនឹងយួនបាទថ្ងៃហ្នឹងគឺយួនគឺថា
យើងបាត់បង់គឺថាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ហ្នឹងបាទគឺយើងបាត់បង់ហើយយោងតាមឯកសារមួយចំនួនដែលបានសរសេរថាហ្នឹងគឺថាបញ្ហាដែលបាត់បង់ទឹកដីប្រមាណក្នុងកម្ពុជាក្រោមហ្នឹងគឺយោងទៅលើមន្ត្រីដូចតែមន្ត្រីខ្មែរយើងតែហ្មងបាទជាពិសេសដោយលោកដោយលោកស្រីលិនដាបានមានប្រសាសន៍អញ្ចឹងបាទលោកស្រីមានលិនដាមានប្រសាសន៍ថាគឺមន្ត្រីប្រមាណដែលឈ្មោះដែលលោកស្រីបានរាយរាប់មកនោះគឺថាបាទគឺមន្ត្រីនឹងគឺជាយួនបង្កប់បាទបាទជាយួនបង្កប់ទេដើម្បីឲ្យដឹងថាគ្រប់គ្រងនៅក្នុងអានេះប្រទេសយើងអឺដែលគេហៅថាមានក្បាលយួនខ្លួនខ្មែរបាទដែលមួយចំនួនដែលធំនៅក្នុងនោះជាយួនបង្កប់ហើយចូលមកធ្វើជាតំណាងខ្មែរអឺដែលថាបញ្ចុះបញ្ចោឬក៏រៀបចំដើម្បីគេថាអេបអបដែលថាសៀនុស្រីសៀនុនឹងគ្រប់បែបយ៉ាងទាំងអស់ដើម្បីមានបំណងគេថាចង់យកទឹកដីនៃកម្ពុជាក្រោមនឹងបាទដូច្នេះដែលថាមុននឹងដែលថាគេចូលមកនឹងគឺក្នុងឆ្នាំ1945នោះបារាំងកាលនឹងចុះអន់ថយហើយបាទអន់ថយពីព្រោះណែអត់អំណាចនឹងដោយសារចាញ់សង្គ្រាមកម្ពុជានឹងជាមួយនឹងហូជីមិញផងបាទកម្ពុជានឹងហើយនឹងបារាំងត្រូវចាក់ចេញពីឥណ្ឌូចិននឹងបាទក៏ត្រូវបានរៀបចំគម្រោងដើម្បីឲ្យថាណែប្រគល់ទឹកដីមកឲ្យឲ្យតែប្រទេសនីមួយៗវិញកាលជំនាន់នឹងប៉ុន្តែនៅពេលហ្នឹងទឹកដីយើងហ្នឹងគឺគេក្រមពីថាបារាំងហើយនឹងយួនហ្នឹងគេបានក្រមគ្នាបាទគេបានក្រមគ្នាគេរៀបចំកាត់ទឹកដីកម្ពុជាក្រោមហ្នឹងបំបែកចេញពីកម្ពុជាកណ្ដាលហ្នឹងបាទដោយថាមហឹកពេលហ្នឹងគឺថាមានគណៈបកប្រជាធិបតេយ្យហ្នឹងគឺគេថាស្វិតស្វាញតស៊ូស្វិតស្វាញតែប៉ុន្តែធ្វើការទប់ទល់ដែលថាដោះស្រាយបញ្ហានឹងប្រឆាំងគឺថាអត់ឈ្នះទេព្រោះកាលហ្នឹងអំណាចខ្លាំងនៅលើស្រីសៀនុហើយជាពិសេសមានលោកស្អីគេមួយដែលលោកស្រីអីថាណែលៀនដាបានមានប្រសាសន៍ហ្នឹងគឺលោកយ៉ែមសម្បូរហ្នឹងហ្មងដែលគេថាក្នុងជាអនុក្នុងហ្មងបាទតែគេជាបង្កប់ហ្មងគឺជន់បង្កប់គឺថានេះជាចដៃជើងរបស់គេទេបាទគឺគេបំរើផលប្រយោជន៍ឲ្យយួនហ្មងបាទយួននឹងប្រាំងក្រោយពេលដែលគេរៀបចំចឹងហើយចឹងទៅគេក៏បានដែលគេថារៀបចំដើម្បីឲ្យការជំនន់ហ្នឹងលោកតាលោកអ៊ីវកើសក្នុងជំនន់ហ្នឹងបាទប៉ុន្តែគេបានឲ្យលោកអ៊ីវកើសសញ្ញាដើម្បីទទួលដឹងលើក្នុងការចែកដីទឹកដីកម្ពុជាក្រោមហ្នឹងទឹកដីកដាលហ្នឹងប៉ុន្តែលោកអ៊ីវកើសលោកក៏មិនលោកអ្នកស្នេហាជាតិលោកមិនបានសញ្ញាទេលោកបានចុះទៅលេខានៅលើទទួលស្គាល់អាហ្នឹងទេមួយហើយបានត្រូវជាបានទៅដល់អានេះថាលោកស្អីដែលញ៉ាំសម្បូរនៅមិនមែនសំតុកណែស៊ីសុវត្តមុនីពងបាទស៊ីសុវត្តមុនីពងបានសញ្ញាទទួលដឹងឮក្នុងរឿងហ្នឹងបាទប៉ុន្តែដោយសារដែលលោកអ្នកអ៊ីវកើសហ្នឹងមិនបានដកសញ្ញាយកព្រមហ្នឹងគឺថាគេក៏បានធ្វើសម្លាប់បានសម្លាប់បាទមកធ្វើឃាតបាទលោកអ៊ីវកើសបាទដូច្នេះយើងឃើញថាបញ្ហាសុខភាពយើងហ្នឹងគឺបញ្ហាចំបុកច្បល់គឺគេបំដងលេបទឹកដីតាំងពីដើមមកហ្មងបាទដែលយើងឃើញស្រាប់ហើយដូច្នេះគម្រោងរបស់គេហ្នឹងគឺគេត្រូវតែឈ្មោះមករកដែលថាទឹកដីកណ្ដាលយើងថែមទៀតបាទដែលជាបញ្ហាធំហ្នឹងដែលសប្ដាហ៍ថ្ងៃហ្នឹងហើយដែលយើងសប្ដាហ៍ថ្ងៃនេះយើងឃើញហើយគឺគេបញ្ចូលមកគេថាជួនជាគេហ្នឹងមករហូតដល់គេកាន់កិច្ចការនៅក្នុងអានេះថារដ្ឋាភិបាលរបស់យើងទៀតបាទហើយជាពិសេសមេដឹកនាំយើងនៅក្រោមបណ្ដាញថាអាយ៉ងរបស់គេទៀតបាទដូច្នេះយើងមើលឃើញថាការអានេះថាមហន្តរាយរបស់អរិយកម្ពុជាកណ្ដាលយើងនឹងធ្លាក់ទៅជាកម្ពុជាក្រោមទី2ទៀតបាទ
ដូច្នេះយើងមើលឃើញហើយគឺថាកំហុសនឹងដែលយើងត្រូវបន្ទោសទៅលើនារាយើងត្រូវបន្ទោសទៅលើស្ដេចសេះហនុដែលក្នុងរជ្ជកាលរបស់ទ្រង់អានសម្ដេចសេះហនុនឹងលោកគេថាមិនបានយកចិត្តទុកដាក់ដល់ស្រ័យថាគិតគូរពីរឿងជាតិតបសោះបាទហើយកំហុសរបស់លោកនឹងបងប្អូនផងឯងលើកអញ្ចឹងមើលត្រូវមួយយ៉ាងដែរក៏ប៉ុន្តែខ្ញុំយល់ថាខុសហើយសេះហនុខុសហើយបាទបាទក៏ប៉ុន្តែបើសិនជាមន្ត្រីជុំវិញខ្លួនដែលយើងមើលឃើញឲ្យតម្លៃនោះព្រោះមានអំណាចមានសិទ្ធិក្នុងការនិយាយទប់ទល់ជាមួយសៀនោះទង្វើណាដែលវាធ្វើឲ្យខាតបង់ដល់ប្រទេសជាតិដល់សង្គមដល់ទឹកដីអានោះយើងត្រូវតែឲ្យយោបល់ឲ្យគំនិតស្ដាប់ស្ដាំស្ដាប់ដល់ចេញដោយគំនិតគ្រូជាតិមើលឃើញថាវាមិនខ្មោចបាទដាក់ខ្លួនកន្លែងដូចខ្ញុំមិនសប្បាយចឹងខ្ញុំដល់ចេញបាទអានោះវាអញ្ចឹងហើយយើងមើលឱកាសដែលល្អណាវាដដែលអារឿងទៀមទាព្រះវិហារអត់ពេលដែលទៀមទាព្រះវិហារទៀមទាព្រះវិហារអត់ទៀមទាដីកម្ពុជាក្រមអានោះមួយណាអូខេមកដល់អាកិច្ចព្រមព្រៀងក្រុងប៉ារីសក្រោយពីយើងទទួលទរណកម្មស្លាប់អស់រាប់លានសម័យប៉ុលពតហោហែមកយើងច្បាំងតស៊ូនៅពេលដែលចូលទៅវិញអង្គការសហប្រជាប្រទេសទាំង18ទៅធ្វើជាផ្នែកចំោះជាសាកជាសីរៀបចំឲ្យទាំងអស់លទ្ធផលបានមកហើយពេលនោះណាខាងកងទ័ពរបស់អាដែងណាលោកសាសសកលណាក៏នៅមានមួយចំនួនអត់ព្រមចូលឃើញទេអូកងទ័ពខ្មែរក៏ហមក៏នៅមានមួយចំនួនអត់ព្រមចូលជាពិសេសខ្មែរក៏ហមអត់ចូលហ្មងណានេះបើតាមខ្ញុំដឹងណាអត់ចូលទេអញ្ចឹងនៅពេលដែលលទ្ធផលឆ្នោតវាបានហើយអ្នកណាឈ្នះនឹងត្រូវដឹកនាំនៅពេលដែលមួយផ្នែកទៀតមកទៀមទាទៀមទាអំណាចដែរដែលខ្លួនចាញ់ឆ្នោតក្នុងពេលអាឆ្នាំ93ហ្នឹងណាមិនអញ្ចឹងទេមកទៀមទាធ្វើអីស្អីដីអភិគមឯណាណៃតាមរយៈហ៊ុនសែនរហូតសៀនុចេញមកធ្វើអាការបង្រួមចែកអំឡែអំណាចគ្នានយោបាយរដ្ឋមន្ត្រី2ផ្នែក3ហ្នឹងណាបាទបាទអញ្ចឹងខ្ញុំចង់និយាយថាតើមន្ត្រីអស់ហ្នឹងដែលសពថ្ងៃនៅរស់ឡើយទេសំរៀងស៊ីអ៊ីងម៉ាលីស្អីយ៉ាសើនស៊ីបេលោកសើនសានដែលចូលទៅឆត្តប្រធានគណៈបកទៅបោះឆ្នោតនឹងហើយហើយលទ្ធផលបានអញ្ចឹងមកមិនក៏យើងមិនយកអំណាចយើងក្នុងភាគទីមួយតបឲ្យប្រជាប្រដ្ឋមើលឃើញថាអ្វីដែលយើងនិយាយពីគេពីដើមមកគឺងាប់ប្រមាណក្នុងការតស៊ូនេះណាបានមិនបានយើងក៏តបដែរបាទសំកាត់បាទសំកាត់បងកាលដែលសម័យហ្នឹងគឺចំនួនឆ្នាំ1940ដល់45ហ្នឹងគឺមានគណៈបកប្រជាធិបតេយ្យលោកបងបាទមានគេធ្វើការតស៊ូស្វិតស្វាយប៉ុន្តែមិនឈ្នះអាដែងថាពួកអាដែងថាមួយចំនួននៅក្នុងនោះដែលជាគេការបំរាំងយួននោះបាទបាទមិនមែនមានអត់មានអ្នកស្រាហាជាតិទេបាទកាលសម័យហ្នឹងគឺមានដែរប៉ុន្តែមានតែបាទគឺមិនឈ្នះតែហ្មងម្ល៉េះដែលជាបញ្ហាមួយដែលកណ្ដឹងគេត្រូវរំលាយអតីតរដ្ឋសភានោះបាទខ្ញុំដឹងឮខ្លះដែរហ្នឹងយ៉ាមសម្បូរបានស្នើឲ្យស្រេចសេនុដើម្បីរំលាយរដ្ឋសភាបាទគាត់ដឹងថារដ្ឋសភាហ្នឹងគេខាងគណៈបកអតីតប្រជាធិបតេយ្យបាទម្ល៉េះគេវាជាបញ្ហាមួយដែលខ្ទាស់នឹងដឹងពួកអរិយថាមួយចំនួនហ្នឹងអរិយថាពួកខ្មែរបង្កប់ហ្នឹងណាមួយចំនួនហ្នឹងដែលគេដែលថាគេជាដៃជើងរបស់ពួកយួនឯពួកប្រាំងហ្នឹងម្ល៉េះឲ្យបានជាដោះស្រាយរួចបាទតាមខ្ញុំយល់ហ្នឹងបើមានកន្លែងទាំងហ្នឹងបាទខ្ញុំជឿថា
ថាមានមាននៅដៃបងអូនសូរ៉ពេខ្ញុំនិយាយខ្ញុំដឹងដែររឿងហ្នឹងប៉ុន្តែខ្ញុំកែលោកខ្ញុំដឹងមិនចំនិយាយទៅវាមិនចំបាទខ្ញុំក៏វាមិនប្រកាសដែរបាទបាទនៃប្រធានគណៈបកលោកអីដែរនៃយូកើសនឹងឯងដែលគាត់ជាអ្នកប្រឆាំងនឹងតងមួយរបស់សមាជិកនោះចង់ធ្វើអីមួយដែលគាត់មើលឃើញថាការដែលធ្វើនោះអត់ត្រឹមត្រូវទេវាអាចមហន្តរាយដល់ប្រទេសជាតិបាទបាទហើយលោកយូកើសនឹងគាត់ជាប្រធានប្រតិភិបាទគាត់ជាប្រតិភិបាអញ្ចឹងទៅគាត់ទៀមទាថាកុំឲ្យធ្វើប៉ុន្តែស្អីយ៉ាំសម្បោហ៎យ៉ាំបាទបាទយ៉ាងសម្បោណាយ៉ាងសម្បោហ្នឹងគេនឹងវាយួនប្រកបអញ្ចឹងគេទៅទៀមទាសៀនុមុននឹងអាដែងអ៊ីវកើសហ្នឹងទៅធ្វើអីជាមួយនឹងសៀនុបាទ stop សៀនុបណ្ដោយធ្វើអីហ្នឹងណាសុំទៅអត់សៀនុហ្នឹងរំលាយសភានឹងចោលរបស់ហើយទៅឯនេះរឿងវាអញ្ចឹងឯងបងប្អូនទូទៅពេកនឹងបរិយាយឆ្នាំក្រោយនេះឲ្យយល់ល្អគ្នាឲ្យបងប្អូនខ្មែរយល់ល្អគ្នាអូខេអញ្ជើញអញ្ជើញតទៀតចុះបាទបាទខ្ញុំក៏វាមិនមានអីវិញឆ្ងាយទេប៉ុន្តែគ្រាន់តែថាសូមជម្រាបថាបញ្ហាទាំងអស់ហ្នឹងយើងឃើញស្រាប់ហើយវាមិនមានអ្នកណាក្រៅពីអីថាណែជាពិសេសជាសង្ឃឹមលើស្ដាច់ចុះបើស្ដាច់អត់មានគិតគូទៅហើយយើងធ្វើម៉េចក្នុងសម្ដរកាលហ្នឹងដល់កាលស្ដាច់ជានុហ្នឹងហើយចុះបើសិនណាអត់មាននេះស្ដាប់គេសោះហើយមិនដឹងយើងនៅតែឆ្លាញ់អីថាពួកមួយចំនួនចូលចិត្តមួយចំនួនដែលអែបអបនោះណាដើម្បីអត់ទាក់ទឹករឿងបំផុតពួកអស់ហ្នឹងវាធ្វើបានណាពួកអ្នកអស់ធ្វើបានក៏ដោយសារគេវាស់កម្រិតនៃការយល់ដឹងរបស់ពលរដ្ឋខ្មែរយើងដែរណាពលរដ្ឋខ្មែរយើងហ្នឹងគឺថាបើមានជំនឿទៅលើបុគ្គលណាហើយវាតោះដល់ថ្ងៃងាប់មកឲ្យវាត្រឡប់មកវិញមិនងាយទេបាទបាទឃើញទេមិនងាយទេឥឡូវខ្ញុំឧទាហរណ៍បើខ្ញុំនិយាយថាខ្ញុំមិនប្រឆាំងនឹងសាសនាទៀតសាសន៍ព្រះជាម្ចាស់គឺមានអញ្ចឹងមែនយើងទាំងអស់គ្នារស់កើតឡើងពីព្រះជាម្ចាស់ប៉ុន្តែព្រះអង្គចូលទីបង្គត់ហើយអ្វីផ្ញើទុកនឹងប្រសងប៉ុន្តែរវាងប្រសងនិងរូបគេហៅរូបអីរូបបដិមាករណាខ្មែរយើងណាចូលទៅវត្តថ្វាយអង្គមរូបបដិមាករមុនមិនមែនថ្វាយអង្គមប្រសងមុនទេក្រុមនេះក៏ statue ប៉ុន្តែអានេះវាធ្វើមកជំនឿខ្ញុំអញ្ចឹងដែរទៅជាមួយគេមួយឯងបើ100គេទៅហើយឯងនៅមួយនឹងជាយ៉ាងណាមួយមើលបែបរស់ក្នុងសង្គមទៅតាមគេអញ្ចឹងឯងអូទៅតាមគេជឿតតទៀតបាទខ្ញុំក៏មានសូមបកគលនទីជូនដែរបាទនេះអស់លោកនៅក្នុងកັບពីក្លាបាទអរគុណលោកសង្សុំសូមជម្រាបសួរទៅលោកខ្ញុំសូមចូលរួមខ្ញុំសូមចូលរួមទៅរួមសូមចូលរួមនឹងចម្លើយរបស់លោកប្អូនសុភ័ណ្ឌហើយនឹងយោបល់របស់បងសំសងបន្តិចនៅក្នុងរឿងនេះខ្ញុំចង់និយាយអំពីសម្ដេចសៀនុមុនសម្ដេចសៀនុលោកមានកំហុសហើយលោកមានមហិច្ឆតាចង់ឡើងក្រុងរាជជាលើកទី2ផងលោកក្រៅតាំងពីចំពីរបស់អ្នកនាងមនិចដែលយាយសក់សយាយជញ្ជ្រងសក់សហ្នឹងព្រោះហេតុអីបានខ្ញុំថាគាត់ណែជាមានមហិច្ឆតាចង់ឡើងសោយរាជជាលើកទី2ពីព្រោះនៅក្នុងពិភពលោកកាលដែលលោកដែលធ្វើសង្គ្រាមនៅសុខបារាំងឡើងក្រុងរាជម្ដងហើយម្ដងទៀតណាប៉ូលេអុងគាត់ឡើងទៅដល់3ដងហើយនៅស្រុកយួនស្ដេចបាវដាវឡើងក្រុងរាជម្ដងហើយម្ដងទៀតគាត់ជិះគាត់បង្ខំឲ្យបារាំងឲ្យគាត់កាត់ទឹកដីកម្ពុជាក្រោមកាត់ទឹកដី
ខាងតុងកឹងហើយនឹងអាណាមកណ្ដាល3កន្លែងហ្នឹងមកឲ្យគាត់បានគាត់វិលត្រឡប់ទៅក្រុងរាជវិញត្រង់កន្លែងហ្នឹងហើយវាធ្វើឲ្យស្ដេចសៀនុមានអំណួតហើយលក្ខកំណត់នៅក្នុងខ្លួនឯងខ្ញុំសូមដកស្រង់8ចំណុចដែលថាសម្ដេចសៀនុគាត់មានកំហុសហើយមហិច្ឆតារបស់គាត់សម្ដេចសៀនុមានសមត្ថភាពត្រឹមតែ5គីឡូម៉ែត្រទេដែលទៅទាញគីឡូម៉ែត្រដែលទៅយកនៃព្រះវិហារនោះគាត់មានសមត្ថភាពត្រឹមតែប៉ុណ្្នឹងហើយគាត់ទៅឡើងទៅដល់ប្រហែលទៀតក៏ទៅអរួយទេពីព្រោះមហិច្ឆតារបស់គាត់ចង់បានដីកម្ពុជាដែលឡើងសោយរាជ្យជាលើកទី2ហើយនឹងអ្នកមនាងនេះជារុយក្បែរខ្លួនគាត់ផងជួយងងបាទទី1ឋានៈហើយទី2នៅក្នុងឆ្នាំ1955នៅក្នុងខែ3ថ្ងៃទី3ដែលសម្ដេចសៀនុគាត់ដាក់រាជពាក្យថាដាក់រាជមកហើយគឺអត់មានអំណាចអីទេតែដាក់រាជពីសង្គមចាំតែដេញតែខ្លួនឯងទៅប៉ុន្តែគាត់មានបានធ្វើអញ្ចឹងឯណាដល់ថ្ងៃទី23ខែ3ក្នុងខែ3ដដែលថ្ងៃ23ឆ្នាំ1955ទ្រង់បង្កើតចលនាពាក្យចលនាយ៉ាងម៉េចគឺបង្វក់ខ្មែរនឹងឲ្យវល់ក្បងបង្វក់ខ្មែរនឹងឲ្យរហូតដល់បញ្ចេះបញ្ជូរខ្មែរនឹងអាមីអាថោងអាកូនជឹងនិយាយទៅមិនមែនតើអាកូនសិតអាកូនជឹងអាកូនជឹងអត់បានការបំរើមនុស្សសុចរិតទៅលួងលោមពួកខាងខ្មែរអីខ្មែរសេរីយកមកសម្លាប់ចោលនៅក្នុងតំបន់កលឹងនេះជាការប្រកួតបានធ្វើអីចលនាពាក្យចលនាមួយហ្នឹងគឺសាហាវបាទហើយទី4ក្នុងខែកុម្ភៈឆ្នាំ1956ទ្រង់បែកប្រញ្ញាលៀងទៅរចិនគឺពេលនោះគឺគាត់ទៅចិនដែលចិនគេបញ្ជូរគាត់អឺបើណែឯងកើតនៅស្រុកខ្ញុំណែឯងជាស្ដេចធំមឹកអីណានាយអាយទៅស្ដេចសៀនុជាចេះតែយកទៅជាស្ដាប់ទៅពីព្រោះហេតុអីបានគាត់ស្ដាប់ទៅខាងចិនពីព្រោះមហិច្ឆតារបស់គាត់ចង់ឡើងសោយរាជលើកទី2ហើយម្យ៉ាងទៀតគឺមានបង្អែកចិនផងហើយមានបង្អែកយួនផងនេះគឺជាកំហុសមួយដែលស្ដេចដែលដាក់រាជហើយត្រូវមិនទៅទៅណាទេត្រូវនៅមួយកន្លែងបាទហើយទី5ក្នុងសតវត្សឆ្នាំ60នោះក្នុងទសវត្សសំតោសទសវត្សឆ្នាំ60នោះទ្រង់បើកទ្វារឲ្យកងទ័ពយកកងចូលស្រុកខ្មែរពេញញុកសួរថាតើគាត់ធ្វើអញ្ចឹងត្រូវខុសបងប្អូនខ្មែរជួយគិតមើលយើងចង់បានដីកម្ពុជាក្រោមដីកម្ពុជាក្រោមប៉ុន្តែមិនបានដីកម្ពុជាក្រោមបែរជាបើកឲ្យយួនចូលពេញញុកអានេះហើយដែលគេហៅថាខ្មោចស្រុកឲ្យដៃខ្មោចព្រៃវាបានវាហ៊ានហើយមកលួយអស់លេងទ្រព្យសម្បត្តិខ្មែរមកវាយវក់ខ្មែរនឹងអោះពិបាកនឹងពិពណ៌នាណាស្ដេចចោមសៀរយើងដឹងកាយគាត់ហើយបាទទី6ក្នុងថ្ងៃទី17មេសាឆ្នាំ1975ទ្រង់ជាមេដឹកនាំឆ្នាំទី1នៅក្នុងរបបប៉ុលពតគាត់ជាឆ្នាំទី1ដែលឡើងក្រងឡើងធ្វើជាមេតបគាត់សម្លាប់អ្នកចេះខ្មែរបន្តិចទេក្នុងឆ្នាំទី1ហើយគាត់ដេញជាប្រជាជនឲ្យចេញមកហើយក្នុងឋានៈគាត់ជាអ្នកដឹកនាំហេតុអីក៏គាត់មិនគិតគូររឿងហ្នឹងបាទគាត់នៅសង្ងំនៅធ្វើចាញ់មិនមែននៅធ្វើឆេះនេះធ្វើចាញ់ហើយធ្វើចាញ់ដើម្បីអីគាត់គឺដើម្បីអាដេញមហិច្ឆតារបស់គាត់ហ្នឹងឲ្យគេសម្លាប់អ្នកចេះដឹងនេះកុំឲ្យមានណាទៅធ្វើជាឆ្អឹងតឹងកគាត់ហ្នឹងគាត់នៅបានថាមហិច្ឆតារគាត់ធំហ៎
ហើយទី7ស្ដេចសេនុមិនបាត់គោរពច្បាប់អន្តរជាតិដែលបានតាមសម្របសម្រួលឲ្យមានស្រុកស្រួលគ្នាឲ្យស្រុកស្រួលគ្នានឹងដើម្បីឲ្យដៃដើម្បីយ៉ាងម៉េចគឺថាដើម្បីឲ្យមានសន្តិភាពប៉ុន្តែគាត់អត់ទេគាត់បង្កើតបញ្ចេះបញ្ចូលកងឲ្យតែបង្កើតជាដីអពុំបាទនៅខាងកើតទលេមេគង្គសួរថាតើគាត់ជាអ្នកដឹកនាំល្អដែរអត់បងប្អូនខ្មែរជួយគិតខ្ញុំមើលហើយបើថាខ្ញុំថាខុសបងប្អូនណាបងប្អូនជេរស្ដីខ្ញុំចុះខ្ញុំបើកឲ្យជេរស្ដីបើខ្ញុំថាខុសរឿងអីទៅក្នុងឋានៈហ៊ុនសែនរឿងអីទៅហ៊ានបើកប្រគំអញ្ចឹងហើយណែកូនរបស់គាត់ចាក់កំប៉ុងខ្ញុំអីទៅធ្វើអញ្ចឹងមកពីឪប្រើបងកូនវាហ៊ានធ្វើបាទហើយទី8ដែលខ្ញុំនិយាយថាស្ដេចនឹងមានមហិច្ឆតាឡើងក្រុងរាជនឹងគឺគាត់ចង់ធ្វើដោយបាដើដែលខ្ញុំបានរំលឹកទៅលើកមុនហ្នឹងហើយនឹងណាប៉ូលេអុងនឹងឯងដូច្នេះទាំង8នេះហើយវាស័កសមល្មមដែលខ្ញុំជាខ្មែរហើយនឹងពលរដ្ឋខ្មែរទាំងអស់នោះត្រូវតែភ្ញាក់លើកឡើងអំចាក់បរោះខូចនឹងចេញពូជហ្មងពូជស្ដេចនិយាយមែនតើណាបាទពូជស្ដេចដេរថៃដែលក្រុងរាជនៅលើសម្បត្តិស្រុកខ្មែរនាំឲ្យខ្មែរបានសុខណាមែនខ្ញុំអពុកខ្ញុំបដូរជាតែញ៉ាអលុតសង្ខារគាត់នៅក្នុងឆ្នាំ1970ដែលយួនជាកងឡើងវាយមុនដំបងមកផុតបាទដូច្នេះហើយបានជាខ្ញុំមកចូលរួមជាមួយនឹងក្រុមថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រីខ្មែរដែលជាឧត្តមប្រឹក្សាខ្មែរជួយខ្មែររបស់ជាតិនេះដែលមានលោកដំឆាត់ចរិយដែលជាអ្នកដឹកនាំជាអ្នកវែកមុខរកខុសត្រូវឲ្យយើងទៅអនាគតហើយព្រមទាំងលោកនឹងជួយរំដោះទុក្ខសោកដល់បងប្អូនខ្មែរកម្ពុជាក្រំផងខ្ញុំសូមជម្រាបថាអ្នកណាដែលនិយាយពាក្យត្រគោះបោះបោកមកដាក់មេរបស់ខ្ញុំសូមចុះឈ្មោះមុននឹងនិយាយសូមចុះឈ្មោះត្រគោលដែលដាក់បោះបោកលើអ្នកដឹកនាំរបស់ខ្ញុំសូមចុះឈ្មោះបាទហើយបើកាលាមិនចុះឈ្មោះទេខ្ញុំអត់ទទួលយកទេហេតុអីបានខ្ញុំមិនទទួលយកពួកខ្ញុំចាត់ទុកជាសម្ដីអនាមិកសម្ដីចាក់រោគសម្ដីមិនបានការគឺសម្ដីគេហៅថាពាក្យចាមរាមដែលនិយាយសម្អុយមេរបស់ខ្ញុំតែបើអ្នកក្លាហានសូមអ្នកចុះឈ្មោះយើងអត់ធ្វើអីទេយើងជួបគ្នានៅពេលណាដែលយើងរំដោះបានខ្ញុំសូមប្រាប់អ្នកបងប្អូនខ្មែរយើងហើយអ្នកនៅក្នុងព្រំពេញនិងអ្នកនៅក្នុងស្រុកខ្មែរទាំងអស់ខ្ញុំសូមប្រាប់អ្នកឯងអត្រង់គឺយើងអត់ថយក្រោយទេបាទយើងអត់ថយក្រោយទេចំពោះអង្គការនឹងបាទសូមអរគុណបាទអរគុណណាលោកផាណូថ្ងៃនេះលោកផាណូពិតជាខ្ញុំចាំណាស់ហើយណែតោះបាទចុះបាទខ្ញុំអរគុណបាទសូមអរគុណដល់បងប្អូនទាំងអស់បាទយើងតាមដានក្នុងសង្គមខ្មែរយើងឲ្យតម្លៃទៅអ្នកដឹកនាំអ្នកដឹកនាំផ្នែកណាក៏ដោយចុះប៉ុន្តែភាគច្រើននឹងគឺថាអ្នកដឹកនាំបានតែដឹកនាំហើយណាដែលគេឲ្យតម្លៃគេគោរពហើយណាខ្លួនឯងអត់ឲ្យតម្លៃខ្លួនឯងទេទោះបីគេជាគេស្ដីគេរិះគន់គេប្រមាថការពៀនមកតត្រុកតែទៅរកថាអំណាចហ្នឹងនេះក៏វល់ចុះក៏វល់ដូចជាអនុហ្នឹងឃើញទេគាត់តែលាពីពីអីព្រះមហាក្សត្រទៅធ្វើនេះធ្វើនោះរឿងរ៉ាវកើតនៅប្រមាណជាន់នេះទីបញ្ចប់មកគឺថាអស់ហើយក៏អស់ទៅឲ្យតែពូជអញហ្នឹងបានមកធ្វើស្ដាច់វិញឃើញទេរហូតដល់សប្ដាហ៍ថ្ងៃពួកអាកិច្ចព្រមព្រៀងកងកោះនេះអត់មាននិយាយពីរឿងប្រទេសកម្ពុជាត្រូវមានស្ដាច់នេះអត់មានទេមានប៉ុន្តែស្គាល់ហ្នឹងចូលខ្លួនមកសម្របសម្រួលឲ្យកើតជាយុត្តិធម៌ត្រី
2ផ្នែក3ហ្នឹងដោយសារកាលណាគាត់សម្របសម្រួលបានគាត់ដំឡើងដើម្បីឲ្យគាត់បានទៅស្ដេចគាត់បង្កើតស្ដេចសិនសម្ដេចហេងសំរិនសម្ដេចជីស៊ីមសម្ដេចស្អីហ៊ុនសែនសម្ដេចនេះនោះមកដូចយើងមុនចង់យើងចង់ធ្វើមេឃុំតតែយើងរៀបចំភូមិឲ្យមានមេភូមិអាមេភូមិវារៀបចំលើកយើងឲ្យធ្វើមេឃុំហ្នឹងអញ្ចឹងហ៎អានោះវាអញ្ចឹងឥឡូវយើងមកមើលគណៈបកប្រឆាំងវិញយើងឲ្យចំមកគឺលោកសំរងស៊ីមកចុះ25ឆ្នាំគាត់ធ្វើប្រធានគណៈបកមិនទាន់បានចំណែកអីមួយដែលគាត់ធ្វើមកឲ្យប្រជាពលរដ្ឋទេអាលៀលែងហើយក៏គាត់ដេលែងប៉ុន្តែឆ្វែលចុះឆ្វែលឡើងឆ្វែលចុះឆ្វែលឡើងគេយកអាពាកបន្តិចបន្តិចហៅមកស្ដីទីមក permanent អីណាអាចិនត្រៃណាហ្នឹងរឿងរបស់គេណាប៉ុន្តែបិចគេនោះបន្តិចបន្តិចហ្នឹងគួរអានិយមអំណាចគេប្រើតឡើយចឹងហើយហើយយើងជាពលរដ្ឋយើងដើរតាមគេបើយើងជាជាលឺហើយភ្នែកមិនមើលខួរក្បាលមិនគិតទេណាគេបោកយើងរហូតមករហូតដល់អស់ដីកម្ពុជាក្រោមប្រហែល70ឆ្នាំពីមួយថ្ងៃមុនមានទេឬក៏នេះថ្ងៃ6ខែ4ណាប្រហែលថ្ងៃទៀតហ្នឹងអស់គ្រប់70ឆ្នាំសុទ្ធគេបោកយើងហ្នឹងអស់បានតែខ្ញុំអត់ទេខ្ញុំចាប់ប្រឆាំងអាណាស្មើខ្ញុំនៅឡើងលើពីខ្ញុំគឺថាខ្ញុំតរាល់ថ្ងៃហ្មងឲ្យតែចេញមកចុះដោយពួកហ៊ុនសែនសុទ្ធថ្ងៃចឹងខ្ញុំមើលចុះវាទៅលើគោកហ្មងនិយាយទៅប្រជាប្រធានទៅលើគោកក្បួនវាតែមួយនឹងឯងសុំតោះចុះប៉ុណ្្នឹងចាំអត់ទេអញ្ជើញអរគុណខ្ញុំសូមជម្រាបសួរទៅលោកចាក់កភពវិញម្ដងសូមអញ្ជើញចូលរួមផ្ដល់មតិផងអរគុណបាទអរគុណលោកអរគុណសូមអញ្ជើញអឺសាំសុងបាទបាទជាបឋមខ្ញុំសូមគោរពឯករំសាស្ត្រាចារ្យបណ្ឌិតដាំចរិយនិងសូមគោរពបងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសបាទជាទីគោរពបាទថ្ងៃនេះខ្ញុំมันមានពាក្យពេចន៍អ្វីវែងឆ្ងាយទេព្រោះអីបងប្អូនក្នុងក្រុមការងារយើងបានពន្យល់បានយ៉ាងក្បោះក្បាយអំពីបញ្ហារឿងទឹកដីកម្ពុជាក្រោមរបស់យើងសប្តាហ៍ថ្ងៃដែលបាត់បង់ទៅលើកណ្ដាប់ដៃចោចិនបាទចោយួននេះបាទចឹងហើយខ្ញុំគាត់ណាសំណូមពរឲ្យបងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសបាទធ្វើរងណាចូលរួមតាមដានជាមួយក្រុមការងារយើងខ្ញុំដែលបានមកបកស្រាយរាល់កិច្ចការងារដែលបងប្អូនកំពុងតែឈឺចាប់ជាពិសេសបងប្អូនខ្មែរក្រោមបាទគាត់កំពុងឈឺចាប់នោះចឹងសូមឲ្យចូលរួមទាំងអស់គ្នាបាទប៉ុណ្្នឹងទេអានេះសម្រាប់ខ្ញុំនឹងជាបណ្ណាំចុងក្រោយដោយអៃដាមប្រធានរបស់ខ្ញុំគាត់តែមានប្រសាសន៍ថារឿងស្ដេចក្ដីរឿងហ៊ុនសែនក្ដីគឺជាប់ស៊ីម៉ង់ចិនយួនហើយបាទអញ្ចឹងហើយបានបញ្ហាបងប្អូនជនរួមជាតិដែលមានប្រសាសន៍ថាទឹកដីប្រាសាទព្រះវិហារចេះដោះស្រាយបានចុះហេតុអីបានទឹកដីខេត្តខាងក្រោម21ខេត្តពីកោះនោះមិនក៏មិនចេញមុខជួយដោះស្រាយផងដែលយើងមានសមត្ថភាពគ្រប់គ្រាន់ជាស្ដេចនេះបាទជានាយករដ្ឋមន្ត្រីនេះចឹងហើយកន្លែងនេះហើយបានលោកបណ្ឌិតដឹងច្បាស់ថាអស់លោកទាំងពីរអ្នកឯងនឹងគឺជាប់ស៊ីម៉ង់ចិនយួនហើយมันអាចដោះស្រាយបានទេមានតែយើងទេដាំឆិតរីរួមជាមួយក្រុមការងារថ្នាលបណ្ដុះគ្រាប់ពូជកូនអាស្រ័យខ្មែរនឹងអាចចេញមុខដោះស្រាយបានចឹងហើយបានលោកតែងតែចេញប្រកាសរួមទាំងថ្នាលជំរាបដល់កូនខ្មែរជនរួមជាតិថាយើងធ្វើស្របច្បាប់បាទដើម្បីទៀមទាយកទឹកដីយើងមកវិញឲ្យទាល់តែបាន
អាស្រ័យរួមបងប្អូនដែរបាទចូលរួមដែរចឹងហើយបានលោកបើកឱកាសនឹងបាទនេះគ្រាន់តែខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិដើម្បីជាការស្វែងយល់ទាំងអស់គ្នាតែប៉ុណ្្នឹងទេណាបាទបាទអត់មានអីទៀតទេបាទសូមអរគុណបាទអរគុណអរគុណលោកចក្រភពខ្ញុំគិតថាជាបន្តមកទៀតនេះជាកិត្តិយសណាខ្ញុំនឹងអញ្ជើញលោកសូរពេជ្រវិញម្ដងកាលពីសប្ដាហ៍មុនលោកបានបកស្រាយអំពីបញ្ហាទឹកដីកម្ពុជាក្រៅម្ដងហើយតែអត់បានពាក់ព័ន្ធទៅនឹងបញ្ហាទឹកដីព្រះវិហារនិងតកិនទៅលោកច្រឡំហៅលោកសម្ដេចសីហនុបាទអញ្ចឹងខ្ញុំគិតថាសូមជ័យលោកសូរពេជ្រចូលរួមដើម្បីបំពេញនៅក្នុងប្រធានបទនេះសូមជ័យលោកសូរពេជ្រអរគុណសូមជើញអ្វីដែលខ្វះខាតបាទអរគុណច្រើនលោកស្ពតដែលបានដល់ហើយថាកិត្តិយសខ្ញុំបានចូលមកអរគុណបងអរគុណទៀតជាមួយពីរឿងបញ្ហាកម្មជាក្រោមបាទប៉ុន្តែមុនជាបឋមខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់រងជាទីសក្ការៈសូមគោរពឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតតំឆត្រីដែលជាអគ្គនាយកអគ្គមេបញ្ជាការនៃឧត្តមគម្រសាខ្មែរជួយខ្មែររបស់ជាតិនិងសូមគោរពដល់បងប្អូនជនរួមឈាមខ្មែរទាំងអស់ដែលនៅក្នុងស្រុកក្រៅស្រុកជុំវិញពិភពលោកទាំងអស់ជាទីគោរពស្នេហាជាទីបំផុតបាទមុននឹងខ្ញុំចូលទៅដល់រឿងកម្មជាក្រមនឹងខ្ញុំសូមជម្រាបមួយដែរមិញពលោកខ្ញុំចង់ជាលោកផាណូគាត់មានភាសាថាសម្ដេចសៀនុប្រកាសចលណាតាមពិតមិនមែនជាចលណាទេជាគណៈបកសង្គមរាជនិយមពីបកគេណាគណៈបកសង្គមរាជនិយមមែនគណៈបកសង្គមរាជនិយមទេសង្គមរាជនិយមបាទមែនទេនិយមទេបាទមួយទៀតលោកបងមកហឹងគាត់មានភាសាថាកោះនោះមាន2កោះកោះត្រល់មួយហើយនឹងកោះត្រឡាចមួយបាទយើងច្បាស់ពីរឿងបាទនៃកម្ពុជាក្រោមយើងហ្នឹងបាទរឿងប្រទេសយើងទី1យើងបាត់បាត់បង់ប្រទេសខ្មែរម្ដងរួចហើយនៅឆ្នាំ1830ជាងពេលនោះគឺយួនគេបានគ្រប់គ្រងស្ទើរគ្រប់ទាំងអស់ទៅហើយទោះបីតែទីក្រុងភ្នំពេញក៏គេដូរទៅដាក់ថាជាទីក្រុងណាំយ៉ាងគេនិយាយថាណាំយ៉ាងទីក្រុងភ្នំពេញហើយខេតខេតថាទៀតគេបានដូរឈ្មោះទៅអស់ហើយ1830ជាងហ្នឹងហើយពេលហ្នឹងគឺក្នុងសម័យមីងម៉ាស្ដេចមីងម៉ារបស់យួនហ្នឹងបាទហើយពេលហ្នឹងគឺគេបញ្ជាបង្ខំឲ្យខ្មែរពាក់ដួនពាក់អាវផាយនិយាយភាសាយួនបួងសក់គេថាបួងសក់ក្រោយហ្នឹងបាទដូចគេអញ្ចឹងប៉ុន្តែខ្មែរយើងមិនអាចទប់ទល់បាននៅសម្ពាធនៃការបញ្ជាឲ្យធ្វើនេះគឺក៏បះបោងើបកັບសម្រាប់យួនដែលយួនបានជ័យជំនះជាស្ថាបត្យខ្ញុំចង់បញ្ជាក់បិញបាញ់ខ្ញុំលើកក្រោយនេះចង់និយាយថាខ្មែរមានឧត្តមគតិមានលក្ខណៈជាច្រើនណាស់សម័យនោះគេយកបានផងនៅគេគិតថាបានប៉ុនចុះហេតុដូចនេះបានជាសម័យនេះយើងគេញួរដោយសារគឺថាដោយសម័យលង្វែកគេយកប្រាក់ដួងមកបាចសម័យនេះគេយកប្រាក់ដុល្លារបៃតងយកមកបាចដូចគ្នាអញ្ចឹងបាទប៉ុន្តែយើងត្រូវគិតថាខ្មែរយើងនៅមានកម្លាំងស្នេហាជាតិធំធេងណាស់ដោយកាលឆ្នាំ1830ជាងអញ្ចឹងងើបបះបោកកាប់ត្មងកាប់ហ្មងដេញកាប់ត្មងតែតើឯងមានកព្រឹងព្រឹងដឹងហើយបើដេញកាប់រហូតទៅដល់បានជ័យជំនះអាចចំណុចនេះមួយជាចំណុចវិជ្ជមានដែលយើងគួរគិតថាខ្មែរយើងមិនទាន់អស់ផ្លូវនៅឡើយទេទីមួយអានេះខ្ញុំយកឧទាហរណ៍ពីទឹកចិត្តស្នេហាជាតិរបស់ជាប្រជាខ្មែរ
កាលសម័យឆ្នាំ1830រឿងដែលអស់លោកបានចោទសួរថាហេតុដូចម្តេចបានស្ដេចសៀនុបែរជាទៅប្តឹងរឿងព្រះវិហារទឹកដីត្រឹមតែ5គីឡូម៉ែត្រការ៉ាទៅវិញចុះនគរមួយខាងក្រោមនេះខេត្តខាងក្រោម21ខេត្តពីរកោះហ្នឹងដែលមានទំហំ68965គីឡូម៉ែត្រការ៉ាមិនក៏មិនទៀមទាចំឡោយដែរនេះស្រួលជាទីបំផុតហើយឲ្យកូនខ្មែរយល់ងាយមិនបាច់ទេរឿងអីបានព្រះវិហារគាត់ប្តឹងអស់លោកនឹងគាត់ប្តឹងដោយសារព្រះវិហារសៀមចូលមករំលោភយកទឹកដីយើងពិតប្រាកដគាត់អត់បានឲ្យគេទេគាត់តែឲ្យគេទេក្រុមនឹងគឺគាត់ឲ្យគេទេក្រុមនឹងគ្រប់គ្រងការធ្វើអត់ឲ្យគេទេបានគេទេគេចូលមកយកដូច្នេះគាត់ប្តឹងដោយសារគាត់អត់បានឲ្យគេគាត់ប្តឹងយកវិញបាទរឿងកម្ពុជាក្រោម21ខែ2កើតគាត់ទៅប្តឹងអាម៉េចបើគាត់ក្រុមគាត់ឲ្យទៅគេគាត់កាត់ឲ្យគេឲ្យគាត់ទៅប្តឹងតុលាការប្តឹងខ្លួនគាត់មិនក្រុមគាត់វិញខ្លួនមិនកើតចំណុចនឹងហើយដែលយើងត្រូវបកស្រាយបកអាក្រាតនេះមិនបានយើងហ៊ាននិយាយថាក្រុមគាត់ហ្នឹងជាអ្នកកាត់ទឹកដីឲ្យគេនៅឆ្នាំ1949ពិតប្រាកដជាការពិតណាស់តួអង្គ3នៅក្នុងរឿងបាត់ទឹកដីខ្មែរ21ខែទីកោះហ្នឹងតួអង្គទី1បារាំងនឹងច្បាស់លាស់ណាស់ពីព្រោះមានច្បាប់ចេញពីសភារបស់គេគឺមានច្បាប់លេខ49 733ចុះថ្ងៃទី4មិថុនាឆ្នាំ1949តែពេលនោះមានប្រធាននៃប្តីបារាំងឈ្មោះលោកវ៉ាងសុងអូរីយ៉ូលជាប្រធានសភាមានលោកនាយករដ្ឋមន្ត្រីបារាំងឈ្មោះហង់រីកើយហើយនឹងមានរដ្ឋមន្ត្រីទឹកដីបារាំងឯនីសមុទ្រគឺលោកប៉ូលកូសហ្វ្លរ៉េតបាទអានឹងគឺបកកាយបានទេបារាំងគឺកាត់ជាតួអង្គមួយកាត់ទឹកដីខ្មែរឲ្យទៅយួនបើដែរខុសច្បាប់ដោយអត់មានការយល់ព្រមពីប្រទេសខ្មែរបើតាមច្បាប់អន្តរជាតិទី2តួអង្គដែលលេងក្នុងរឿងហ្នឹងគឺស្ដេចបាវដែរស្ដេចបាវដែរនឹងគាត់មានមហិច្ឆតាមែនគាត់ចង់ទេគាត់មានមហិច្ឆតាដើម្បីលើកទឹកដីខ្មែរហ្នឹងដូចហូជីមិញដូចគ្នាបែបបាត់បាទអាហ្នឹងទី2ធ្ងន់ជាទីបំផុតគឺក្រមទី3អាកន្លែងហ្នឹងឯងដែលអត់អោនអត់បានគឺគេហៅថាក្រមអุกฤษកម្មរបស់គណៈកម្មាធិការបារាំងខ្មែរគឺជាជនជាតិខ្មែរដែលរៀបចំគេហៅថាលក្ខណិកៈនយោបាយរដ្ឋបាលនិងភូមិសាស្ត្រសម្រាប់កម្ពុជាថ្មីនៅពេលណាដែលបារាំងគេដកចេញពីទឹកដីខ្មែរទៅនោះគេឲ្យឯករាជ្យមកយើងតើប្រទេសខ្មែរយើងត្រូវមានលក្ខណិកៈមានរបៀបម៉េចដឹកនាំស្រុកកសាងស្រុករបៀបម៉េចគេហៅថាលក្ខណិកៈនយោបាយរដ្ឋបាលនិងភូមិសាស្ត្រនៃកម្ពុជាថ្មីបាទអាពេលហ្នឹងគឺតែគេធ្វើនៅគឺថាប៉ុន្តែនៅក្នុងអគ្គនាយកកម្មការធិការរៀបចំលក្ខណិកៈនេះអត់បាននិយាយពីកម្ពុជាក្រោមទេគឺគេធៀបចោលអត់និយាយពីកម្ពុជាក្រោមប្រមាណតែម្ដងបាទហើយនៅក្នុងរដ្ឋធម្មនុញ្ញតែគេតសេគងតសេនៅឆ្នាំ1947ហ្នឹងគោគេអត់និយាយពីកម្ពុជាក្រោមដែរវាក្បត់ជាតិព្រោះវាក្បត់ជាតិសូម្បីតែរដ្ឋធម្មនុញ្ញយើងអត់និយាយផងធម្មតារដ្ឋធម្មនុញ្ញយើងត្រូវនិយាយពីទឹកដីរបស់យើងទំហំទឹកដីរបស់យើងមិនអញ្ចឹងប្រទេសយើងជាប្រទេសស្អីប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញ1947ហ្នឹងគឺអត់បាននិយាយទេអត់បានទេសេទេសួរថាអ្នកណាដែលទេសេរដ្ឋធម្មនុញ្ញហ្នឹងគឺក្រមតដែលគឺក្រមដែលគេជាគណៈកម្មាធិការបារាំងខ្មែរហ្នឹងដែលរៀបចំលក្ខន្តិកៈហ្នឹងហើយនឹងរៀបចំរដ្ឋធម្មនុញ្ញមនុស្សមកក្រមហ្នឹងតដែលទី1ក្នុងគណៈកម្មការហ្នឹងលក្ខន្តិកៈអត់និយាយពីកម្ពុជាក្រោម
រដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាអត់និយាយពីកម្ពុជាក្រោមបានសេចក្តីថាធីបចោលកម្ពុជាក្រោមហាក់បីដូចបំភ្លេច21ខែទីកោះនឹងចោលតែម្ដងអានឹងគឺថាវាកន្លែងនេះច្បាស់ណាស់អត់មានអ្នកណាមួយមកប្រកែកថាយើងនិយាយប្រឌិតរឿងនេះទេគឺថាមានពិតប្រកបបាទហើយអ្នកគឺថាអលលក្ខណិកៈនៃសន្ធិសញ្ញាបារាំងខ្មែរនឹងគឺចាប់តសេពីឆ្នាំណាមកគឺគេតសេតាំងពីឆ្នាំ1945មកអ្នកដែលតសេចាប់ដើមតសេរៀបចំព្រៀងមុនវងគេនឹងគឺគេហៅថាតអស់គ្នាបាននិមានភាសាមិញហើយគឺស៊ីសវត្តមុនីពងមនីស៊ីសវត្តនីពងនឹងជាអ្នករៀបចាប់រៀបចំមុនគេហើយនៅក្នុងបន្ថែមទៅលើមនីពងនឹងគឺខាងភៀកគីខ្មែរនឹងគឺថាមានស៊ីសវត្តមនីរ៉េតស៊ីសវត្តមនីរ៉េតនឹងគឺគាត់ជានាយករដ្ឋមន្ត្រីដែលបារាំងតែងតាំងបន្តពីលោកសឹងហុថៃនៅឆ្នាំ1945មុន1945នឹងសៀងហុថៃគេចាប់យកទៅដាក់គុកនៅព្រៃកោព្រៃនគរដល់គាត់ត្រឡប់មកវិញគាត់ជានាយករដ្ឋមន្ត្រីក៏ប៉ុន្តែគឺថាគេឲ្យទៅដកគាត់ចេញទៅចាប់គាត់ទៅទៀតទៅគឺដាក់ស៊ីសវត្តមនីរ៉េតអានឹងគាត់បានចូលរួមភៀកគីខ្មែរនឹងគឺមានស៊ីសវត្តមនីពងមានស៊ីសវត្តមនីរ៉េតមានលោកខឹមតិតលោកញឹកជូឡុងដែលជាឪពុកក្មេករបស់សំរាំងស៊ីជាពុករបស់មិញប្អូនស្រីតលីនដានឹងរោពាកមិនឃើញហើយយេអ៊ូនឹងតាមពិតគាត់ឈ្មោះសាមូរ៉ាជូឡុងបាទឈ្មោះគាត់មែនទេឈ្មោះសាមូរ៉ាជូឡុងបាទគេហៅក្រៅគេហៅថាយេអ៊ូបាទអានឹងគឺថាប្រពន្ធសំរាំងស៊ីបាទប្រពន្ធសំរាំងស៊ីជាកូនញឹកជូឡុងហើយញឹកជូឡុងជាឪពុកក្មេករបស់លោកសំរាំងស៊ីបន្ទាប់ទៀតមានលោកវ៉ាកាម៉ែលមួយទៀតគឺលោកចាន់ណាក់ដែលសុទ្ធសឹងជាជាមត្រីបើតាមគេដឹងជាចារកិច្ចរបបបារាំងនឹងយួនទាំងអស់នៅក្នុងនោះបាទអានឹងគឺយើងភៀកគីខ្មែរភៀកគីមួយទៀតគេថាភៀកគីបារាំងនៅក្នុងអាគណៈកម្មាធិការនឹងគឺមានលោកសាំងមើលោកពងលោករូលោកបូហ្វៀនិងលោកបារីបាទមានបារីនឹងគឺចូលនៅក្នុងគណៈកម្មការរៀបចំតែងតបតែងលក្ខណិកៈនៃសិទ្ធិសញ្ញាបារាំងនឹងបាទដូច្នេះអ្នកដែលក្បត់ធ្ងន់ជាងគេបំផុតគឺក្រុមនឹងតែម្ដងពីពួកក្រុមនឹងជាអ្នកសរសេរច្បាប់កម្ពុជារបស់ខ្មែរសរសេរច្បាប់សម្រាប់ការពារទឹកដីខ្មែរទៅថ្ងៃអនាគតគេអត់បានបញ្ចូលកម្ពុជាក្រោមនៅក្នុងទេអានឹងហើយដែលជាប្រកាសដែលប្រទេសកម្ពុជាកដាយើងនឹងត្រូវបានរបូតធ្លាក់បានគេថាបាត់បង់ទឹកដីខេត្តខាងក្រោមកម្ពុជាក្រោមនឹងនៅក្នុងឆ្នាំ1949ទៅធ្លាក់ក្នុងកដាប់ដៃផ្សាច់បៅដៃនឹងដោយសារលក្ខណិកៈនៃសិទ្ធិសញ្ញាខ្មែរបារាំងតសេដោយខ្មែរបារាំងវាអត់នឹងទេគឺខ្មែរអ្នកតសេបើខ្មែរយើងអត់ការពារខ្លួនយើងខ្មែរយើងអត់ការពារទឹកដីយើងកម្ពុជាក្រោមខ្មែរយើងបំបាត់កម្ពុជាក្រោម21ខែតឲ្យអាបរទេសមកការពារឲ្យយើងមិនកើតយួនគេចាំតែទទួលទេអាបារាំងគេចាំធ្វើថាអ្វីដែលគេធ្វើនឹងគេអត់ខុសទេពីព្រោះគេយកទៅតាមសំណៅសំណេររបស់ខ្មែរបាទអានឹងហើយដែលខ្ញុំចង់និយាយថាបញ្ហាខ្មែររហូតមកដល់នេះយើងអត់ដែលបានដឹងពិតប្រាកដថាអ្នកណាមួយចូលរួមក្បត់ជាតិកាត់ទឹកដីឲ្យខ្មែរទេយើងចោទតែបារាំងយើងចោទតែយួនប៉ុន្តែភៀកគីមួយដែលនៅក្រមដែលអត់ដែលបើកកកាយនេះគឺភៀកគីខ្មែរដែលខ្ញុំបានជម្រាបឈ្មោះប្រមាណអ្នកមកមិញនេះអានឹងហើយដែលគឺថាតែធ្វើឲ្យយើងបាត់ទឹកដី21ខែទីកោះបាទឥឡូវខ្ញុំសូមជម្រាបទៀតដែរព្រោះពេលដែលបារាំងចាក់ចែងទៅជាយើងដឹងថាពេលដែលបារាំងវាត្រូវចាក់ចែងទៅគឺជាពេលដែលបារាំងត្រូវបែងចែកទឹកដីរវាងខ្មែរនិងយួនជាផ្លូវការបើនៅក្នុងអាពេលវាបែងចែងទៅនឹងយើងអត់បាននិយាយ
ទឹកដីកម្ពុជាក្រោមយើងនៅក្នុងអាសន្ធិសញ្ញាបារាំងខ្មែរទេអបារាំងវាធ្វើម៉េចពួកខ្មែរគេចង់បានអញ្ចឹងអបារាំងក៏វាតម្រូវការទៅតាមខ្មែរដែលចង់បានអញ្ចឹងបាទយើងបន្តវាអបានទេពីព្រោះវាជំនឿជាតិបរទេសទោះបីជាវាខុសយើងដឹងថាវាខុសហើយក៏ប៉ុន្តែចំពោះវាវាថាវាធ្វើអ្វីៗនោះទៅតាមអ្វីដែលខ្មែរចង់បានឲ្យខ្មែរដែលចង់បានគំនិតជំនៀបជូនម្ដងទៀតម្ដងទៀតខ្មែរដែលចង់បាននៅក្នុងអលទ្ធិលក្ខណិកៈនឹងអត់មានកម្ពុជាក្រោមយើងខ្លួនយើងនេះគឺកាត់ទឹកដីឲ្យគេដោយសារយើងកាត់ទឹកដីឲ្យគេនឹងហើយសាច់សិនោះនឹងហើយទាំងអស់នឹងហើយមិនបានខ្ញុំនិយាយសាច់សិនោះពីព្រោះចាំខ្ញុំតទៅទៀតប៉ុន្តែខ្ញុំនិយាយដោយសារពេលនោះជារាជការសោយរាជដោយស្ដេចសៀនុបាននិយាយថាស្ដេចសៀនុជាអ្នកទទួលខុសត្រូវក្នុងវាសនានៃប្រទេសជាតិបាទដូច្នេះបាននិយាយថាពេលនេះគឺថាយើងមិននឹងនិយាយថាម៉េចយើងតែបន្ទោសទៅពីទោសតែគេប៉ុន្តែបើខ្លួនយើងអត់បានធ្វើយើងធ្វើមិនខាតបាទដូច្នេះហើយបានខ្ញុំចង់ជំរាបថាចាប់ពីពេលដែលយើងដឹងរឿងនេះហើយបានជាយើងសាររើយើងហៅយើងបែកយើងបំផុសស្មារតីយុវជនខ្មែរយើងបើកហើយឲ្យគាត់ខំប្រឹងស្រាវជ្រាវតទៅទៀតដោយលោកបងមកឃើញគាត់មានប្រសាសន៍មិនអញ្ចឹងយើងបញ្ចេញឯកសារដែលមានភ័ស្តុតាងត្រឹមត្រូវចំពោះអ្នកឯងទាំងអស់គ្នាជឿមិនជឿជារឿងរបស់អ្នកឯងប៉ុន្តែបើជឿបើមិនជឿទេខំប្រឹងស្រាវជ្រាវតទៅទៀតទៅរកការពិតវាមិនដែលអ្នកណាមួយមកឲ្យហើយយើងអត់ប្តឹងដូចយើងនិយាយមិនអញ្ចឹងនៅព្រះវិហារធំ5គីឡូម៉ែត្រការ៉េយើងប្តឹងចុះមក68,965គីឡូម៉ែត្រការ៉ាមិនក៏យើងអត់ប្តឹងអាចចំណុចនឹងមួយដែលយើងត្រូវតែយកមកគិតពិចារណាបាទហើយសួររឿងអីបានយើងនិយាយថាស្ដេចនឹងគឺខុសកាលសម័យនោះប្រទេសខ្មែរជាប្រទេសគេថារាជាធម្មនុញ្ញបាទរាជាធម្មនុញ្ញបានគេលើកថាអាស្រ័យរដ្ឋធម្មនុញ្ញអ្វីក៏ដោយនៅក្នុងមាត្រារដ្ឋធម្មនុញ្ញឆ្នាំ1946ដែលសរសេរដោយក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យដែលមានស៊ីសុវត្ថិមូនីស៊ីសុវត្ថិយុទ្ធវង្សនៅលោកអ៊ីវកើដែលជាប្រធានរដ្ឋសភានឹងបានសរសេរថាអ្វីក៏ដោយដែលតាក់ទងទៅនឹងមួយសហភាពបារាំងចំអ្វីក៏ដោយឯកសារសញ្ញាអីក៏ដោយមុននឹងសញ្ញាត្រូវឲ្យមានគឺថាសេចក្តីសម្រេចចេញពីរដ្ឋសភាភ្ជាប់ទៅជាមួយនឹងឯកសារសញ្ញានឹងប៉ុន្តែពេលនោះអត់មានសេចក្តីសម្រេចចេញពីរដ្ឋសភាទេគេបានរំលាយរដ្ឋសភាចោលបាត់ហើយរដ្ឋសភានឹងគេរំលាយនៅពេលដែលមានអ្នកតំណាងរាស្ត្ររបស់គណៈបកប្រជាធិបតេយ្យម្នាក់សុំដកសេចក្តីទុកចិត្តពីរដ្ឋាភិបាលនាយករដ្ឋមន្ត្រីទី1របស់លោករបស់នេះយ៉ែមសំបូរបាទដល់ពេលតំណាងរាស្ត្រដកសេចក្តីទុកចិត្តពីលោកយ៉ែមសំបូរយ៉ែមសំបូរនឹងក៏គាត់ងាកទៅជាអនុសុំឲ្យរំលាយរដ្ឋសភានឹងពេលដែលយ៉ែមសំបូរទៅឲ្យរំលាយរដ្ឋសភានឹងជាអនុគាត់ក៏រំលាយភ្លាមបាទពេលនោះលោកអ៊ីវកើជាប្រធានរដ្ឋសភានឹងគាត់គិតចំណុំនេះដែរថាបើសិនជាយើងនៅតែបន្តសុំឲ្យដកសេចក្តីទុកចិត្តយ៉ាងសម្បូរច្បាស់គេរំលាយរដ្ឋសភាពិតប្រកបហើយដូច្នេះគាត់ដកពាក្យទៅវិញប៉ុន្តែវាហួសពេលស្រីអនុបានសម្រេចថារំលាយរួចទៅហើយពេលដែលរំលាយនឹងគឺគាត់តែងតាំងយ៉ាងសម្បូរនឹងឲ្យទៅនៅតែជានាយករដ្ឋមន្ត្រីដដែលតាមធម្មតានៅក្នុងរដ្ឋធម្មនុញ្ញមាត្រា1បាននិយាយថានៅពេលណាដែលរំលាយរដ្ឋសភាហើយ
គឺត្រូវតែងតាំងប្រធានរដ្ឋសភាមិនមែនប្រធានព្រឹទ្ធសភាទេលោកបងមកហើយបាទសុំទោសគំពីប្រធានសភាត្រូវទទួលបន្ទុកជានាយករដ្ឋមន្ត្រីបន្តអាសន្នទម្រាំនឹងរៀបចំការបោះឆ្នោតឬសមាជិកសភាឡើងវិញប៉ុន្តែពេលនោះគេបង្កើតព្រឹត្តិការណ៍ដោយសារអគិយលេសថាអត់មានសន្តិសុខអសន្តិសុខมันអាចបោះឆ្នោតបានទេដូច្នេះគេបន្តឲ្យយ៉ាងសម្បូរនឹងធ្វើជានាយករដ្ឋមន្ត្រីតទៅទៀតលំរាយរដ្ឋសភាដោយអត់មានការប្រជុំរបស់សភាជាតិពោះជាអនុគាត់គិតឃើញថាបើគាត់មិនរំលាយទេគាត់ឲ្យសភាតែមានលោកអើកើសជាប្រធានសភានឹងប្រជុំគ្នាវិនិច្ឆ័យទៅលើលក្ខណិកៈនឹងច្បាស់ជាសមាជិកសភានឹងគេអត់អនុញ្ញាតឲ្យសញ្ញេទេដាច់ខាតគេអត់ឲ្យសញ្ញេដោយសារគាត់យល់ឃើញអញ្ចឹងហើយបានគាត់ថាបើសុខចិត្តឲ្យមិនរំលាយទេគឺអត់បានសញ្ញេកាត់ទឹកដីនឹងតែឲ្យយួនបានដូច្នេះហើយបានជាគាត់រំលាយត្រង់កន្លែងចំណុចនឹងហើយគេហៅថាធ្វើរដ្ឋប្រហារធម្មនុញ្ញកន្លែងនឹងហើយវាខុសទៅនឹងពេលនោះគេហៅថាជារបបរាជាធម្មនុញ្ញរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញបើយើងរំលាយរដ្ឋធម្មនុញ្ញហើយយើងទៅសញ្ញេដោយអត់មាននេះវាខុសពីរដ្ឋធម្មនុញ្ញបាត់ហើយវាខុសច្បាប់បាត់ទៅហើយហើយអ្នកដែលចូលទៅសញ្ញេនឹងទៅទៀតមិនមែនជានាយករដ្ឋមន្ត្រីមិនមែនជាប្រធានរដ្ឋសភាមិនមែនជាស្ដេចផែនដីទៅអាមសៀលលើកើមួយស៊ីសវត្តមនីពងតំណាងតែខ្លួនឯងដែលបានត្រៀមបានព្រៀងលក្ខណិកៈខ្លួនឯងឆ្នាំ1945ហ្នឹងតើឲ្យសញ្ញេជំនួសទៅវិញបារាំងគេគៀងតើឲ្យអង្គុយសញ្ញេទៅវិញបាទអាកន្លែងហ្នឹងគឺវាខុសហើយវាខុសពេញទីអត់មានត្រូវទាំងអស់វាខុសនរដ្ឋធម្មនុញ្ញវាខុសអ្វីទាំងអស់ខ្ញុំនិយាយនេះខ្ញុំនិយាយក្នុងនាមខ្មែរខុសអត់បានគោរពខ្លួនឯងខ្ញុំអត់និយាយពីបារាំងទេតែបារាំងយើងថាអាហ្នឹងគេធ្វើអីទៅឬពួកគេបរទេសយួនគេចាំទទួលគេចង់បានអាហ្នឹងឬរបស់គេចង់បានហើយបន្តលឿនលឿនហើយយើងចាញ់បោកយួនមួយទៀតនៅពេលនោះយួនវាអត់ទាន់ទៀមទីឯករាជ្យទេគឺវារុញខ្មែរយើងឲ្យទៀមទីឯករាជ្យមុនដើម្បីអាប្រាំងស្អប់យើងអាដល់អញ្ចឹងទៅអាប្រាំងស្អប់យើងអាយួនវាបានឱកាសឃើញអាប្រាំងវាស្អប់យើងវាយកឱកាសមួយសុំឲ្យអាប្រាំងនឹងសញ្ញេសិទ្ធិសញ្ញាមួយកាត់ទឹករៀបចំផែនទីយួនខ្មែរនេះដើម្បីឲ្យទទួលស្គាល់ព្រំដែនច្បាស់លាស់ពេលនឹងហើយអាយួនវាដឹងថានៅក្នុងអសទ្ធិសញ្ញាដែលខ្មែរបារាំងរៀបចំមកហ្នឹងអត់មានកម្ពុជាក្រោមដូច្នេះវាបខំអាបារាំងហ្នឹងសញ្ញេជាមួយវាលឿនជាបន្ទាន់ពឹងផ្អែកយោងទៅលើឯកសារសទ្ធិសញ្ញាខ្មែរបារាំងដែលអត់មានទឹកដីកម្ពុជាក្រោមនៅក្នុងហ្នឹងអាហ្នឹងហើយយើងចាញ់បោកយួននៅកន្លែងចំណុចមួយទៀតបាទអានេះឲ្យច្បាស់ទាំងអស់គ្នាហើយបើដូច្នេះមកសរុបសេចក្តីមកខ្ញុំចង់និយាយថាអ្វីដែលសញ្ញេកាត់ទឹកដីហ្នឹងគឺវាខុសទាំងអស់គឺអត់មានត្រឹមត្រូវទេបានសេចក្តីថាទឹកដី21ខេត្ត2កោះហ្នឹងនៅតែជាទឹកដីរបស់ជាខេត្តរបស់ខ្មែរតដែលព្រោះអ្វីសញ្ញេខុសទាំងអស់អត់មានត្រឹមត្រូវទេទៅតាមគោលច្បាប់ត្រង់ចំណុចហ្នឹងហើយណាដែលគណៈកម្មាធិការមេធាវីអន្តរជាតិចម្រុះ8ប្រទេសរបស់យើងគេយកចំណុចហ្នឹងទៅលេងអានឹងគឺលេងគឺចំណុចមួយចំណុចបារាំងមួយដែលកាត់ដោយដោយសារយើងអត់បានឲ្យមួយគឺថាបោកនឹងយួនរំលោភទៅផ្សេងផ្សេងទៀតអានឹងគឺថាការបកស្រាយរបស់មេធាវីខ្ញុំមិនមែនអ្នកមានជំនាញទេអាត្រង់ចំណុចនឹងហើយដែលយើង
ដែលមានគំនឿថាយើងយកកម្ពុជាក្រោមកវិញបាទអ្នកណាគេជឿក៏ជឿអ្នកណាគេមិនជឿរឿងរបស់គេយើងដឹងថាមេធាវីយើងបានប្រាប់ហើយថា case មួយនឹងកម្ពុជាក្រោមនឹងហើយនឹងកណ្ដាលនឹងគេអាចធ្វើការបានជោគជ័យជាទីបំផុតអានឹងខ្ញុំចង់ជំរាបមួយមួយទៀតយើងគេនឹងប្តឹងជនជាតិបារាំងអាញាធរបារាំងសម័យនោះរដ្ឋាភិបាលសម័យកាត់ទឹកដីឲ្យគេនឹង1949នឹងគេនឹងចោទថារដ្ឋាភិបាលបារាំងបានខົບខិតជាមួយរដ្ឋាភិបាលយួនក្នុងអក្រិតកម្មពាក្យអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិដោយបានកាត់ដីខេត្តខ្មែរខាងក្រោមចង់និយាយថាខាងកម្ពុជាក្រោមយើងនឹងឲ្យយួនកាន់កាប់ក៏ដូចជាដាក់ជីវិតខ្មែរក្រោមក្នុងកណ្ដាប់ដៃរបស់មជ្ឈិរិយយួននឹងទោះបីជាខ្លួនបានដឹងហើយថាយួននឹងខ្មែរមិនអាចនៅជិតគ្នាបានទេដោយសារមិនមែនខ្មែរនឹងសាហាវគូខើទេដោយសារយួនជាជនជាតិមួយឈ្លានពានរំលោភទឹកដីរបស់គេយកទឹកដីរបស់គេជានិច្ចកាលរហូតទៅដល់សម្លាប់ខ្មែរយកទៅដាំតែអង្គដើម្បីដាំទឹកយកទឹកតែនឹងឲ្យអង្គមាអង្គយ៉ាវាផឹកវាសោយក្អាកក្អាយវាសម្លាប់នៅពេលដែលជីកព្រែកទេបានហើយហើយរួចហើយវារុញប្រជាប្រដ្ឋខ្មែរឈាមខ្មែរកម្ពុជាក្រោមចូលទៅក្នុងព្រែកហើយវាចាក់ទឹកបាញ់ទឹកចូលសម្លាប់មិនតិចមួយហើយមួយទៀតពេលដែលប្រជុំនៅក្នុងជំរុកស្រូវនៅក្នុងពេលប្រជុំគ្នាសម្ងាត់នៅនោះវានាំគ្នាមកដុតភ្លើងនៅក្នុងជំនិញជំរុកទាំងអស់ទៀតជាស្ទងចំណុចនឹងហើយដែលគេថាបារាំងបានចូលខុបខិតសម្លាប់ខ្មែរដឹងអ្នកឯងដឹងថាយួនសាហាវខូខើរឿងអីអ្នកឯងកាត់ទឹកដីនឹងហើយឲ្យប្រជារកខ្មែររាប់លានអ្នកទៅឲ្យយួនធ្វើបាបឲ្យយួនកាប់សម្លាប់បន្តទៅទៀតអានេះហើយដូចជាចំណុចមួយដែលយើងជាកូនខ្មែរទាំងអស់គ្នាខ្ញុំមិនបាច់និយាយពីសិអនុខុសក៏ទេខ្ញុំយកតែប៉ុណ្្នឹងបានហើយយើងដឹងថាចំណុចសំខាន់អស់លោកបានបកស្រាយមិនហើយប៉ុន្តែចំណុចសំខាន់ដែលខ្ញុំយកមកនិយាយមិនគឺមាន3គឺថានិយាយតួឯកមាន3ក្នុងរឿងបាត់បង់ទឹកដីខ្មែរហ្នឹងគឺថាតួឯកទី1តួឯកបារាំងគឺជាច្បាស់លាស់ណាស់វាមានឯកសារចេញពីរដ្ឋសភារបស់វាមានណាសញ្ញាខ្លះ3អ្នកដែលតួអង្គ3អ្នកដែលសញ្ញានេះគឺថាប្រធានសភានាយករដ្ឋមន្ត្រីហើយនឹងជារដ្ឋមន្ត្រីគឺថានាយសមុទ្របាទ3ហ្នឹងហើយបន្ទាប់មកទៀតទៅតួឯកយួនគឺម៉ាក់បៅដៃអាហ្នឹងហើយប៉ុន្តែអាតួឯកទី3សំខាន់ដែលបង្កប់រាប់សិប70ឆ្នាំមកដល់ថ្ងៃនេះដែលយើងទឹកតែឧត្តមកុលប្រសាយើងយកមកបកស្រាយនៅកន្លែងហ្នឹងគឺអាចំណុចទាំងហើយដែលយើងឃើញថាខ្មែរយើងខ្លួនឯងហ្នឹងសម័យហ្នឹងពួកក្បត់ជឿនទៅប្រមាណអ្នកហ្នឹងគឺជាអ្នកគឺកាត់ទឹកកាត់ដីខ្លួនឯងឲ្យដោយសារខ្លួនឯងជាជនជាតិយួនមកបង្កប់មិនបានគេនិយាយហ៊ាននិយាយឯកសារគេហ៊ាននិយាយថាជាជនជាតិយួនមកបង្កប់ដោយសារសម័យឆ្នាំ1904យួនគឺថាបារាំងខ្មែរយើងសម័យហ្នឹងអត់ស្ូវមានអ្នកចេះដឹងអត់ស្ូវមានអ្នកចេះភាសាបារាំងត្រឹមត្រូវអត់មានចេះហើយអត់ចេះរណេបរណបគេទៀតបានជាអបារាំងយកជនជាតិយួនយកមកក្នុងធ្វើការក្នុងរដ្ឋបាលនៅចំនួនកន្លែងខ្ពស់ខ្ពស់គឺធំធំនៅក្នុងប្រទេសយើងនៅទីក្រុងភ្នំពេញហើយអាពួកដែលមកយួនមកហ្នឹងដល់ក្រោយមកវាដូរឈ្មោះទៅជាខ្មែរពួកនឹងហើយដែលដូរខ្លួនទៅជាខ្មែរទៅជាគេចង់និយាយថាទៅជាខ្មែរទៅជាមន្ត្រីរបស់ខ្មែរនៅពេលនោះមកអញ្ចឹងបានគេនិយាយថាសុទ្ធតែជាពួកយួនមកបង្កប់គាត់តែដូរឈ្មោះជាខ្មែរតែប៉ុណ្្នឹងទេមួយទៀតខ្ញុំចង់និយាយពីលោកតាសឿនសានមិនហ្នឹងតែលោកប្អូនស្រីលីនដាហើយលោកបងមកហឹងក៏គាត់មានប្រសាសន៍ដែរគឺលោកសឿនសានសម័យនោះគឺជាគ្រូឧបជាជាគ្រូរបស់សីហនុជាមួយនឹងនេះបាទមានមួយទៀតតែតួអង្គមួយទៀតគឺថាគាត់ជាពីរអ្នកហ្នឹងគឺគាត់ជាអ្នកជាគ្រូរបស់សៀនុប៉ុន្តែពេលដែលសញ្ញេនឹង
តួអង្គពីរហ្នឹងគឺគាត់អត់បានបន្តិចបង្អាក់កុំឲ្យសៀនសញ្ញេទេគាត់ចង់និយាយបើថាព្រះវិញគេនិយាយថាអាមែនណាបាទជឿញទៅតាមឲ្យសញ្ញេរុញឲ្យសញ្ញេថែមតទៅទៀតពេលដែលសញ្ញេបានរួចហើយតួអង្គពីរហ្នឹងគឺថាសិនសានមួយទៀតហើយមួយទៀតសំទោសខ្ញុំភ្លេចឈ្មោះគាត់គាត់បានឡើងคลายខ្លួនទៅជាមួយទៅជានាយករដ្ឋមន្ត្រីហើយលោកសឹងសានคลายទៅជាប្រធានរដ្ឋសភាបន្ទាប់ពីសញ្ញារឿងនោះអស់បាទដូច្នេះអ្វីដែលយើងថ្នោតយកមកបកស្រាយពេលនេះគ្រាន់តែជាឯកសារមួយដែលយករកឃើញហើយមេធាវីយើងក៏គេពឹងផ្អែកទៅលើចំណុចដែលយើងយកមកបកស្រាយទៅប្រមាណនឹងដែរហើយបើសិនជាកូនខ្មែរតាពាំងស្លងរិស័យនេះចង់រឿងរករឿងពិតខ្មែរថារឿងអីបានជាស្ដេចសៀអនុមិនបានទៅប្តឹងនឹងគឺដោយសារចង់ចំណុចកន្លែងហ្នឹងកម្មព្រះវិហារប្តឹងដោយសារគេមកយកមកឈានពៀនរដ្ឋមន្ត្រីខ្មែរអត់បានឲ្យទៅថៃទេអញ្ចឹងហើយបានគេប្តឹងចំពោះកម្ពុជាក្រោមគេអត់ប្តឹងដោយសារគេមិនអាចទៅប្តឹងខ្លួនគេកើតទេទៅប្តឹងចោទទៅលើខ្លួនគេមិនកើតព្រោះគេអ្នករៀបចំឲ្យដូច្នេះគេប្រលឹងប្រឡំយើងបោកប្រាស់យើងលេចកាត់លេចស្វិចស្ដាំលេចលខោនគ្រប់បែបយ៉ាងដើម្បីឲ្យយើងថាអូមកវិញចេះចង់ប្តឹងដែរប៉ុន្តែវិញចេះជាលខោនរបស់គេទេរឿងពិតគឺនៅត្រង់កន្លែងហ្នឹងព្រោះអានេះជាឯកសារពិតប្រកាសសេគណៈកម្មាធិការគឺមានកិត្តត្រឹបខ្មែរបារាំងត្រឹមត្រូវពិតប្រកបណាសទ្ធិសញ្ញាពិតប្រកបមិនមែនយើងទៅនិយាយលេងទៅទេអញ្ចឹងទេដូច្នេះរឿងហ្នឹងគឺរឿងពិតប្រកបដែលបាត់បង់ទឹកដីហ្នឹងឲ្យយើងដឹងរឿងហ្នឹងរឿងមួយទៀតខ្ញុំមិនទាន់ចង់បកស្រាយទេថ្ងៃនេះពីរឿងស្ដេចសៀនុនិងរឿងមនិចនិងរឿងអពុកសំរងស៊ីទៀតតាក់ទងដល់អពុកសំរងស៊ីសំសេរីតើបានក្បត់ជាមួយសៀនុមែនទេឬមួយជាលខោនកាយរឿងខ្ញុំមិននិយាយថ្ងៃនេះដោយសារអីដោយសារនៅថ្ងៃស្អែកបើតាមខ្ញុំដឹងវាមានសំណួររបស់គេសួរថាតើប្រទេសខ្មែរយើងដែលលាលុតមកដល់ថ្ងៃនេះមកនេះដោយសារអ្នកណាមកពីរឿងអីវាតាក់ទងទៅលើតួអង្គហ្នឹងបើខ្ញុំជំរាបជូនថ្ងៃនេះទៅវាចង់ចាក់ប្រធានតិចពីរឿងបាត់កម្ពុជាក្រោមយើងទុកយកអាហ្នឹងឲ្យបងប្អូនខ្មែរទាំងអស់ទៀតចង់ដឹងរឿងថាតើស្ដេចសៀនុមិនមែនចង់សោយរាជ្យពីរដងទេលោកផាណូសោយរាជ្យ3ដងទី1ឆ្នាំ1941មកដល់55ធ្លាក់ដាក់រាជម្ដងហើយមកដល់ឆ្នាំ1967 69សុំសោយរាជត្រឡប់ឡើងសោយរាជម្ដងមកដែរអត់ឲ្យវាមានចំនួនខ្លាំងជាទីបំផុតនៅក្នុងវាំងនិងចង្ការមនដោយសារសៀនុចង់ឡើងសោយរាជលើកមនិចទៅជាព្រះអគ្គមហេសីអភិសេកសម្ដេចម៉ែរបស់គាត់នឹងគឺព្រះស៊ីសុវត្ថិមុនីវងស៊ីសុវត្ថិមុនីវងកុសមៈនារីរតសេរីវឌ្ឍនាម្ដាយឈ្មោះអញ្ចឹងបាទគឺបានប្រាប់ថាបើខ្លួនឯងចង់ឡើងសោយរាជម្ដងទៀតលុត្រាតែខ្លួនឯងដើរកន្លងលើសពបោះម្ដាយសិនព្រោះខ្លួនឯងពេលដែលដាក់រាជឆ្នាំ1955បាននិយាយថាឈប់ត្រឡប់មកឡើងសោយរាជវិញហើយបានធ្វើសម្បត្តិមុខប្រជាប្រដ្ឋខ្មែរនឹងស្វែងតិឆ័ត្រម្ដាយបានប្រាប់ចឹងថាបានស្បត់បាននេះអត់មានទេដូច្នេះគឺអត់អាចមកសោយរាជវិញបានទេបើសិនជាខ្ញុំជឿថាមិនបានមហាក្សត្រចរានីមិនអោយសោយរាជបើសិនជាពេលនឹងសម្ដេចសៀនុអត់មានមនិចខ្ញុំជឿថាម្ដាយឲ្យឡើងសោយរាជវិញព្រោះម្ដាយចាស់ហើយឲ្យកូនសោយរាជក៏ប៉ុន្តែដោយសារឡើងសោយរាជទៅដើម្បីយកស្រីយួនបង្កប់យើងដឹងហើយមនិចខ្ញុំនឹងបកស្រាយនៅថ្ងៃស្អែកមនិចជាកូនកាត់យួនអ៊ីតាលីអត់មានឈាមខ្មែរមួយដំណក់ទេ
អានឹងគឺថានិយាយឲ្យច្បាស់ម្ដាយយួនពិតប្រកបម្ដាយយួនពិតប្រកបនោះមិនមែននិយាយពំទេនិយាយពំគ្រាន់ជាម្ដាយចិញ្ចឹមក្រោយទេម្ដាយពិតប្រកបគឺជន់ចិត្តយួន 100% អត់មានឈាមដំណក់ផ្លែទេបាទខ្ញុំនឹងបកស្រាយនៅថ្ងៃស្អែកដែលវាតាក់ទងទៅរឿងដែលគេសួរថាគេចម្លើយណាសំណួរចម្លើយសួរថាតើប្រទេសខ្មែរដែលអាលុតរលុតរាយមកដល់សពថ្ងៃដោយសារពីបញ្ហាអីអានឹងវាធ្លាក់លើតួអង្គសម្ដេចស៊ីនុដដែលបាទដូច្នេះហើយរឿងនឹងបើសិនជាសាច់សានុឡើងសោយរាជនៅពេលហ្នឹងសាច់សានុក៏អត់បានរត់ទៅស្រុកបារាំងឆ្នាំ1970វាអត់មានការបោះឆ្នោតទម្លាក់សាច់សានុហើយក៏វាអត់មាន3ឆ្នាំ8ខែ20ថ្ងៃដែរហើយក៏វាអត់មានគឺថាវាពិឃាតដែរប៉ុន្តែដោយសារយើងជាអផុតជាអផុតនឹងត្រង់ចំណុចហ្នឹងអាហ្នឹងឯងដែលជាសំខាន់យើងនឹងបកស្រាយនៅថ្ងៃស្អែកបងប្អូនដែលចង់ដឹងរឿងហ្នឹងយើងនឹងបកស្រាយទៅថ្ងៃស្អែកថ្ងៃនេះយើងមិនចង់និយាយវាចូលចាក់ប្រធានបន្តិចពីរឿងកម្ពុជាក្រោមទេព្រោះអានោះបើយើងនិយាយទៅវាទូទៅយើងអាចបកស្រាយបានបើយើងនិយាយឆ្ងាយពេកវាផុសពីប្រធានបទយើងដែលយើងចង់និយាយថាតើហេតុដោយម្ដេចបានជាទឹកដីត្រឹម5គីឡូម៉ែត្រក្រឡាព្រះវិហារប៉ដឹង2ដងឈ្នះទាំង2ដងហើយចុះហេតុដោយម្ដេចទឹកដី68965គីឡូម៉ែត្រក្រឡាដែលមាន21ខេត្ត2កោះគឺកោះត្រល់និងកោះត្រឡាចហេតុដូចម្ដេចបានមិនប៉ឹងយើងពីមុនមកគេបកស្រាយផ្សេងផ្សេងប៉ុន្តែយើងខ្លួនយើងឧត្តមគុណប្រឹក្សាយើងបានរកឃើញឯកសារគ្រប់គ្រាន់ថាការដែលមិនប៉ឹងនឹងដោយសារខ្លួនឯងជាអ្នកឲ្យគេវាមិនអាចទៅប៉ឹងតុលាការឲ្យចោតប្រកាន់មកខ្លួនឯងមិនកើតអត្រង់ចំណុចនឹងហើយដែលយើងរកឃើញជាក្លេមួយសំខាន់ជាទីបំផុតក្នុងការប្តឹងផ្ដាល់យើងសុខខ្ញុំថែមបន្តិចទៀតសួរថាក្នុងនាមយើងជាឧត្តមគុំប្រសាអីក៏មានសមត្ថភាពទៅប្តឹងម៉េះធម្មតាដើម្បីនឹងប្តឹងប្រទេសនីមួយនីមួយទោះតែជាព្រះមហាក្សត្រប្រទេសនឹងជានាយករដ្ឋមន្ត្រីឬមួយជាគឺថាប្រធានាធិបតីហើយយើងឧត្តមគុំប្រសាមិនមែនជារដ្ឋាភិបាលទេមិនក៏យើងទៅប្តឹងបានអានេះជាគឺថាយុទ្ធសាស្ត្ររបស់យើងវាមិនអាចជំនាបបានទេអាកន្លែងនឹងជាយុទ្ធសាស្ត្រខ្ពស់បំផុតដោយសារម៉េចដោយសារយើងមានក្រុម300នៅពីក្រោយខ្នងយើងដែលគេអាចជួយមិនមែនគេជួយយើងទេយើងជួលសេវាគេសំទោសខ្ញុំប្រើពាក្យជួលជួយនឹងខុសទៀតគឺយើងបានទិញសេវាគេឲ្យគេធ្វើកិច្ចការនឹងឲ្យបានហើយគេបានប្រាប់យើងឲ្យថាធ្វើកាត់អានឹងអស់លោកបានឮទាំងអស់គ្នាថាគេធ្វើកាត់និងបានជោគជ័យជាទីបំផុតសំខាន់ប្របាក់បំផុតនឹងដោយលោកបងមើលទៅអស់គ្នាបានលឺសូហើយវានៅតែបញ្ហាមួយគឺការគ្រប់គ្រងយកបានហើយតើយើងគ្រប់គ្រងរបៀបម៉េចកាន់ជាប់ទេអាចលបូតវិញបានទេយួនអាចយកវិញបានទេចិនអាចយកវិញបានទេតើជៀសផុតពីការសម្លាប់បង្ហូរឈាមគ្នាបានទេអានឹងហើយដូចជាចំណុចដែលយើងគិតគូរជាទីបំផុតនោះមិនមែនចំណុចទៅយកទេចំណុចទៅយកលឿនទេក្នុងសម័យនេះដូចលោកបងមកឃើញមានប្រសាសន៍ហើយគេអត់បានលើកទ័ពថ្មើរជើងកាន់កំភ្លើងអំផ្ជិលមួយកាន់កំភ្លើងបាញ់មកគ្រាប់ពីរគ្រាប់ដើរទៅទេគឺថាគេប្រើគឺថាយុទ្ធសាស្ត្រគឺតិចណូឡូជីថ្មីយើងមើលឃើញហើយប្រទេសអ៊ីរ៉ង់គ្រាន់តែសន្លប់គ្នាចូលឡើងគ្រាន់អាមេរិកកាំងដាក់តែស្អីរដ្ឋមន្ត្រីក្រសួងការបរទេសវាបាននិយាយថាអូវាឈប់ហើយវាឈប់ហើយយើងផ្អាកទៅបើនឹងចោះបាទវាអត់មានចង់រើរឿងអីតទៅទៀតទេអាហ្នឹងគេបានថាសម័យឥឡូវសម័យអញ្ចឹងឲ្យចុះប្រទេសខ្មែរយើងតូចតមួយហ្នឹង
បាទមានប្រទេសណាធំមានព្រៀងកាតមានអីណាពងជីកណាអត់មានអីទេបាទទី1ហើយទី2យើងមានវាសនាដោយសារឯកឧត្តមប្រធានយើងនឹងគាត់នៅក្នុងក្រុមគណៈកម្មការ300សមាជិកអចិន្ត្រៃយ៍ក្នុងជីវិតនឹងហើយហើយគាត់ឆ្លងកាត់អន្តរជាតិគាត់ឆ្លងកាត់គឺថាតំបន់គាត់ឆ្លងកាត់ក្នុងប្រទេសបានគាត់ឃើញថាប្រទេសខ្មែរជារឿងមួយតូចទេពីព្រោះគាត់អាចគ្រប់គ្រងគឺថា9តំបន់ជិត200ប្រទេសបានចុះគាត់តែរឿងប្រទេសកំណើតរបស់ខ្ញុំមួយបើប៉ុណ្្នឹងរឿងអីខ្ញុំជួយប្រទេសខ្ញុំមិនបានឥឡូវនេះគេឆ្លើយមកថាយើងអួតទៀតហើយប៉ុន្តែយើងអត់ឈឺក្បាលអ្នកណាថាយើងអួតក៏ថាទៅពេលវេលានឹងបង្ហាញឯងបាទអានេះខ្ញុំចង់ជំរាបតែប៉ុណ្្នឹងទេពីព្រោះកណាតែនិយាយវែងពេកទៅវាអាចឆ្លៀតចាកចេញពីប្រធានបទគឺកម្ពុជាក្រោមទុកយើងទុកបន្ថែមទៅថ្ងៃស្អែកមួយទៀតសំណួរចម្លើយអានឹងយើងឆ្លើយទៅឲ្យវាចំតែគេសួរយើងថាអ្នកណាទទួលខុសត្រូវអាពេលហ្នឹងគឺថាយើងវត្តទាំងអស់អ្នកណាដែលទទួលខុសត្រូវប្រភពបើនិយាយមែនតែនទៅរឿងហ្នឹងវាមានទីដាច់ខ្ញុំជំរាបតិចតិចចោះបាទតាមពិត1941ហ្នឹងមិនត្រូវបានសម្ដេចសៀមសោយរីទេគឺត្រូវបានស៊ីសវត្តមូនីរ៉េតគឺជាឈ្មោះក្នុងបញ្ជីដែលត្រូវសងរាជសន្តិសុខរាជបន្តពីស៊ីសវត្តមូនីវងស៊ីសវត្តមូនីវងមករហូតដល់សកុតឆ្នាំ1941អាពេលហ្នឹងត្រូវមូនីរ៉េទេប៉ុន្តែមូនីពួកគេដឹងថាមូនីរ៉េជាមនុស្សច្បាស់លាស់ក្លាហាននិយាយម៉ាត់ណាម៉ាត់ហ្នឹងមិនញ៉ែមិនញ៉កមិនអួយមយាបាទគេច្បាស់លាស់ណាគេទៅធ្វើអីច្បាស់លាស់ប៉ុន្តែវាចៃដន្យនៅពេលហ្នឹងគឺវាមានចលនាមួយងើបបះបោប្រឆាំងជាមួយមូនីរ៉េឡើយសារមនីរ៉េតនឹងបំព្រមទទួលធ្វើជាប្រធានសមាគមនិស្សិតដើម្បីទៅរៀននៅបរទេសដោយសាររឿងនឹងដែរគាត់ចង់និយាយថាបើបាបដោះបណ្ដាលនិស្សិតឲ្យចេះច្រើនពេកទៅខ្លាចនិស្សិតនឹងត្រឡប់មកវិញតវ៉ាប្រឆាំងជាមួយរដ្ឋាភិបាលដូច្នេះគាត់ថាមិនបាច់បញ្ជូនឲ្យទៅរៀនទេតែបញ្ជូនទៅងាប់មកវិញខ្លាមកវិញខំយើងវិញហើយត្រង់កន្លែងនឹងហើយតែគេអត់សប្បាយចិត្តគេបាបបោប្រឆាំងទៅគេយល់លេះកន្លែងនឹងតាមមនីរ៉េតអត់មានប្រជាប្រិយភាពមិនទាន់បានចូលកាន់តំណែងផងគេបះបោប្រឆាំងគ្រប់នេះហើយអ្នកដែលនិយាយហ្នឹងគឺលោកសឹមបាសឹមបាជាឧត្តមមន្ត្រីម្នាក់ណាគាត់ស្គាល់ដែរដែលគាត់បានចូលរួមបង្កើតគណៈបកប្រជាកម្មប្រជាធិបតេយ្យមុនដំបូងគេ3នាក់សេងអូថាញ់អ៊ីលកើហើយនឹងលោកនេះហ្នឹងបាទលោកសឹមបាបាទអានេះគឺគាត់បានសារភាពថាគាត់បានខុសមួយជាទម្ងន់ម្ល៉េះហ្នឹងតាមពិតអត់ត្រូវសៀនអាយុ9ដល់10ឆ្នាំមិនខ្វាយយើងថាមិនទាន់រឿងបល័យមកកាន់កាប់ទេក៏ប៉ុន្តែដោយសារវាមានបញ្ហានឹងបះបោលប្រឆាំងមួយមនីរ៉េតគេចាត់ទុកថាគេបានលេះកន្លែងនឹងគេយកអាលេះកន្លែងនឹងមួយទៅគេដូរកន្លែងនឹងឲ្យសៀនឡើងកាន់កាប់ឡើងសោរីតែម្ដងទៅបាទបាទខ្ញុំគ្រាន់ជំរាបតែប៉ុណ្្នឹងទេលោកលោកសូរ៉ពេជ្រខ្ញុំមានសំណួរមួយជូនទៅលោកសូរ៉ពេជ្រសូមលោកសូរ៉ពេជ្រជួយបំភ្លឺពីព្រោះណែតើតើទៅនឹងពីបញ្ហាទឹកដីកម្ពុជាក្រោមដោយមានប្រជាជនខ្មែរយើងនៅកម្ពុជាក្រោមគាត់តែងរៀងរាល់ឆ្នាំគាត់តែងតែទៅប្រឹងផ្ដល់ដល់អន្តរជាតិអីចឹងដែរតែវាហេតុអីបានជាវាអត់មានសុពលភាពសូមលោកសុរពេជ្រជួយពន្យល់ណែនាំអរគុណសូមទោសសូមម្ដងទៀតដោយសារមិញខ្ញុំមានអា message មួយមកពីថាកំពូលបាទខ្ញុំឡាយទៅមើលអានសំទោសបាទអញ្ជើញខ្ញុំបាទខ្ញុំចង់សួរថាប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមនឹងជារៀងរាល់ឆ្នាំគាត់តែងតែទៅប្តឹងនៅខាងអន្តរជាតិដែលគេហៅថាស្អី ICC អីចឹងទៅជារៀងរាល់ឆ្នាំត
តើហេតុអីក៏អត់មានសុពលភាពចំពោះយល់បាទខ្ញុំឆ្លើយឥឡូវខ្លះខ្ញុំយល់ហើយបាទអរគុណអរគុណបងតាមពិតក៏អត់ទៅប៉ណ្ដឹងទេក៏អត់មានប៉ណ្ដឹងនៅតុលាការណាទេគាត់គ្រាន់តែធ្វើសេចក្តីរាយការណ៍នៅ UN ថាយួនធ្វើបាបខ្មែរយួនអត់ឲ្យសិទ្ធខ្មែរយួនអត់ឲ្យនិយាយខ្មែរវាអត់ឲ្យតែប្រឹងប្រពន្ធនឹងតាគេចូលទៅក្នុងថាចង្កំ UNPO ណាបានគេដេកថាគាត់ជនជាតិភៀកតិចដូចម៉ងតាញាដូចពួកគេថាពួកភ្នំភ្នងពួកអីហ្នឹងគេថាជនជាតិភៀកតិចណាមានសញ្ជាតិដើមមកប៉ុន្តែឥឡូវនេះវាបាត់ទឹកដីបានគេយកគាត់គ្រាន់បានតែប៉ុណ្្នឹងទេក្នុងរបៀបគឺជាមនុស្ស NGO មិនមែនជាទៅប្តឹងទេគាត់អត់មានទាន់តែដាក់ពាក្យបណ្តឹងនៅតុលាការណាមួយដោយយើងដែលមានគណៈមេធាវីទេអត់មានទេអ្នកដែលនិយាយថាគាត់ប៉ណ្ដឹងនៅកន្លែងណាដាក់នៅកន្លែងណាតុលាការណាអត់មានទេពាក្យថាប៉ណ្ដឹងគេកោះតុលាការហើយកោះទៅតទល់មានដើមចោតនិងចុងចោតហើយសួរថាឥឡូវកម្ពុជាកំជាដើមចោតចុងចោតជាជនជាតិយួនដែលមានឃើញតុលាការណាហើយមកទេយើងដែលមានឃើញឯកសារកម្ពុជាក្រុងបានបង្ហាញយើងទេអត់មានទេសូម្បីតែយើងដឹងយើងយល់យើងសប្បាយចិត្តណាស់ដែលគាត់ខំការពារតស៊ូទៅតាមសមត្ថភាពដែលគាត់មានអានេះយើងត្រូវទទួលស្គាល់គាត់ត្រូវលើកទឹកចិត្តគាត់ព្រោះគាត់ធ្វើបានត្រឹមប៉ុណ្ណឹងគាត់មានលទ្ធភាពសូម្បីតែទៅហ្វូតូកូពីឯកសារពីស្រុកបារាំងដើម្បីយករឿងឯកសាររឿងកម្ពុជាក្រោមគាត់ត្រូវអំពាវនាវទៅអស់គ្នាត្រឹម3000យូរ៉ូបានគេថា3500ឬ4000ដុល្លារចឹងគៀវវិធគ្នាដើម្បីឲ្យចូលរួមគ្នាដើម្បីបានលុយយកទៅហ្វូតូកូពីយកឯកសារចេញពីក្នុងពីកន្លែងថាវិជាស្ថានរបស់បារាំងអូដូច្នេះបើយើងតទល់ប្រទេសមួយទៅលោកសុភ័ណ្ឌទី1ទី2គាត់ប្រដឹងអកើតពីព្រោះគាត់មិនមែនជាគឺបានគេថាគាត់មិនមែនជារដ្ឋាភិបាលទេគាត់ជា NGO ជាអង្គការមួយជាសហព័ន្ធមួយច្បាប់ដោយថាចុះឈ្មោះនៅអាមេរិកាំងឈ្មោះនៅបារាំងអីចឹងជាសមាគមអីទៅប៉ុណ្ណឹងទេមិនមែនជារដ្ឋាភិបាលខ្ញុំទៅនិយាយជូនមិញហើយថារដ្ឋាភិបាលដែលអាចប្តឹងគេបានប្រទេសមួយទោះតែយើងជារដ្ឋាភិបាលជានាយករដ្ឋមន្ត្រីជាប្រធានាធិបតីឬមួយជាស្ដេចផែនដីកម្ពុជាក្រោមមិនមែនជាស្ដេចផែនដីណាដូចអង្គការសហព័ន្ធខាងកម្ពុជាក្រោមដូចស្ដេចគាត់អត់ទៅប្តឹងទេកើតទេគាត់ធ្វើអ្វីទៅតាមអ្វីដែលគាត់ធ្វើទៅបានយើងកោតសរសើរគាត់ដែលគាត់ខំប្រឹងក៏ប៉ុន្តែយើងដែលខ្ញុំជំរាបមិនដែលយើងអាចធ្វើបានដោយសារយើងមានឆ្អឹងខ្នងរបស់យើងឆ្អឹងខ្នងរបស់យើងនេះគឺក្រម300ជាក្រមដែលបង្កើតសង្គ្រាមពន្លត់សង្គ្រាមមិនចឹងចង់បង្កើតសង្គ្រាមនៅសង្គ្រាមលើកទី2គាត់អ្នកបង្កើតតែដដែលអាសង្គ្រាមលើកទី1គាត់អាលើកទី2គាត់បង្កើតណាអ្នកបង្កើតអ៊ីតាលីណាអ្នកបង្កើតអ៊ីតាលីណាដែលចេញយុយអ៊ីតាលីធ្វើសង្គ្រាមរត់ឆលអានឹងយើងនិយាយច្បាស់ទៅអញ្ចឹងបានយើងនិយាយថាពួកក្រុម300ជាថាជាពួកសាហាវក៏បានជាពួកអីក៏បានក៏ប៉ុន្តែខ្ញុំសួរក្នុងពិភពលោកយើងហ្នឹងតើមានអ្នកក្រណាដែលទៅបង្កើតគណៈបកដែលទៅធ្វើសភានីដីកើតអត់មានមកកម្រៀលទេអត់ទេតើរអ្នកមានជួយរលុយកាគេជួយដូច្នេះបានយើងឯងយើងឧត្តមក្រុមប្រឹក្សានេះយើងមានចង្កខ្នងរបស់យើងមានយុទ្ធសាស្ត្រគ្រប់បែបយ៉ាងទៅមានក្រុមមេធាវីរបស់យើងគ្រប់បែបយ៉ាងអត្រង់កន្លែងចំណុចហ្នឹងហើយដែលយើងខ្ញុំមិនអាចប្រាប់បានមិញនេះចំណុចមួយដែលថារឿងអីឧត្តមក្រុមប្រឹក្សាអាចប្តឹងបានខ្ញុំនិយាយពីមុនខ្ញុំនិយាយថាតើតើយើងជារដ្ឋាភិបាលឥឡូវឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែកហ្នឹងមិនទាន់ជារដ្ឋាភិបាលទេមិនក៏ទៅប្តឹងកើតកន្លែងណាមួយដែលយើងអាចប្តឹងកើតអានេះខ្ញុំបើកចំហបន្តិចយកងំនេះទៅគិតខ្ញុំមិនអាចនិយាយបានវាមានចំណុចរបស់គេមួយណាដើម្បីឲ្យតែជាប្តឹងបានតើជារដ្ឋាភិបាលអានឹងតើតា300នេះវាធ្វើឧត្តមក្រុមប្រឹក្សាឲ្យតែជារដ្ឋាភិបាលអានេះវាទៅជារដ្ឋាភិបាលគេដាក់ប្តឹងស្របច្បាប់ហើយ
ហើយដើម្បីឲ្យគេទទួលស្គាល់រដ្ឋាភិបាលឧត្តមគ្រប់ប្រសាឧបមាខ្ញុំនិយាយឧបមាទេណាខ្ញុំអត់មានទន់និយាយទេ confirm ទេខ្ញុំនិយាយឧបមាបាទបើសិនជាឧត្តមគ្រប់ប្រសាទៅជារដ្ឋាភិបាលហើយបានស្គាល់ទេក្រុមអា300ហ្នឹងគេទទួលស្គាល់ប្រទេសផ្សេងផ្សេងមហាអំណាចហ្នឹងគេទទួលស្គាល់មនុស្សនៅដូចដូចគាត់គ្រប់មានប្រសាហើយនៅក្នុងបោះគាត់ក៏បានប្រហោះអីដើមក៏គាត់បានធ្លាប់បើកក្រោយហ្នឹងតែម្នាក់អត់ចាប់អារម្មណ៍ដឹងថាបោកអត់ព្រមមើលអីទាំងអស់ដឹងបោកអត់ជឿខ្ញុំអ្នកដែលថាបោកយើងខឹងណាស់ប៉ុន្តែក្រោយមកយើងគិតថាអស់មកពីគ្នាមិនដឹងអាមិនដឹងក្រុម300គឺថាវាហួសពីសមត្ថភាពដល់ដឹងហើយដោយបុគ្គលមិនដឹងថារដ្ឋវិបាលសពថ្ងៃហ្នឹងរដ្ឋវិបាលប្រទេសមួយមួយលើកថាប្រទេសខ្មែរកម្ពុជាចុះរដ្ឋវិបាលយើងនិយាយពី drug គ្រឿងញៀនសួរថាវាចូលមកពីណាដែលបានចាប់អាអ្នកនាំគ្រឿងញៀននឹងចូលមកមួយហើយនៅប៉ុន្តែអាអ្នកពលនឹងគ្រឿងញៀននោះរាប់លានរាប់សែនរាប់គុកដាក់គ្មានទេអញ្ចឹងយើងត្រូវដឹងថាអាបកើតគ្រឿងញៀនក៏រត់ឲ្យបាល់អាចាប់គ្រឿងញៀនក៏រត់ឲ្យបាល់អាក្រុម300អញ្ចឹងដែរបង្កើតសង្គ្រាមក៏វាបង្កើតអាបញ្ចប់សង្គ្រាមវាបង្កើតក៏វាបញ្ចប់ហើយបើយើងនិយាយអញ្ចឹងទៅថាអ្នកឯងជឿថាខ្ញុំមិនជឿទេណែទៅអញ្ចឹងប៉ះអាព្រឹត្តិការណ៍ដែលកើតហើយមានបាទសំទោសរបស់មហើយបាទមានអាមួយទៀតតិចសុធីវានិយាយថាបើលោករៃឆាត់តាមបោកវាបោកហ៎បោកគេវាទៅស្លាប់រៃឆាត់តាមមុនគេអូអស់ចាប្រាវអូសំទោសសារលោកស្លាប់ទៅខ្ញុំបាទសំកាត់កាត់ប្រសាសន៍មួយទាំងខ្ញុំមានបានជឿមួយបាទសំទោសរៀងខ្ញុំដំបងក្រុមជឿបាទក្រុមអង្គប្រជុំទាំងអស់ជំនួលអភ័យទោសខំបាទអឺពួកម៉ាក់ខ្ញុំមួយវារៀនខាង master វាជាប់ master ធ្វើ engineer transmission line ណារៀនវា special ហ្មងដល់អញ្ចឹងគេដាក់វាចូលក្នុងហៅថាកាយ5បើយើងនិយាយថាដូចតើកាយ5អញ្ចឹងបាទវាមានភួញវាពោះហើយអ្នកណាចង់ឆែកមើលវាឃើញវាមិនសូវចេះអសោយទេតែវាប្រកែហ្មងនេះដល់អញ្ចឹងគេឆែករមើលហៅថា quality វាល្អបណ្ណាអីបណ្ណាទីហោះអញ្ចឹងចេះទេណាដល់ឆែកអត់ឃើញប៉ុន្តែពួក dealer ធំធំហាងឡានធំធំវារកឃើញអត់អីអានឹងខ្ញុំយល់ដល់ជារបស់យើងអញ្ចឹងបាទត្រូវអញ្ចឹងមែនបាទត្រូវហើយបាទខ្ញុំកន្លែងហ្នឹងលោកសុវណ្ណលោកសុវណ្ណខ្ញុំគាត់ជំនាញចេះបាទខ្ញុំយល់អរគុណច្រើនបាទមនុស្សខ្ញុំអបតួទេមនុស្សគឺដោយសារវាគ្នាគ្មានសមត្ថភាពនឹងយល់វាជ្រៅពេកទី1ហើយទី2ពីម្សិលមិញឯដំប្រធានគាត់បានប្រហោះហើយក្រុម300ជាណាគាត់ដាក់អស់ហើយគាត់ដាក់ឲ្យមើលទៅទៀតគ្រប់បែបយ៉ាងយើងនិយាយមកលោកសាំសុននឹងចង់និយាយថាបើក្រដាស់នឹងវាសឹកអស់ហើយដឹងប្រហែលកាឆេដាក់ហើយវាយល់ពយល់អស់ហើយខ្ញុំមុនចាប់ផ្ដើមដំបងមិនមែននៅក្នុងប្រព័ន្ធហ្នឹងទេប្រព័ន្ធមួយផ្សេងទៀតខ្ញុំនិយាយចិត្ត3ម៉ោងម្នាក់ឯងទៀតខ្ញុំពយល់តាំងពីកាត់យូលីមីណាអ៊ីមនីណាទីកាត់ចេញពីណាមកចេញពីណាមកក្រុម300ពីណាមកដូចយើងនិយាយទៅអស់ពីដើបៀកអីចេញគ្រប់បែបទាំងអស់ប៉ុន្តែម្នាក់គឺថាអត់យល់ទេហើយម្សិលមិញទាំងអស់គ្នាយើងយល់លោកមនីនោះលោកអីគាត់បានអាយដំគាត់បានឲ្យលោកជំទាវនឹង forward ទៅឯកសារនៃក្រុម300នោះគាត់បានឲ្យគ្រប់គ្នា7-8ភាគនោះឲ្យមើលទៀតអញ្ចឹងហើយបានយើងសម្រាប់ទៅទៀតសម្រាប់ថានៅថ្ងៃលេខ251នេះលើក្រោយនេះឥឡូវលេខ250នឹងចេញនៅថ្ងៃច័ន្ទនៅក្នុងថ្នាលេខ251យើងនឹងដាក់គឺថាយើងដាក់ចងជាមួយខ្សែវីដេអូមួយពីនិយាយពីក្រុម300នឹងតាំងវាខ្លះគេសួរថាទីសក្ការនៅណាផលគេបាទយើងប្រាប់ឲ្យអាស្នាណាយើងប្រាប់ទៅទៀតបើមិនបំបើកភ្នែកយកបណ្ណេតនឹងទៅបើកហើយបើគាត់មិនបើកបណ្ណេតទេទៅឲ្យយើងទៅប្រាប់គាត់មិនទៀតបាទ
ឥឡូវយើងបើយើងទៅរៀនសាលាគ្រូបរៀនមកទៅដល់ផ្ទះវិញក៏ខំប្រឹងរៀនស្រាវជ្រាវខ្លួនឯងដែរអញ្ចឹងឥឡូវយើងបើកហើយយើងបើកប្រអប់ហើយយើងបើកកូនសោឲ្យហើយហើយបើយើងមិនប្រឹងរកខ្លួនយើងទៅឲ្យយើងទៅរកបែងកាចឹងបើមានមួយនេះធ្លាប់បួសលោកសង្ឃខ្ញុំថាបើអញ្ចឹងទៅរៀនអេទេពេសោឡើងវិញសិនទៅបាទពីព្រោះឲ្យលោកវិញនេះជាជាងអានេះមិនមែននិយាយបិឈឺទេប៉ុន្តែយើងខំប្រឹងអស់ប៉ុណ្ណឹងថាតើយើងដែលយើងខំប្រឹងនេះវត្តពេលរាប់លីវថ្ងៃនេះយើងបានទៅសុំគេបានមករៀលយកមកដើម្បីយកមកដើម្បីបំពន់យើងទេអត់បានទាំងអស់បើថាគេនិយាយទៅគេហត់គេបានលុយបានកាក់មិនអញ្ចឹងបានសុំសម្បត់យើងអត់ទាំងអស់ធ្វើ sacrifice បូជាទាំងអស់គ្រប់ពេលវេលាថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់ទាំងបានអ្នកខ្លះអត់បានជួបចៅអត់បានជួបប្រពន្ធកូនយកពេលអ្នកខ្លះទៅធ្វើការរត់មកឲ្យលឿនដើម្បីឲ្យបានចូលមកកុំឲ្យគេចាប់មុនវាអស់ប៉ុណ្ណឹងហើយប៉ុន្តែបើម្នាក់ម្នាក់ដូចមិញហ្នឹងលោកអីស្អីសុខសុធីនេះតិចសុធីគេនិយាយចេញមកបើឯងអាដាមរេឆាត់ដាំបោកគេនឹងបាញ់ចោលអីវាអុយប្រើភាសាអញ្ចឹងទៅដឹកនាំស្រុកអាម៉េចខ្ញុំសួរតែខ្មែរយើងទាំងអស់គ្នាណាយកមនុស្សចម្ពុកអញ្ចឹងទៅដឹកនាំស្រុកអានេះខ្ញុំនិយាយណាខ្ញុំសុំទោសប្រើពាក្យនេះសត្វបាញ់ចោលអីអញ្ចឹងបងខ្លួនឯងវិស័យមកទៅខ្លួនឯងអីចឹងដៃស្វ័យស្ពាន់ហ៎ម៉េចគេចេះតែនិយាយចេញមកឲ្យតែបានយកបានមកនិយាយបើវាចង់និយាយអញ្ចឹងវាទៅសួរហ៊ុនសែនខ្លួនវាទៅសួរហ៊ីងប៊ុនហៀងថាម៉េចបានពួកនោះអត់ហ៊ានឆ្លើយទៅសួរខ្លួនឯងតើនៅក្នុងស្រាប់ហើយនៅកំពង់សោមបាទនេះខ្ញុំប្រកាសសុំជួយអញ្ជើញទៅហើយចេះតែដេញលេងចាប៉ីលេងហ្គីតាហ្នឹងទេបើចេះត្រឹមប៉ុណ្្នឹងទេរៀនសូត្រពីគេខ្លះទៅតែគេបានរៀនសូត្រចែកចំណេះចិត្តដល់គ្រាយើងចង់និយាយទៅតិចសុធីនឹងចេះទៅវិញមានដឹងនេះម្សិលមិញនេះគេផ្សាយហើយអាជួបសម្លាប់នោះណាដែលយើងចាប់គេចោលប្រកាន់ថាវាជាអ្នកសម្លាប់កែមលីក្នុងករណីថាលោកកែមលីជាពាក់លុយនេះ3,000អញ្ចឹងទោសដល់អតីតសាលាកំពូលគេកាត់ហើយត្រូវជាប់គុកមួយជីវិតអញ្ចឹងតិចសុធីនេះដែលចង់សម្លាប់គេនោះខ្លួនខាតបង់អីដែរអាណាជាពាក់លុយនេះឯងដែរដែលចង់ទៅសម្លាប់គេនោះតើជីវិតនឹងចង់ទៅចូលគុកអញ្ចឹងហ៎ដោយមិនមានរឿងបងយើងអត់ច្បាក់ទេតែគេចោតខ្លៃមួយបើឯងឧត្តមបោកប្រាស់គេនេះចង់និយាយថាបោកពាធប្រកខ្មែរទេណាគេចង់និយាយចិត្តគេជឿចិត្តជំនួសពាធប្រកខ្មែរគេចង់និយាយវាគេវាសប្បាយណាស់បាទខ្ញុំនិយាយសុំទោសខ្ញុំវាមិននេះចឹងខ្ញុំអត់មិនឆ្លើយមិនបានខ្លៃនេះវាចំពេកបើនិយាយគ្រាន់តែថាបោកប្រាស់ទីទួលអានេះសម្លាប់ចោលបើពាក្យសម្លាប់អាឯកសារដែលខ្លួនឯងទៅសេហ្នឹងអានឹងគឺថាច្បាប់មានក្នុងពិភពលោកបាទអានេះគឺថាវាចំពោះមានឆន្ទៈចេតនាសម្រាប់គេអានឹងគេអាចគេបើគេលេងផ្លេច្បាប់គេលេងបានតាបាទមិនមែនអាបរិហាគេមួយអាលេងផ្លេច្បាប់សម្រាប់គេនឹងអីអាឡើងសម្រាប់គេបានគេឯងនឹងពូជអាសែនពូជអាកម្មាភិបាលខ្មែរក្រហមដូចគ្នាបានអ្នកឯងនៅក្នុងស្រុកនឹងបានដូចគ្នាបើអញ្ចឹងអ្នកឯងនៅធ្វើអកើតទេទឹកប្រេងដាក់ចូលគ្នាអកើតទេមិនចឹងដាក់ទៅមួយលឿននេះខ្ញុំអត់កើតទេនេះតោះទៅដូចគ្នាបានចេញមករបៀបគេថារបៀបរបៀបដូចអានោះដែរប្រៃផ្សាយដែរណាកាប់សម្លាប់កាប់សម្លាប់អានេះចេញមកដូចគ្នាវាសម្លាប់មែនរឿងអ្នកដែលសួរថាមើលការិយាល័យក្រម300នៅធនាមកសួរយើងបើស្នេហ៍យើងនេះធ្វើបន់ផ្កាមួយដាក់ដើមផ្កាដើរសុំលុយសុំកាក់ធ្វើជាដើមផ្កានោះណាទៅធ្វើអីមួយចឹងអានោះសួរថាហែផ្កានោះទៅវត្តណាអានឹងមិនត្រូវសួរហើយបើយើងអត់មានដែលធ្វើអាបនផ្កាហ្នឹងរត់លុយរកាក់ទៅចូលវត្តណាផងមិនអញ្ចឹងបាទបើចាំទៅខ្ញុំចង់ផ្ដាំចោលទេខ្ញុំចង់ផ្ដាំថាទេបាទបងខ្ញុំទូបាទខ្ញុំកាត់បើណៃទេទៅខំប្រឹងលេងភ្លេងឲ្យព្រោះទៅ
កុំឲ្យវាលេងឆ្កងដេញទៅវាឆ្លើយណាបាទឲ្យតែបានប៉ុណ្ណឹងទៅវាគ្រាន់បាហើយបាទយើងស្គាល់ទៅនៅបានសុំបែអាសែនយកដាក់គុក7ខែ8 7ខែអត់បាយវាមិនស្លាប់មិនទាំងបានផងហ្នឹងអញ្ចឹងបានវាចេញមកនេះវាបានគាត់ចេញមកស្លាប់មកបានមកអាឯងម្នាក់ឯងអើយសម្បើមណាស់ទៅសម្លាប់បាញ់ចោលហ៊ានបោកគេសម្លាប់ចោលអូអស់ចាអស់ចាហ្មងរយរយហ្មងណាបាទសុំសុំកាត់តែខ្ញុំសុំតោខ្ញុំនិយាយនេះមិនមែនខ្ញុំខឹងទេខ្ញុំចង់កន្លែងចំណុចមួយវាអាក្រក់ពេកខ្មែរយើងខ្ញុំខំប្រឹងប៉ុណ្ណឹងហើយអត់មានទៅសុំបិណ្ឌបាតឯណាមករៀលអត់ទាំងសុំអញ្ជើញឲ្យខ្លួនឯងមកចូលឲ្យហត់ទៅទៀតគាត់ថាបើអ្នកឯងជឿស្លាប់ទៅម្នាក់ឯងមិនជឿមិនស្លាប់ទៅគឺរឿងរបស់អ្នកឯងអ្នកឯងទៅធ្វើអីគាត់ទៅធ្វើទៅជិះអត់មានហាមគាត់ទេលោកសុំពេញសុំកាត់លោកបន្តិចឥឡូវនេះឈ្មោះណែនេះនឹងតាមដែលដឹងគេមើលមកគេថាគេតឹកសុធីនឹងបានខមមិនដាក់ក្នុងនឹងថាបើសិនណាជាអត់បោកទេខ្ញុំនឹងគោរពអត់មានគោរពតាមគោរពតាមបាទបើយើងដាក់ថាយើងគោរពតាមអត់បោកយើងនិយាយកុំប្រើពាក្យដល់បាញ់ចោលយើងតែយើងលោកស្មៃយើងមានវប្បធម៌របស់គេត្រឹមត្រូវណាបាទសួរថាយកករណីបោកមកសិនសង្ស័យថាបោកនឹងបោកនឹងស្អីទៅតែបោកដូចមិនដឹងថាហៅរាពីបោកមកពីចេះទៀតបោកនឹងមានន័យមិនបោកនឹងមកពីអស់លោកនឹងគាត់ឆែករោគ្រប់កន្លែងវាអត់ឃើញព្រោះដូចខ្ញុំបានមានប្រសាមានជំនាញអញ្ចឹងទៀតព្រោះត្រឹមតែពេកកពុកត្រឹមតែ engineer តិចតួចប៉ុណ្ណឹងត្រឹមតែដល់ឋានៈអីឧត្តមខ្ពស់មិនងាយរោគឃើញដល់ President ប្រទេសនីមួយៗបានគេត្រឹមត្រូវកន្លែងនឹងត្រឹមត្រូវលោកសមុទ្រលោកសមុទ្របាទកន្លែងនឹងត្រឹមត្រូវកន្លែងគេគេបានសរសេរច្បាស់សំទោសខ្ញុំកន្លែងនឹងខ្ញុំចង់ជំរាបជូនដល់ប្រជាប្រដ្ឋខ្មែរទាំងអស់ឲ្យដឹងឲ្យយល់កុំឲ្យនៅសពិចសពិលកន្លែងនឹងគឺត្រឹមត្រូវខ្ញុំលើកកន្លែងនេះគេបាននិយាយថាអ្នកដែលអាចឆែកបាក់ក្រោនរបស់ឯកឧត្តមប្រធានបានទោះតែអ្នកឯងជាព្រះមហាក្សត្រទី1អ្នកឯងជានាយករដ្ឋមន្ត្រីទី2អ្នកឯងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុទី3បាទវាទោះតែអ្នកឯងនឹងមានកម្រិតខ្ពស់ណាស់បានតែឆៃបានក្រៅពីនឹងឆៃបានទេទៅឆៃបាននឹងទោះតែព្រឹទ្ធសភាអាមេរិកកាំងគេបើកដៃឲ្យឆៃទៀតបានឆៃបានមិនអាចឆៃបាននេះគឺជាបុគ្គលមួយជាមនុស្សម្នាក់ជាគេថាវរៈជនម្នាក់កាន់កាប់សម្បត្តិមហាសាលពិភពលោកមិនមែនជារឿងមហាសាលរបស់ប្រទេសមួយពិភពលោកទ្រព្យសម្បត្តិពិភពលោកគេការពារអញ្ចឹងបានយើងមិនគេប្រាប់ទៀតថាអ្នកឯងទៅចុចមើលអ៊ីនធឺណិតរកអត់ឃើញទេគេនិយាយហើយនិយាយទៀតបើប៉ុណ្ណឹងហើយដល់គេយើងប្រាប់បើប៉ុណ្ណឹងឯងគួរទាំងគេទាំងខ្ញុំគួរថាអូបើមានខ្លួនខ្មែរមួយបើប៉ុណ្ណឹងដែរមោទនភាពយើងដែរវាខំជួយលើកទឹកគ្នាទៅមើលចាំមើលគេបោកយើងគេយកលុយគៀងទេគេធានលុយពីយើងទេគេហៅយើងឲ្យទៅលីកភ្លើងទេគេហៅឲ្យចេញសពកកប៉ាល់ហើយនេះទេឲ្យមើលឃើញចឹងផងតាមផងក៏មិនទាន់បានស្អីផងអូបោកបាញ់ចោលបោកបាញ់ចោលហេសម្លាប់ចោលបាញ់នេះសម្លាប់ចោលបាទបាទសូមកាត់ប្រសាទលោកអង្គទួលបីតិចទៀតទៀតពួកម៉ាក់ខ្ញុំនឹងគេថាដល់ពេលគេឆៃរោមិនឃើញអញ្ចឹងដល់ពេលដែលលើគេឆៃរោឃើញដំបងវាមើងងាយឃើញខ្មែរយើងវារៀងតូចតែស្គមមិនទៅជាមានសាច់ឈាមប៉ុន្តែតម្រេះវិជាវាខ្ពង់ពោះប៉ុន្តែគ្នាអត់ទៅជាអសរទេតែមើងងាយដល់ពេលវាទៅឆៃឃើញដែលលើវាទៅឆៃឃើញម្ដងនេះអូដើរមួយមួយចាប់ដើរអោបតាមត្រុកហ្មងនេះអានឹងនឹងវាចាំទៀតខ្ញុំកន្លែងនេះខ្ញុំដឹងហើយចរិតហ្នឹងហើយលោកសមុទ្រយើងដឹងចរិតខ្មែរយើងចឹងបានលោកគុណច័ន្ទមុលក៏បានសរសេរចរិតខ្មែរនោះក៏បានសរសេរហើយសភៅចឹងដែរហើយក៏ប៉ុន្តែក៏ដូចឯកឧត្តមចឹងយើងបានប្រាប់ទៀតថាឯកឧត្តមតែងតាំងមានសម្បត្តិលិខិតតែងតាំងចេញពីព្រឹទ្ធសភាអាមេរិកកាំងទៀតការពារដោយ level 5នោះទៀតក៏មិនអាចនេះបានគាត់ទេគឺអភ័យឯកសិទ្ធិរបស់គាត់គេនិយាយហើយនិយាយទៀត
គឺខ្លួនឯងធ្វើមិនកើតឥឡូវយើងមានមួយនៅក្នុងថ្នាលដែលគាត់ចេះប្រហោះសាញាកាគាត់សរសេរ comment ជាភាសាអង់គ្លេសណាគាត់នឹងគាត់ធ្វើណាជា FBI ធ្វើការនៅក្រសួងយុទ្ធសាស្ត្ររបស់អាមេរិកាំងគេដឹងច្បាស់ថាឯកឧត្តមនឹងចេញចូលនៅ White House ប្រមាណដងទៅទៀតមិនបានគេឆៃឯកឧត្តមឥឡូវយើងនិយាយទីចោះដើម្បីបំភ្លឺកូនខ្មែរយើងឲ្យដឹងខ្លះកន្លែងហ្នឹងពេលដែលលោកដើររឿងឯងខ្ញុំហៅគាត់នៅលោកឯណាខ្ញុំអត់ហៅអាទេខ្ញុំហៅលោកដើររឿងពេលដែលលីសូគេនិយាយថាមានខ្មែរម្នាក់ឈ្មោះដំឆាត់រីបោកប្រាស់គេអាមេរិកាំងឈប់ឲ្យចូលទៅប្រទេសអាមេរិកាំងហើយ FBI គេតាមចាប់ខ្លួនដល់តែពេលគេលីសូអញ្ចឹងគេគិតថាចំអញធ្វើការកន្លែង FBI ដែរមិនដែលមានចេញកដាស់មើលចេញគេអាលាក់ណាបញ្ជាក់មកថាអឺរ៉ូចាប់ខ្លួនជននេះជននេះគេស្គាល់នៅកន្លែងហ្នឹងហើយគេនៅក្រសួងយុទ្ធភ័ពទៀតអាមេរិកាំងទៀតបាទដល់គេឆែកទៅគេរមើលទៅគេអ៊ីដង់ទីហ្វាយជាមួយអៃដាំទៀតគេតាក់ទងទៅអៃដាំអៃដាំក៏តាក់ទងសួរគេសួរកូនគ្នាកណាគេធ្វើការពោះគេដឹងគ្នាត្រូវអ៊ីដង់ទីហ្វាយគ្នាមិនគេអ៊ីដង់ទីហ្វាយគេទុកគ្នាបានគេបលែងព័ត៌មានទាំងអស់គេប្រាប់ខ្ញុំថាគាត់ពិតប្រកបណាស់ជញ្ចោនៅ White House ហើយគាត់ពិតប្រកបណាស់ជាសមាជិករបស់ក្រុម300គេនិយាយដល់រហូតដល់ក្រុម300តាក់ទងនៅ Hollywood ហូតអីទាំងអស់ទៅទៀតមិនបានតាក់ទងទៅ Hollywoodអសារ Hollywood ទៅវាតាក់ទងទៅនេះគេថាស្អីដែលទូកុនមិនគាត់ជាប់ប្រធានដីនោះបាទអឺវិញវិញនៅបាទតាក់ទងទៅរឿងHollywood នឹងដូចថាគេដែលគេធ្វើការនៅក្នុងគេជឿចាក់គេខំខមមិនរងថ្ងៃថាមានតែមួយនឹងទេដែលអាចរំដោះស្រុកខ្មែរបានគ្នាមិនសូវចេះសរសេរខ្មែរគេសរសេរអង់គ្លេសនឹងព្រោះគេដឹងច្បាស់កន្លែងនឹងណាបាទរហូតគេប្រាប់ខ្ញុំទៀតថាបើមានបងប្អូនខ្មែរណាគេអត់ជឿឲ្យតាក់ទងទៅគេនឹងជំរាបជូនពីដូចតែគ្នាគេនិយាយថាអញ្ចឹងនៅតែគេអត់គេមិនជឿគេនៅតែមិនជឿអញ្ចឹងបានថាយើងអត់ខ្វល់យើងចង់និយាយនេះដើម្បីដាស់តឿនដល់កូនខ្មែរតែគេជឿដើម្បីឲ្យគ្នាមានសង្ឃឹមកុំឲ្យអស់សង្ឃឹមម្នាក់វាអស់សង្ឃឹមហើយនៅស្រុកខ្មែរយើងរាល់ថ្ងៃហ្នឹងមានតួអង្គមួយដែលចេញមកដែលអាចមានសង្ឃឹមបានហើយមានតួអង្គមួយដែលសូម្បីតែអាមេរិកកាំងសាធារណរដ្ឋហ្នឹងគេយកទៅបណ្ដោះបណ្ដាលតាំងពីអាយុ3ដល់10ឆ្នាំមកហើយគ្មានអ្នកណាចិនចៅជារបបរេបសាធារណរដ្ឋដោយគាត់ទេព្រោះគេយកទៅបណ្ដោះបណ្ដាលក្រុមរបស់គេហ្នឹងគេយកទៅបណ្ដោះបណ្ដាលតាំងពីតូចមិនមែនអ្នកណាទៀតទៅធ្វើអញ្ចឹងបានកាលសម័យលោកមារីឆាលុនដុលដែលគាត់ធ្វើប្រធានទីប្តីហ្នឹងគឺគាត់បានទៅពឹងពាក់គេចឹងបានគាត់លបូតវិញគាត់ទៅពឹងពាក់គេកណាគេឈប់ជួយគាត់ធ្លាក់ទឹកប៉ុន្តែយើងអត់ទៅពឹងពាក់គេទេយើងមានមធ្យោបាយរបស់យើងគ្រប់បែបយ៉ាងទាំងអស់យើងជួលគេអាកន្លែងហ្នឹងឯងដែលឲ្យយល់ទាំងអស់គ្នាថាយើងអត់បានទៅពឹងពាក់អ្នកណាទេគាត់មានមធ្យោបាយអ្វីកន្លែងនឹងគាត់កាន់កាប់ហ្នឹងគាត់មានសិទ្ធិនៅក្នុងកិច្ចនៅក្នុងតាសិទ្ធិសញ្ញាដែលគាត់កាត់កាប់ទ្រព្យសម្បត្តិហ្នឹងគាត់មានសិទ្ធិអាចយកទ្រព្យសម្បត្តិហ្នឹងមកធ្វើការដើម្បីរំដោះប្រទេសជាតិបានខ្ញុំមិនជឿថាបើសិនគាត់អត់មានសិទ្ធិទេគាត់មិនប្រថុយទៅយកអានឹងមកទេបានស្គាល់ថាវាត្រឹមត្រូវស្របច្បាប់ទាំងអស់ពួកយើងធ្វើការរងថ្ងៃទៅមិនមែនយកលុយកាន់វ៉ាលីយកទៅសូកគេយកទៅឲ្យគេទៅធ្វើការយើងទេពិធានាគារតាមធានាគារអន្តរជាតិវាមានច្បាប់ទម្លាប់របស់គេវាមានស្អីគ្រប់បែបយ៉ាងដូច្នេះអ្វីដែលគាត់ធ្វើនេះគឺត្រឹមត្រូវតាមច្បាប់គ្រប់បែបយ៉ាងទាំងអស់អញ្ចឹងបានលោកមិញចក្រភពខ្ញុំចាប់ពាក្យបានថាយើងធ្វើរំដោះគឺថាធ្វើបដិវត្តនេះគឺបដិវត្តទៅតាមផ្លូវច្បាប់បានបើបាតុវត្តទៅខុសច្បាប់ទេបាទខ្ញុំមានប្រព័ន្ធហ្នឹងទេយូថែមបន្តិចទៀតមិនដល់ខ្ញុំឃើញបាទអរគុណលោកសុភិសម្រាប់ខ្ញុំសូមបាទខ្ញុំសូមអញ្ជើញលោកស្រីអឹមឈីណាវិញម្ដងសូមអរគុណសូមអញ្ជើញចាអឹមដឹកទីមួយខ្ញុំសូមជម្រាបដល់ជំនាញសួរដល់លោកប្រធានរបស់យើងអៃដាំឆាត្រីហើយនឹងអឹមលោកអឹម
លោកប្រជាទាំងអស់គ្នាហើយនឹងរៀបចំងថាគ្នាទឹកទី1មកដែលខ្ញុំបានចូលប៉ុន្តែខ្ញុំមានមតិតិចខ្លះអមដើម្បីជួយលើកទឹកចិត្តប្រជាជនយើងហើយខ្មែរដែលកូនខ្មែរទាំងអស់គ្នាដែលនៅអានីសមុទ្រយើងខ្ញុំចង់និយាយជម្រាបថាយើងទាំងអស់គ្នាគឺជាខ្មែររួមប្រទេសជាតិជាមួយគ្នាទាំងអស់គ្នាហើយយើងត្រូវជួយធ្វើឲ្យម៉េចគ្រប់គ្រងគ្នាព្រោះយើងគោលការណ៍របស់យើងហើយគោលដៅរបស់យើងគឺជាដូចគ្នាទេយើងកុំឲ្យធ្វើដូចជំនាន់ជំនាន់ខ្មែរក្រហមឬក៏មុនខ្មែរក្រហមដែលយើងយកប្រធានបတ်ឬក៏យកអញ្ញាសិទ្ធិរបៀបប្រច័ន្ទគោរពពេលដែលយើងហុចដងដើរទៅឲ្យត្រូវហើយរួចទៅយើងហុចអាចុងដៅនោះមកឲ្យគ្នាឯងឬក៏ចាក់គ្នាឯងឬក៏ប្រតិពន្ធខ្លួនឯងយើងលំមនាំគ្នាងើបឡើងទាំងអស់គ្នាដើម្បីមូលមតិគ្នាកុំឲ្យបរហាគ្នាពីព្រោះគោលដៅយើងមានតែមួយឯងខ្ញុំចង់ជម្រាបបងប្អូនយើងទាំងអស់គ្នាអញ្ចឹងជាបញ្ចប់ចាសូមអរគុណកន្លែងនេះសូមទោសបាទខ្ញុំសូមបំពេញបន្ថែមទៅលោកស្រីតាបាទឆ្នាំជីណាឈីណាបងឈីណាបងឈីណាបងពួកខ្ញុំមើលតាមសអង់គ្លេសណាបងកន្លែងនេះណាយើងឧត្តមគុំប្រកាសដឹកនាំដោយឯកឧត្តមប្រធានយើងបាត់ទូលាយណាយើងបានប្រកាសហើយប្រកាសទៀតគ្រប់និន្នាការនយោបាយទាំងអស់យើងរួបរួមគ្នាយើងឲ្យឱកាសចូលរួមគ្នារំដោះប្រទេសជាតិយើងកុំគិតពីរឿងពីមុនមកយើងដឹងហើយម្នាក់សិតតែមានខុសគ្រប់គ្នាប៉ុន្តែពេលនេះយើងមានមធ្យោបាយហើយគាត់ចេញមុខតទល់ស្លាប់រស់ហើយពីដើមមកថាអត់ហ៊ានចេញដោយសារខ្លាចចេះខ្លាចចោះឥឡូវហ្នឹងគាត់ចេញពាំងមិនមែនតែពាំងជាមួយពួកក្បត់ជាតិទៅភ្នំពេញទេជាមួយស្ដេចក្បត់ជាតិទេគឺគាត់ពាំងជាមួយនឹងយួនជាមួយចិនទៀតមិនទាន់មានខ្មែរណាមួយដែលហ៊ានចេញប្រកាសក្តែងក្តែងអញ្ចឹងហើយហើយគាត់និយាយមានសារថាគាត់គង់តែស្លាប់ទៅវិញទេព្រះគង់តែយកទៅវិញទេដូច្នេះមុននឹងស្លាប់ទៅគាត់ចង់សងគុណប្រទេសជាទឹកដីដែលម្ដាយឪពុកគាត់ផ្ដល់កំណើតឲ្យគាត់ឈាមគាត់ដែលគាត់កើតមកនឹងជ្រាក់នៅលើទឹកដីនឹងគឺគាត់ចង់សងគុណនឹងហើយដោយសារគាត់កាន់តំណែងកន្លែងនឹងបើគាត់មិនបានធ្វើជួយទៅប្រទេសខ្មែរស្រោចស្រង់ប្រទេសខ្មែរមកវិញទេបាននេះគេអ្វីដែលគាត់កាន់បានប៉ុណ្ណឹងមេត្តាបិតាគាត់តែឲ្យគាត់បានមានលទ្ធភាពសមត្ថភាពឧបនិស្ស័យមកកាន់នៅកន្លែងនឹងបានវាសោកស្ដាយជាទីបំផុតបើស្លាប់ទៅវិញយកទៅជាមួយនោះណោះអញ្ចឹងបានគាត់ប្រកោប្រកាសទាំងអស់ថាឲ្យកូនខ្មែរបើកឱកាសទាំងអស់គ្នាឲ្យខ្មែរទាំងអស់គ្នាយល់យើងមិនមែនទៅអង្វរទេយើងអត់អង្វរច្បាស់កន្លែងនេះយើងបើកឱកាសឲ្យខ្មែរគ្រប់និន្នាការនយោបាយទាំងអស់ចូលរួមទាំងអស់គ្នាពីព្រោះប្រទេសខ្មែរមិនមែនជាប្រទេសរបស់ក្រុមយើងតែប្រមាណនេះទេប្រមាណ10000ប្រមាណនេះទេប៉ុន្តែជារបស់ខ្មែរទាំងអស់គ្នាត្រូវខ្មែរទទួលខុសត្រូវទាំងអស់គ្នាមានកតបកិច្ចនិងភារកិច្ចការពារទឹកដីយើងទាំងអស់គ្នាមិនមែនរឿងរបស់យើងទេណាមិនមែនយើងដោយសារយើងមានសមត្ថភាពមានលទ្ធភាពពេលវេលាដើម្បីមកបណ្ដោះបណ្ដាលឲ្យកូនខ្មែរចាក់ធួរអារម្មណ៍ឲ្យកូនខ្មែរភ្ញាក់រលឹកបានយើងចូលមកហ្នឹងប៉ុន្តែមិនមែនយើងក្រុមយើងទៅប៉ុណ្ណឹងទេគឺខ្មែរទាំងអស់គ្នាត្រូវទទួលខុសត្រូវបាត់ទឹកបាត់ដីមិនមែនយើងប៉ុណ្ណឹងទេគឺខ្មែរទាំងអស់គ្នាអ្នកឯងកិច្ចរបៀបមិនក៏រួចដែរព្រោះអ្នកឯងខ្មែរកើតនៅលើទឹកដីនេះអ្នកឯងទោះបីទៅនៅអាមេរិកក្តីទៅនៅស្រុកបារាំងក្តីស្រុកណាក្តីក៏អ្នកឯងនៅតែឈាមខ្មែរដែរអ្នកឯងកើតមកលើទឹកដីនេះអ្នកឯងគ្រាន់តែបានចូលជាសញ្ជាតិគេទេប៉ុន្តែឈាមអ្នកឯងនៅតែជាខ្មែរមិនអាចបំភ្លេចថាខ្ញុំមិនមែនខ្មែរបានទេ
ដូច្នេះយើងត្រូវបើសិនជាយើងជាមនុស្សលោកយើងត្រូវតែសងគុណនៅទីកន្លែងមួយដែលយើងឲ្យសូម្បីតែឆ្កែស្មាកូនវាកណាវាកើតមកវាត្រូវចេះការពារកូនវាដែរវាអត់ដល់ណាទៅរំលោភលើទឹកដីវាកន្លែងទឹកដីវាទៅចូលមិនដេញខំលើដូចនេះយើងក្នុងនាមជាងរៀមច្បងយើងត្រូវការពារទឹកដីយើងទុកឲ្យចៅយើងទុកឲ្យកូនយើងតើជាទួតជាលួតយើងមកទាំងថ្ងៃមុខហើយបើយើងទាំងអស់គ្នាមិនព្រមពីដើមមកគាត់ដឹងថាទាំងអស់គ្នាគាត់ទុកឲ្យកាសឲ្យគេវា25ឆ្នាំ30ឆ្នាំ6អាណត្តិហើយទុកឲ្យគេព្រោះគេធ្វើការគេថាគេស្រឡាញ់ជាតិស្នេហាជាតិប៉ុន្តែអ្វីខ្ញុំមិនចង់ចង់និយាយទេខ្ញុំចង់ទុកនិយាយស្អែកទេប៉ុន្តែប្រហែលបន្តិចមកហើយខ្ញុំប្រហែលបន្តិចទៀតចោះបាទបានសេចក្តីថាគាត់បានឱកាសតាំងពីឆ្នាំ2012គាត់បានប្រាប់លោកកឹមសុខាទៀតគាត់ថាឯកឧត្តមកឹមសុខាដើម្បីដោះស្រាយយកប្រទេសជាតិយើងឲ្យបានបោះឆ្នោតឲ្យយកអំណាចនឹងបានទោះតែធ្វើអញ្ចេះចេះមានរីកតទាំងអស់ហើយគាត់ប្រាប់ទៀតថាលុយកាក់អត់បញ្ហាទេគាត់នឹងជួយគាត់នឹងផ្ដល់អនុសាសន៍គ្រប់បែបយ៉ាងប៉ុន្តែកុំអាលឲ្យបញ្ចេញឈ្មោះគាត់ចាំដល់ពេលណានៅសល់3ខែទៀតបោះឆ្នោតសាំឲ្យបញ្ចេញឈ្មោះគាត់ដើម្បីគាត់យកពេលឱកាសនឹងរៀបចំធីមរេសប៉ុននៅខាងក្រៅបើសិនជាបោះឆ្នោតទៅឲ្យឈ្នះហើយវាអត់ឲ្យគេលេងក្រុម300គេលេងគេរៀបចំតាំងផ្លូវទូផ្លូវអីទាំងអស់គ្រប់ប្រទេសក្នុងពិភពលោកទាំងអស់គាត់បានឲ្យអនុសាសន៍អញ្ចឹងហើយក៏ប្រាប់សុំឲ្យជួបរាំងស៊ីទៅទៀតរាំងស៊ីនោះក៏បានធ្វើ proposal មួយថាឯកឧត្តមកឹមសុខាគាត់បានប្រាប់ថារឿងសេដ្ឋកិច្ចក៏អត់ចេះទេលោកកឹមសុខាគាត់សារភាពក្នុងគាត់អញ្ចឹងមានតែឯកឧត្តមសំរាំងស៊ីទេដែលគាត់អាចតែគេអាចដឹងពីជំនាញរឿងសេដ្ឋកិច្ចនេះគាត់ថាបើអញ្ចឹងយើងអាចជួបគ្នា3នាក់នៅកន្លែងណាមួយប៉ុន្តែបើអស់លោកខ្លាចជួបនៅលើដីនេះវាអាចគិលីសូចិញ្ចាំងមានតិចឥឡូវជីកប៉ាល់ហោះរបស់គាត់ក៏មាន private កប៉ាល់ហោះរបស់គាត់មួយប្រជុំគ្នានៅលើកប៉ាល់ហោះទៅដើម្បីកុំឲ្យគិលីសូលីសូតែ3នាក់នៅលើកប៉ាល់ហោះទៀតគាត់បានធ្វើ proposal ឲ្យរហូតដល់ប៉ុណ្ណឹងទៀតបន្ទាប់មកទៀតគាត់ឲ្យគឺថាគេថានេះទៅបេសកជនរបស់គាត់ពិសេសគាត់ឲ្យទៅជួបសមរងស៊ីទៅជួបប្រពន្ធសមរងស៊ីទៅទៀតគេនិយាយថាមនុស្សសាអោសម៉ោយសង្អាសកោចគេអត់ត្រូវការនិយាយជាមួយទេបាទត្រង់កន្លែងហ្នឹងហើយរហូតមកដល់ឆ្នាំ2013 2014ហ្នឹងគាត់នៅតែមានចិត្តមានអ្នកជួយទៅទៀតមានរហូតទៅគេឲ្យគាត់បង្កើតរដ្ឋាភិបាលនៅថ្ងៃទី4មករា2014គេសុំឲ្យគាត់បង្កើតរដ្ឋាភិបាលមួយទៅពេលគេកំពុងបាញ់ភើវិញស្រេងគាត់ថាអត់ទេគឺគណៈបក្សសង្គ្រោះជាតិគេកំពុងតែខ្លាំងហើយយើងត្រូវជួយរុញគ្នាដើម្បីឲ្យយកអំណាចនឹងឲ្យបានប៉ុន្តែវាផ្ទុយទៅវិញពួកនឹងគេចូលមកថ្ងៃប្រមាណដូចខែកក្កដាគេបែរជាទៅអង្គុយប្រគល់កិច្ចឲ្យគេវិញទៅត្រង់ចំណុចហ្នឹងហើយដែលយើងមើលឃើញថាយុទ្ធសាស្ត្រចាញ់យើងដឹងថាវាទៅអត់រួចទេត្រង់ចំណុចហ្នឹងដែលយើងឲ្យឱកាសគ្រប់បែបយ៉ាងហ្នឹងហើយបានយើងសម្រេចគាត់បានសម្រេចថាបើបដ ாய் តទៅទៀតយួនវាចំណេញពេលវេលាវាលៀបទឹកដីខ្វែហើយគេធ្វើនេះគាត់លោដើម្បីឲ្យយួនចំណេញពេលរៀបចំលៀបទឹកដីខ្វែដូច្នេះហើយបានយើងប្រកាសខ្លួនយើងថាយើងនឹងចេញគឺថាឧត្តមកុមារសាខ្មែរជួយខ្មែរនឹងចុះបញ្ជីនៅថ្ងៃ20មិថុនា2014នៅប្រទេសអង់គ្លេសមួយហើយនឹងក្នុងប្រទេសមហាអំណាចផ្សេងៗទៀតអានឹងគឺយើងបានយើងចេញតទល់អពេលដែលចេញនឹងគាត់មានប្រសាសន៍ថាគាត់នឹងចេញតទល់ស្លាប់រស់គឺថាជាមួយនឹងពួកភ្នំពេញចង់ឲ្យពួកតែកាន់អំណាចសប្តាហ៍ថ្ងៃស្អាតហើយជាពិសេសគាត់តទល់ដកពឹសចិនយួនឲ្យបានពីព្រោះចង់ខ្នងចង់បងឯករបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះគឺមានចង់ខ្នងយួនចិនដូច្នេះគាត់ជឿថាបើយើងអាចលេងជាមួយរបបសប្តាហ៍ថ្ងៃនឹងបានមិនបានគាត់ថាយើងនិយាយបានដោយសារហ៊ុនសែនគាត់មានចង់ខ្នងចិនយួនគាត់មានលុយកាក់គាត់មានទាហានចំណែកឧត្តមក្រុមប្រឹក្សាយើងមានចង្ខ្នងដូចគ្នាគឺក្រុម300យ
យើងមានអង្គការចាត់តាំងហិរញ្ញវត្ថុ UNOITC យើងមានកងកម្លាំងសន្តិសុខ89របស់យើងមានគ្រប់បែបយើងមានលុយមានកាក់ដូច្នេះគូប្រកួតអត់មានណាលេងជាមួយហ៊ុនសែនបានទេតបពីចិនយូរបានមានតែយើងទេដែលយើងអាចលេងបានអាត្រង់ចំណុចហ្នឹងឯងដែលយើងប្រាប់បងប្អូនខ្មែរទេថាអស់លោកលេងមិនបានទេទៅបោះឆ្នោតគេអត់ឲ្យទេបើទៅបោះឆ្នោតជាប់គូគេអត់ឲ្យអំណាចដែរវាមានការបោបោពីទាហានវាការបោបោពីពួកអាយ៉ងយួនចិនគេមិនបដ ாய் ឲ្យអ្នកស្នាជាតិទៅគ្រប់គ្រងទេពីពួកទៅគ្រប់គ្រងមិនបើគេយកបានប៉ុណ្្នឹងគេឲ្យអ្នកឯងទៅដល់ដេញគេចេញពីស្រុកខ្មែរវិញមិនគេឲ្យអ្នកឯងទៅដេញយួនជាង6 7លានអ្នកចេញពីស្រុកខ្មែរមិនកើតដូចនេះគេអត់ឲ្យទេត្រង់ចំណុចទាំងហើយបានយើងគិតថាមធ្យោបាយមានតែមួយគត់ដើម្បីធ្វើការមានតែធ្វើបដិវត្តដោយរបបនឹងចេញរំលាយរដ្ឋធម្មនុញ្ញនឹងចេញបង្កើតជារបបសាធារណរដ្ឋរំលាយកិច្ចសន្យាទាំងអស់ដែលសញ្ញាប្រមាណខុសច្បាប់ទាំងអស់ចោលទាំងអស់យើងរៀបចំសារឡើងវិញយើងជួបនឹងអ្នកដែលមកធ្វើវិនិយោគពិតប្រាកដមែនទែនយើងនឹងនិយាយពីកុងត្រាសារឡើងថ្មីវិញទាំងអស់អាកន្លែងនេះបើបើសិនជាយើងទៅបន្តទៅនៅក្នុងរបបរាជានិយមតទៅទៀតយើងពិបាកនឹងរំលាយកិច្ចសន្យាដែលវាសញ្ញា99ឆ្នាំ100ឆ្នាំ200ឆ្នាំនោះបាទអានឹងយើងនឹងពិបាកនិយាយដូចនេះហើយយើងធ្វើរំលាយទាំងអស់រំលាយរដ្ឋធម្មនុញ្ញគឺច្បាប់ថ្មីលុយថ្មីស្អីថ្មីទាំងអស់អ្នកឯងចង់រស់ស៊ីស្រុកខ្មែរត្រូវមកអង្គុយជជែកជាមួយយើងលក្ខខណ្ឌរបស់យើងមិនមែនលក្ខខណ្ឌរបស់អ្នកឯងរស់ស៊ីទេយើងជាប្រជានគរបាទអានេះគឺខ្ញុំចង់ជំរាបថាយើងបើកទូលាយយើងពៀមនៀវយូរហើយយើងចង់ឲ្យបានរួមរងគ្នាយើងចង់ឲ្យបានសាមគ្គីគ្នាប៉ុន្តែខ្មែរយើងនិយាយទៅដូចលោកបងមកហឺមមានប្រសាសន៍ថាប្រកាប់មុខហើយទៅហើយលែងវិលមុខមកកើតតែចង់ខុសចង់ត្រូវមានអត់ដឹងអីចាទៅបាទហ៊ាននិយាយអញ្ចឹងបណ្ដាលមកពីទាំងអស់គ្នាដឹងដែរថាយួនចូលពេញស្រុកចិនចូលពេញស្រុកហ៊ុនសែនប្រកាសពេញមាត់ខ្លួនឯងថាខ្លួនជាអាយ៉ងអ្នកធ្វើនយោបាយ20 30ឆ្នាំទៅប្រឆាំងតែជាមួយអាយ៉ងទៅជាអាយ៉ងនឹងមួយអាលុំទៅគេមិនដាក់អាយ៉ង2 3មកទៀតទេអាយ៉ងគេស្រួលធ្វើដែរខ្ញុំចង់និយាយអ្នកដើរតាមគណៈបញ្ញយោបាយតើគេមានយល់អាហ្នឹងទេត្រង់កន្លែងហ្នឹងលោកលោកបាទបាទកន្លែងគំរំលោកហ៊ុនសែនអញ្ចឹងគេមកដាក់មកមួយហ៊ុនស្មើហ៊ុនលៀនមួយមកត្រឹមត្រូវបាទត្រឹមត្រូវឯងកន្លែងហ្នឹងបាទខ្ញុំមិនគណនាទៅត្រឹកទៅអញ្ចឹងបានខ្ញុំយកពាក្យហ្នឹងមកនិយាយថាវាមានវាចប់មិនដឹងជាបញ្ជូលលោកព្រះសច្ចាមកគាត់ឯងថាដល់ចិនចូលពេញស្រុកឲ្យយួនចូលពេញស្រុកកំពុងសោមទៅលែងបានហើយអលៃក្លាក់ក្លាយនេះមួយបងសំទោសលោកបងខ្ញុំបន្ថែមប្រធានសំខាន់ជាទីបំផុតសួរថាគណៈបពប្រឆាំងគណៈបាណាផ្សេងដល់ទៅទៀតហ៊ានដែលនិយាយថាយួនមាន7លាននាក់ហើយចិនជិត1លាននាក់ទេសួរទាំងអស់ថាមានដែលគណៈបាណាមហិនិយាយទេមានទេដូចតែស៊ីមានតែដាច់ខាតបាទយើងហ៊ាននិយាយយើងហ៊ានប្រកាសក្តាំងក្តាំងយើងអត់ដូរយើងអត់ដូរគឺថា position របស់យើងទេយើងនៅប្រកាសជានិច្ចជាកាលយួនយ៉ាងតិច7លាននាក់ចិន7លាននាក់មិនបានយើងហ៊ានសំអាងជាទីបំផុតខ្ញុំសង្ឃឹមជំរាបកន្លែងនេះដែរឲ្យដឹងឆ្នាំ1970ខ្មែរមានមិនដល់7លាននាក់ទេសង្គ្រាមសម័យសាធារណរដ្ឋស្លាប់ប្រមាណនេះសង្គ្រាមពេលខ្មែរក្រហមចូលមក3ឆ្នាំ8ខែវាអស់ជាង3លាននាក់សង្គ្រាមចលនាតស៊ូនៅព្រំដែនអស់ប្រមាណនេះសង្គ្រាមចូលមកដល់ក្នុង79ក5អស់ប្រមាណនេះបើគេគិតទៅឆ្នាំ1979ខ្មែរទូទាត់ទាំងស្លាប់ទាំងរស់អីគ្រប់បែបយ៉ាងទៅមានសល់តែ5លានអ្នកយ៉ាងច្រើនបំផុតឆ្នាំ1979ទាំងចាស់ទាំងក្មេងសួរថាដើម្បីនឹងរកចម្រើនមនុស្ស
មកដល់ថ្ងៃនេះដើម្បីឲ្យដឹងថាមានប្រមាណពិតប្រាកដគឺមាន formula របស់គេពិភពលោកអនុវត្តមិនមែនខ្ញុំទេណាមិនមែន formula របស់ខ្ញុំទេ World Bank ក្តីអ្នកណាក្តីក៏គេធ្វើដូចគ្នាទៅទាំងអស់គេមានមេគុណរបស់គេមេគុណគេមាន1យកតែគុណ 1.1 ឬ 1.4.5 ប៉ុន្តែយើងយកមកធ្យមយក1គុណ 1.3 យកមកគុណចុះរហូតមកដល់ឆ្នាំ2015-16ខ្មែរមានតែ8លានទៅ8លានកន្លះទេ8លានទៅ8លានកន្លះហ្នឹងគឺទាំងកូនក្មេងទាំង baby ទាំងអស់អត់មាន5 10លានអ្នក6 10លានអ្នកទេសូមឲ្យអ្នកដែលថាអ្នកថាយើងនិយាយមិនពិតយកទៅចេញតួលេខធ្វើម៉េចឲ្យចេញប៉ុណ្្នឹងឲ្យយើងបើបញ្យល់យើងឲ្យយើងជឿយើងជឿប៉ុន្តែយើងអត់ជឿมันអាចធ្វើទៅកើតបានសេចក្តីថាគេបញ្ចូលមកនឹងប្រែ7លាន8លានអ្នករួចទៅហើយមិនបានខ្ញុំនិយាយអានេះយើងរបៀបកណនីរកចំនួនមនុស្សកណ្ដាគេរកចំនួននេះគេគិតមនុស្សស្លាប់ចាស់ទៅស្លាប់ហើយអានេះកើតមកបោកចុះបោកឡើងទៅគេចេញទី formula របស់គេមួយយកមកគុណនឹងអានឹងគឺមានគុណរបស់គេទី1ទី2ឆ្នាំ2005លោកប៊ីនត្រាដែលគាត់ជាពីដើមប្រធាននៃគណៈកម្មាធិការដេញពួកបរទេសចង់អស់បាទពេលដែលយើងបានឯករាជ្យឆ្នាំ1954នេះគេបង្កើតគណៈកម្មការមួយដែលមានជនជាតិដែលមានប្រទេសប៉ូឡូញមានប្រទេសកាណាដាមានប្រទេសឥណ្ឌាគេឲ្យលោកប៊ីនត្រានឹងគាត់ជា chairman នៅក្នុងនឹងឆ្នាំ2005គាត់បានប្រកាសប្រាប់ស៊ីអនុគាត់បានចុះកសែតភ្នំពេញប៉ុស្តិ៍ទៀតថាជួននៅស្រុកខ្មែរនឹងមាន4លានកន្លះទៅហើយឆ្នាំ2005មាន4លានកន្លះទៅហើយ2005ឥឡូវ2019 4 10ឆ្នាំមកក្រោយទៀតអង្គការនោះរបងព្រំដែនគេអត់ទាន់បើកចំហខ្លាំងឲ្យយួនចេញចូលទេមិនដូចឥឡូវដូចពីបន្ទាប់ពី2005មកទេណា2005មកទៅគឺថាបន្ទាប់ពីនេះមកបើកចំហរហូតបាទទី1ទី2អ្នកជំនាញខ្មែរនៅស្រុកបារាំងលោកសៀនប៉ៃសែនិងលោកឌីការ៉េតគឺថាគណៈកម្មការព្រំដែននៅប្រទេសបារាំងគាត់បានគិតថានៅឆ្នាំ2015-2016ខ្មែរជួនជនបរទេសនៅស្រុកខ្មែរមានជាង6លាននាក់ហើយគឺជាទីប្រឹក្សារបស់គណៈបកសង្គ្រោះជាតិទៀតបានសេចក្តីថាបើគេគិតគូមែនតើទៅមកដល់ថ្ងៃនេះម៉ោងនេះគឺខ្មែរមានត្រឹម8លាននាក់ជាងតិចតួចទេហើយនៅឆ្នាំ2017បញ្ជីចុះឈ្មោះបោះឆ្នោតដែលមានសិទ្ធិបោះឆ្នោតគេថាខ្មែរមានជាង8លាននាក់ទៅបោះឆ្នោតបានសេចក្តីថាបើវាគិតថាមានខ្មែរជាង8លាននាក់ទៅបោះឆ្នោតបានសេចក្តីខ្មែរពិតប្រកបមាន8លាននាក់នឹងទាំង baby ផងមានសិទ្ធិទៅបោះឆ្នោតគឺវាខុសទាំងអស់យើងហ៊ាននិយាយយើងហ៊ានប្រកាសក្រៃប៉ុន្តែគណៈបកផ្សេងផ្សេងទៀតមិនដែរហ៊ាននិយាយទេពីព្រោះមិនបាននេះអានេះជាចំណុចក្តៅជាទីបំផុតគេអាចបង្ខំមកថាបរិហាគេមើលបបប្រដិទ្ធរឿងអត់ត្រឹមត្រូវគេចាប់ដាក់គុកអស់ទៀតប៉ុន្តែយើងយើងហ៊ាននិយាយបរទេសអ្នកដែលធ្វើការឲ្យឧត្តមគុនប្រសាគណៈមេធាវីក៏គេឃើញដូចយើងអញ្ចឹងត្រង់ចំណុចហ្នឹងហើយដែលយើងនិយាយថាយើងសប្បាយចិត្តណាស់ហើយមានខ្មែរចង់មកចូលរួមយើងសប្បាយចិត្តទីប៉ុន្តែមិនមែនចូលរួមមកដើម្បីបន្តបង្អាក់យើងមកប៉ែងជើងយើងកុំឲ្យទៅមុខទេណាបើលោកជើងចូលមកក្នុងនៃក្នុងគណិតជួយរុញនីវៀនឹងជួយរុញក្បាលអាធិភ្លើងឲ្យលឿនយើងសប្បាយចិត្តជាទីបំផុតពួកខ្មែរដូចគ្នាគេជាម្ចាស់ទឹកម្ចាស់ដីដូចគ្នាមិនផ្ទៃខ្មែរមិនបោះយើងមិនបោះហ៊ុនសែនមិនបោះសៀហមនីបោះខ្លួនឯងតាមពិតបើមិនអត់បោះសៀហមនីមិនបោះគាត់មិនពួកគាត់មិនជឿខ្មែរ
កូនកាត់យួនយើងកូនជាយើងខ្មែរទឹកដីរបស់យើងមិនមែនបោះនេះណាមួយប៉ុនទៅសៀមនេះមនុស្សអត់មែនទឹកដីរបស់គាត់ទេព្រោះមិនមែនគាត់មិនជាតិខ្មែរអាកន្លែងនឹងមួយដែរអញ្ចឹងបានយើងនិយាយថាជើងតែងតែអំពាវនាវជាពិសេសលោកសាំសុនណោះពេលណាម្ដងម្ដងចូលគាត់អំពាវនាវសូមឲ្យខ្មែររួបរួមគ្នាសូមឲ្យខ្មែរចូលរួមគ្នាសូមឲ្យខ្មែរគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែអ្វីដែលយើងសូមអំពាវនាវគេចោទថាយើងបោកប្រាស់គេគេជេរយើងវិញរហូតដល់ខ្លះជេរដល់មរាយដល់ម្ដាយឯដល់ប្រធានដល់មរាយដល់គ្នាយើងទៅទៀតហើយសួរថាអ្នកឯងដែលជេរមរាយគេនឹងខ្លួនឯងអាចតាំងខ្លួនទៅជាអ្នកដឹកនាំគ្រប់គ្រងដឹកនាំប្រទេសកើតទេថ្ងៃក្រោយនឹងបើអត់តែមានសិលធម៌គុណធម៌ផងហ្នឹងបាទខ្ញុំសូមចប់តែប៉ុណ្ណេះលោកសុភ័ណ្ឌបើអញ្ចឹងវាកាត់ទៅវែងទៅវែងទៅបាទសូមអរគុណអត់ទេលោកសុរពេជ្រអរគុណណាស់ខ្ញុំសូមជម្រាបសួរទៅអ្នកស្រីមនីសិង្ហវិញម្ដងសូមអរគុណសូមអញ្ជើញបងបងសុភ័ណ្ឌហើយក៏សូមអរគុណទៅដល់ពីមឆ្លងវិកមិនទីកោព្រមទាំងបងស្រីដែលបានអញ្ជើញមកចូលរួមក្នុងថ្ងៃនេះចា៎ហើយសង្ឃឹមថារៀមច្បងបានអធិប្បាយបកស្រាយយ៉ាងក្បោះក្បាយនៅចំណុចសំខាន់របស់ទឹកដីខ្មែរកម្ពុជាក្រោមចាសសូមទូសំឡេងខ្ញុំស្អរបន្តិចដូច្នេះចម្លើយក្នុងថ្ងៃនេះមូលហេតុបានជាសៀនុអត់ព្រមប្តឹងអើពើពីទឹកដីកម្ពុជាក្រោមដោយសារគាត់ក៏ជាជនក្បត់ជាតិនៅក្នុងចំណោមនឹងដែរទី2គឺទៅដល់បងប្អូនរួមជាតិនៅក្នុងកម្មជាក្រោមភ្នាក់លើកឡើងចូលរួមសាមគ្គីទាំងអស់គ្នាដឹងហើយថាទោះបីបងប្អូនទៅស្រែកយំឲ្យគេជួយទឹកភ្នែកហូរដល់លិចស្រុកទៀតក៏គេមិនអើពើដែរពីព្រោះអត់មានអ្វីអត្តប្រយោជន៍ទៅលើគេមានតែឧត្តមក្រុងប្រឹក្សាខ្មែរជួយខ្មែរម្ដងជាតិទេដែលអាចមានសមត្ថភាពលទ្ធភាពពីព្រោះយើងមានអំណាចលុយកាលណាយើងមានអំណាចលុយទើបយើងអាចដាក់ពាក្យមិនដឹងបានទី2យើងមានអំណាចឆ្អឹងខ្នងគឺក្រុមសមោក្រុម300នៅពីក្រោយយើងមានអំណាចតំណាក់តំណងទូតមានន័យថាយើងសហការជាមួយគេជុំវិញគេជួយយើងទី3យើងមានអំណាចយោធាដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនដែលកំពុងទស្សនាតាមដានភ្នាក់រលឹកឡើងក្រោកឈរឡើងសាមគ្គីគ្នារឿងជាតិខ្មែរបញ្ហាជាតិខ្មែរគឺជាបញ្ហារបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដូច្នេះក្រោកឈរហើយសាមគ្គីនឹងខ្ញុំសូមអរគុណទៅដល់បងប្អូនរួមជាតិដែលកំពុងទស្សនាតែងតែតាមដានរាល់សកម្មភាពរបស់ដំក្រុមប្រសាខ្មែរជួយខ្មែរម្ដងជាតិនិងសម្លេងថ្នាលមនុស្សក្របពុទ្ធកូនអ្នកស្រីខ្មែរហើយក៏សូមអរគុណហើយជម្រាបលាលោកប្រធានសូមឲ្យលោកប្រធានមានសុខភាពល្អអាយុយឺនយូរដើម្បីជាសេចក្តីទីពឹងទៅដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាហើយយើងខ្ញុំទាំងអស់គ្នាក៏សង្ឃឹមថាសូមឲ្យទួលនីតិថែរក្សាជាតិសាសនានិងប្រជាពលរដ្ឋជាពិសេសបាវចនារបស់ដំក្រុមប្រឹក្សាថ្មីជួយខ្មែរម្ដងជាតិគឺសច្ចធម៌ព្រមជាធម៌និងយុត្តិធម៌ស្ថិតនៅក្នុងបេះដូងកូនខ្មែរគ្រប់រូបហើយយើងខ្ញុំទាំងអស់គ្នាសូមខន្តីអភ័យទោសតែបើមានការខុសឆ្គងក្នុងប្រការណាមួយដែលអចេតនាយើងខ្ញុំព្រមទាំងក្រុមការងារនិងវិលត្រប់មកជួបអស់លោកស្រីអ្នកខាងញ៉ាំដល់ទៀតនៅសប្តាហ៍ក្រោយពេលវេលានៅម៉ោងដដែលគឺរាល់ថ្ងៃសុក្រវេលាម៉ោង7ល្ងាច
ត្រូវនឹងថ្ងៃសៅរ៍ម៉ោង7ម៉ោង9ព្រឹកនៅស្រុកខ្មែរយើងចាយើងខ្ញុំទាំងអស់គ្នាក្រុមការងាររបស់ដុំក្រុមប្រសាខ្មែរជួយខ្មែរម្ដងជាតិក៏សូមអរគុណហើយសូមជម្រាបលាទាំងអស់គ្នាដែរចាអរគុណបាទជម្រាបលាបាទ